សួស្តីអ្នកទាំងអស់គ្នានេះគឺជាភាគទី31នៃរឿង Solo Farming in the Tower មុននឹងចូលមកសេរីរបស់យើងអេមីនក៏សូមអរគុណទៅដល់អ្នកដែលបានឧបត្ថម្ភអេមីនក៏ដូចជាបានប៉ាវកាហ្វេអេមីនផងដែរនេះគឺជាផ្នែកធំមួយដែលជំរុញឲ្យអេមីនចេញរឿងលឿនតោះឥឡូវយើងចូលមកកាន់សេរីយើងទាំងអស់គ្នាផ្ដើមដំបូងនៃសេរីរឿងមកយើងក៏បានឃើញគុំជាច្រើនកំពុងតែក្រេបលំអងផ្កាពេញប៉ោះជេរីហើយសិជនរបស់យើងក៏បានកំពុងតែចូលនៅទីនោះផងដែរគេបាននិយាយថាផ្កាពេញប៉ោះជេរីឥឡូវច្រើនជាងមុនខុសពីធម្មតាដូច្នេះនេះច្បាស់ជាការប្រមូលផលដែលកើនឡើង 50% ប្រចាំពោះឃ្យូទី7ដែលយើងនឹងប្រជុំមកកំពុងតែមកហើយឃុងនឹងម្ដាយរបស់គេគឺកំពុងតែរៀបចំខ្លួនសម្រាប់ប្រចាំពោះឃ្យូទៅបានថ្ងៃនេះពួកគេមិនមកលាងខ្ញុំត្រូវតែធ្វើការហើយរៀបចំខ្លួនឲ្យលឿនផងដែរកំពុងតែនិយាយសិជនក៏បានលើសំឡេងចែកចាយពេញនឹងមងរួចគេក៏បានងាកទៅមើលដែលគេបានឃើញធីអូគឺកំពុងតែលេងជាមួយនឹងក្មេងៗទុនសាយដែលទើបនឹងកើតយើងឃើញថាធីអូគឺកំពុងតែរត់តាមក្មេងៗហើយគេស្រែកថាក្មេងៗកំរត់ធីអូក៏ឥឡូវនេះពិតជារវល់មែនទែនហើយតែជាពូរបស់គេដេញចាប់ផងកំឲ្យហូបរបស់ផ្ទះផ្ដាសផងការពាររត់ចូលភ្លើងផងនិយាយទៅធីអូឥឡូវរវល់ខ្លាំងណាស់ហើយយើងមើលទៅធីអូគាត់ពិតជាស្រឡាញ់ក្មេងៗទុនសាយនោះមែនទែនគាត់ចាប់ទុនសាយមកជិតគាត់ហើយគាត់និយាយថាគ្រប់យ៉ាងគឺគ្រោះថ្នាក់ខ្លាំងមែនទែននៅក្បែរពូបានហើយក្រោយពីសិជនឃើញបែបនេះគេក៏បានសើចហើយនិយាយថាខ្ញុំមិននឹកស្មានសោះថាធីអូគាត់មានជំនាញក្នុងការធ្វើអាណាព្យាបាលគេខ្លាំងមែនទែនទូនីតិរបស់លោកពូធីអូពិតជាលយណាស់ឈ្មោះអ្នកលោកធីអូធីអូក៏បាននិយាយទៅកាន់សិស្សជនវិញថាខ្ញុំអស់កម្លាំងខ្លាំងណាស់ដូចជាអេតមានអញ្ចឹងបន្ទាប់ពីបានចាញ់3ភីហើយគឺមានអារម្មណ៍ថាអស់កម្លាំងខ្លាំងមែនទែនហើយក៏ខ្សាននិយាយឡើងចង់ចាញ់ផងដែរធីអូក៏បាននិយាយថាគាត់រីករាយនឹងធ្វើវាពីព្រោះតែគាត់ជាពូរបស់គេពេលនោះទន្សាយពីអ្នកប្រដៅប្រពន្ធក៏បានឲ្យបេដៃទៅធីអូក៏ដូចជាសិស្សជនផងដែរសិស្សជនក៏បាននិយាយទៅប្រាប់ធីអូថាឆាប់ត្រឡប់មកវិញមុនពេលហាពេលល្ងាចណាធីអូក៏បានដើរចាក់ចេញហើយនិយាយថាឥឡូវនេះក្មេងៗតោងឲ្យជាប់ណាយើងនឹងធ្វើដំណើរសងព្រៃនៅលើកនេះហើយសេចក្តីរបស់យើងក៏បានកាត់មកក្នុងឡាងដដែលយើងបានឃើញសម្បុកឃុំដូចជាវាមានដល់ស្គឹមស្កៃនិងបានឃើញកម្មករឃុំជាច្រើនគឺកំពុងតែធ្វើការហើយទ្វារផ្ទះរបស់ទុនសាយក៏ចាប់ផ្ដើមបិទបណ្ដាបណ្ដាដោយគេដូចកំពុងតែត្រៀមនឹងរឿងអ្វីម្យ៉ាងបើយើងក្រឡេកមើលទៅកាន់សិជនយើងឯនេះវិញគាត់ក៏បានរៀបចំខ្លួនរបស់គាត់រួចរាល់ផងដែរហើយសិជនក៏បានក្រឡេកមើលទៅកាន់ធីអូហើយសួរគេថាធីអូតើឯងកំពុងតែធ្វើអីហ្នឹងធីអូក៏បាននិយាយថាខ្ញុំគឺកំពុងតែចូលទៅក្នុងបង្វេចរបស់ខ្ញុំដើម្បីការពារខ្លួនពីពន្លឺប្រច័នពណ៌ខៀវបង្វេចរបស់ខ្ញុំគឺមានលក្ខណៈអាចបិទបាំងធម្មពលពន្លឺប្រច័នពណ៌ខៀវបានមួយនេះគឺជាតង់ធំធម្មតាប៉ុន្តែឈ្មោះផ្សេងទៀតគេប្រើដុំដែលធំដូចជាទៀនអញ្ចឹងសិស្សជនក៏បាននិយាយថាបង្វេចនោះគឺមានលក្ខណៈពិសេសច្រើនជាងអ្វីដែលខ្ញុំបានគិតទៅទៀតឈ្មោះនៃលោកធីអូអញ្ចឹងអ្នកយកវាទៅជាមួយអ្នកផងពេលនោះសិស្សជនក៏បានដកដង្កូវនាងចេញមកឲ្យទៅធីអូធីអូក៏បានសួរថាតើនេះគឺជាស្អីគេសិស្សជនក៏ប្រាប់ទៅធីអូថានេះគឺជាដង្កូវនាងម្ចាស់ស្ត្រីឃុំបានដឹងបែបនេះធីអូពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងហើយបាននិយាយថាខ្ញុំទទួលយកវាខ្ញុំនឹងរក្សាវាឲ្យមានសុវត្ថិភាពបំផុតនៅក្នុងរោងរបស់ខ្ញុំសិស្សជនក៏បាននិយាយទៅកាន់ធីអូថាខ្ញុំទុកចិត្តអ្នកនៅក្នុងការថែទាំវាតោះយើងធីអូពលឺព្រះច័ន្ទពោះខៀវគឺចាប់ផ្ដើមហើយបន្ទាប់ពីសិស្សជនបាននិយាយរួចពលឺព្រះច័ន្ទពោះខៀវក៏បានបាត់បង់ផ្ទៃមេឃសិស្សជនគេក៏បានសម្លឹងទៅមាត់ល្អាងហើយនិយាយថាឃុំហើយនឹងម្ដាយរបស់គេតើពួកគេកំពុងតែធ្វើអីហើយលើនេះតើពួកគេសុខសប្បាយឬអត់សិស្សជនបាននិយាយបែបនេះរួចហើយរំញ័រនៃផ្ទៃដីក៏ដូចជាធម្មពលនៃពលឺព្រះច័ន្ទពោះខៀវក៏ចាប់ផ្ដើមដំណើរការសិស្សជនយកកាសបត្រជាក៏ដូចជាញ៉ាំផ្លែពេញប៉ោះជារីបណ្ដាហើយគេក៏បាននិយាយថានេះគឺជាស្អីគេវាជាលើកទី1របស់ខ្ញុំហើយដែលបានលើសម្លេងរំខានខ្លាំងបែបនេះតើវាគឺជាសត្វចម្លែកផ្សេងទៀតដែលបានចូលមកទឹកដីរបស់ម្ដាយឃុំក្នុងករណីនេះខ្ញុំត្រូវតែញ៉ាំផ្លែពេញប៉ោះជារីនិងប្រើកាសត្រជាហើយសម្លេងដ៏ខ្លាំងនិងរញ្ជួយដីនៅលើល្អាងគឺធ្វើឲ្យសិស្សជនពិបាកទ្រាំខ្លាំងមែនទែនឬសម្លេងមួយផ្លែក៏បានបាត់ទៅវិញវាហាក់បីដូចជាមានអ្វីជាច្រើនបានរត់កាត់នៅមាត់ល្អាងអញ្ចឹងសិស្សជនក៏បាននិយាយថាសម្លេងនោះវាទៅបាត់ហើយតើនេះគឺជាសម្លេងស្អីគេបើស្ដាប់មើលទៅដូចជាសម្លេងគោយប់អញ្ចឹងតើមានសត្វគោនៅជាន់ទី99អូអ្នកទាំងអស់គ្នាសង្ស័យថាពួកបិសាចគោនិងបិសាចសេះដែលបានរត់កាត់មកអញ្ចឹងបន្ទ
្ទាប់ពីនេះធម្មពលពន្លឺព្រះច័ន្ទពណ៌ខៀវក៏បានចេះទៅលើផ្លែពេញពណ៌ cherry បន្ទាប់ពីសិស្សជនបានឃើញធម្មពលពន្លឺព្រះច័ន្ទពណ៌ខៀវបានចេះទៅលើផ្លែពេញពណ៌ cherry យ៉ាងច្រើនគាត់ក៏មានការភ្ញាក់ផ្អើលជាខ្លាំងនឹងបាននិយាយថាតើពន្លឺធម្មពលព្រះច័ន្ទពណ៌ខៀវឥឡូវគឺវាខ្លាំងជាងមុនតើវាបានប៉ះជាមួយនឹងផ្លែពេញពណ៌ cherry ប៉ុន្មានទៅវាមិនត្រឹមតែប៉ះទៅលើផ្លែពេញពណ៌ cherry ប៉ុណ្ណោះទេធម្មពលពន្លឺព្រះច័ន្ទពណ៌ខៀវថែមទាំងប៉ះទៅលើពោតផងដែរសិស្សជនក៏បានឃើញបែបនេះគឺគាត់អស់សប្បាយជាខ្លាំងតែនេះពីព្រោះថាដីចំការទទួលបានផលពីជំនាញច្រូតកាត់ល្អឬដំណាំដែលត្រូវជាមួយនឹងធម្មពលពន្លឺព្រះច័ន្ទពណ៌ខៀវក៏ប្រមូលផលល្អផងដែរក្រោយពីសិស្សជនបាននិយាយរួចសាច់រឿងរបស់យើងក៏បានកាត់មកក្រោយពីពន្លឺព្រះច័ន្ទពណ៌ខៀវបានរសាត់បាត់ទៅហើយក៏យើងបានឃើញវត្តមានរបស់ TO មុនគេដែលបានចេញពីមាត់ឡាងមកបន្ទាប់មកសិស្សជនកំពុងតែធ្វើការចេញពីឡាងពេលនោះ TO ក៏បាននិយាយទៅកាន់សិស្សជនថាគ្មាននរណាម្នាក់នៅទីនេះទេវាមិនមែនជាគំនិតល្អនោះទេនៅក្នុងការចេញមកមុនបន្ទាប់ពីឃុំនឹងម្ដាយរបស់គេមិនទាន់មកនៅខាងក្រៅអាចនឹងមានគ្រោះថ្នាក់សិស្សជនក៏បាននិយាយទៅកាន់ TO វិញថានៅពេលដែលធម្មពលពន្លឺព្រះច័ន្ទពណ៌ខៀវបានបង្ហាញខ្លួនមុននោះមានសត្វចម្លែកជាច្រើនបានរត់ជុំវិញឡាងខ្ញុំត្រូវតែពិនិត្យមើលទៅលើដីចម្ការតើមានបញ្ហាអីឬក៏អត់កុំបារម្ភអីខ្ញុំនឹងប្រញាប់ទៅមើលហើយត្រឡប់មកកាន់ឡាងវិញលើនេះពីព្រោះខ្ញុំត្រូវតែប្រមូលផលដំណាំដែលត្រូវជាមួយនឹងធម្មពលពន្លឺព្រះច័ន្ទពណ៌ខៀវថ្មីៗនេះ TO ក៏បានរត់ទៅតាមសិស្សជនហើយនិយាយថាខ្ញុំសូមទៅជាមួយនឹងលោកប្រធានផងព្រោះខ្ញុំអស់កម្លាំងណាស់ហើយប្លង់របស់យើងក៏បានបង្ហាញនៅក្រឡុកក៏ដូចជាស្នាមជើងគោជាច្រើនបន្ទាប់ពីបានឃើញបែបនេះសិស្សជនក៏បាននិយាយថាដូចអ្វីដែលខ្ញុំបានគិតអញ្ចឹងពួកគេបានកំទេចចម្ការដែលបានដាំដំឡូងជ្វាលហូតើនេះគឺជាដានជើងអីគេដានជើងនេះគឺធំធំខ្លាំងណាស់ពួកគេច្បាស់ជាមានកម្លាំងខ្លាំងណាស់បើយើងវិនិច្ឆ័យទៅតាមគំនរដីនេះសិស្សជនបានសម្លឹងទៅមើលគំនរដីរួចគេក៏បានឡើងទៅលើកំពូលដីនោះនៅពេលដែលគេបានឡើងទៅដល់កំពូលដីនោះ TO ក៏បាននិយាយថាលោកប្រធានសិស្សជនតើពួកយើងនៅទីនេះយូរទៀតអត់យើងគួរតែត្រឡប់ទៅវិញឥឡូវនេះសិស្សជនក៏បានឆ្លើយតបវិញថាចាំតិចមើលខ្ញុំមានអ្វីត្រូវពិនិត្យមើលបន្តិចពេលនោះសិស្សជនក៏បានកាយដីរួចប្រមូលដីមួយក្តាប់មកមើលគេពិតជាសប្បាយចិត្តជាខ្លាំងដោយបាននិយាយថាភាពល្អិតនៃដីនេះគឺខុសពីដីស្ងួតធម្មតាវាមិនប្រេះវាទន់មានសំណើមនិងមានតុល្យភាពត្រឹមត្រូវពោពេញទៅដោយសារធាតុចិញ្ចឹមខ្ញុំគិតថាដីប្រភេទនេះគឺវានៅក្រោមដីជ្រៅយើងអាចបង្កើតដីវាលឲ្យคล้ายទៅជាដំណាំសម្បូរបែបបើសិនជាយើងអាចយកដីទាំងមូលនេះចុះទៅក្រោមហើយលាយជាមួយនឹងដីធម្មតាបានវាប្រកបជាល្អណាស់ប៉ុន្តែយើងមិនមានឧបករណ៍ធ្វើកសិកម្មដូចជាចនឌៀឬក៏គុយបតាឡើយការជីកដីនេះវាដូចជាជ្រៅពេកហើយសម្រាប់ប្រើតែចបទន្សាយសិស្សជនគឺកំពុងតែប្រយុទ្ធបារម្ភអំពីដីល្អដែលមិនអាចធ្វើវាឲ្យរៀបស្មើបានពីព្រោះតែវាខ្ពស់ពេកណាមួយគេគឺគ្មានគ្រឿងចាក់សម្រាប់ធ្វើវានោះឡើយពេលនោះ System ក៏បានលោកមកប្រាប់សិស្សជនអ្នកគ្រប់គ្រងនិពន្ធបានសួរថាតើសិស្សជនកំពុងតែធ្វើអីគេនៅទីនេះហាមពលពន្លឺប្រច័នពណ៌ខៀវទៅនឹងបាត់ទៅពិតមែនប៉ុន្តែសត្វចម្លែកវាមិនទាន់ទៅណាឆ្ងាយពីទីនោះឡើយដូច្នេះអ្នកគ្រប់គ្រងនិពន្ធបានប្រមានអ្នកថាវានៅតែមានគ្រោះថ្នាក់និងតម្រូវឲ្យអ្នកត្រឡប់ទៅក្នុងឡាងវិញឥឡូវនេះសិស្សជនក៏បានឆ្លើយតបទៅអ្នកគ្រប់គ្រងនិពន្ធវិញថាតើហើយខ្ញុំកំពុងតែទៅហើយនេះប៉ុន្តែអ្នកគ្រប់គ្រងនិពន្ធអើខ្ញុំចង់មានន័យថាអេឡែនតើអ្នកសុខសប្បាយទេយប់មិញនេះសិស្សជនឥឡូវថ្លើមធំណាស់ហើយហៅឈ្មោះអ្នកគ្រប់គ្រងនិពន្ធអេឡែនពេញមាត់ហ្មងហ្នឹងអ្នកគ្រប់គ្រងនិពន្ធក៏បានឆ្លើយវិញថាខ្ញុំគឺសុខសប្បាយធម្មតាទេខ្ញុំមិនត្រូវការឲ្យអ្នកបារម្ភពីខ្ញុំឡើយអ៊ីអ្នកគ្រប់គ្រងនិពន្ធនេះគេខំបារម្ភឲ្យធ្វើឯងខ្មើតទៀតអ្នកគ្រប់គ្រងនិពន្ធក៏បានប្រាប់ទៅសិស្សជនទៀតថាខ្ញុំបញ្ជាឲ្យអ្នករក្សាសុខភាពរបស់ខ្លួនឯងជាមុនសិនក្នុងនាមជាអ្នកចំការសិស្សជនក៏បាននិយាយទៅអ្នកគ្រប់គ្រងនិពន្ធវិញថាថ្ងៃនេះអ្នកដូចជាបារម្ភពីខ្ញុំខុសពីធម្មតាអើមែនហើយដំណាំដែលត្រូវជាមួយនឹងធម្មពលពន្លឺព្រះច័ន្ទពណ៌ខៀវមានរបស់ជាច្រើនសម្រាប់ថ្ងៃនេះសូមចាំមើលណាអេឡែនអ្នកបានធ្វើការយ៉ាងលំបាកហើយឆ្មាអ្នកលោកធីអូធីអូក៏បានឆ្លើយតបទៅស៊ីជុនវិញថាអញ្ចឹងខ្ញុំទៅកេងបន្ថែមទៀតហើយពេលនោះស៊ីជុនក៏បានធ្វើប្រមូលផលផ្លែពោតដែលត្រូវជាមួយនឹងធម្មពលពន្លឺព្រះច័ន្ទពណ៌ខៀវហើយគេក៏បានប្រាប់យើងថាស៊ីជុនបានប្រមូលផលពោតនៅភាពធន់ដែលត្រូវជាមួយនឹងធម្មពលពន្លឺព្រះច័ន្ទពណ៌ខៀវ experience របស់គេក៏បានកើនឡើងផងដែរហើយជំនាញប្រមូលផលដែលមាន level 4បានកើនឡើងបន្តិចមុខងារផ្សេងទៀតនៃជំនាញដែលមាន level 1ត្រូវបានកើនឡើងផងដែរហើយជំនាញប្រមូលផលដែលមាន level 4ត្រូវបានកើនឡើង 5% បន្ថែមពីនេះទៀតពិសេសគឺទទួលប
ាន100 experience សឺជុនបានបកពោតនោះទាំងសប្បាយរីករាយទទួលបានទាំង experience ទទួលបានទាំងអត្ថប្រយោជន៍នៃពោតនិងទទួលបានភាពឆ្ងាញ់របស់ពោតផងដែររឿងអីដែលសឺជុនមិនសប្បាយចិត្តនោះបន្តិចក្រោយមក system ក៏បានប្រាប់អត្ថប្រយោជន៍នៃពោតដែលយើងបានដឹងពោតនោះគឺមានឈ្មោះថាពោតនៃភាពធន់ដែលត្រូវជាមួយនឹងធម្មពលពន្លឺប្រចាំពណ៌ខៀវពោតនេះគឺបានដុះឡើងនៅក្នុងប៉មវាមានជីវជាតិនិងរសជាតិឆ្ងាញ់ម្យ៉ាងវិញទៀតវាមានរសជាតិឆ្ងាញ់ជាងមុនដោយសារតែវាត្រូវជាមួយនឹងធម្មពលពន្លឺប្រចាំពណ៌ខៀវនៅពេលដែលយើងបានញ៉ាំវានឹងបង្កើនភាពធន់របស់យើង 0.1 ជារៀងរហូតអ្នកដែលបានដាំដុះគឺមានឈ្មោះថាផាកស៊ីជុនសម្រាប់ការរក្សាទុកគឺមានរយៈពេល60ថ្ងៃហើយមានចំណាត់ថ្នាក់ D-rank ស៊ីជុនបន្ទាប់ពីបានមើលនៃផលប្រយោជន៍របស់ពោតហើយគេក៏បាននិយាយថាក៏ព្រោះតែវាជាប្រភេទដំណាំថ្នាក់ D ការកើនឡើងស្ទើរគឺ2ដងច្រើនជាងដំណាំប្រភេទថ្នាក់ E ល្អវាសំខាន់ណាស់ឥឡូវនេះវារត់តាសំខាន់ទៀតសម្រាប់អារម្មណ៍របស់ខ្ញុំវាដូចជានំបំពង់ដែលមានរសជាតិពោតអញ្ចឹងស៊ីជុនកំពុងតែញ៉ាំពោតយ៉ាងឆ្ងាញ់ពិសាហៀរទឹកមកក៏ខ្លែកខ្លាក់ពេញណាពេញណីនេះអ្នកគ្រប់គ្រងនៃប៉មក៏បានសួរទៅគេថាស៊ីជុនតើអ្នកបានបំភ្លេចពាក្យសន្យាហើយមែនស៊ីជុនក៏បានជួទឹកមាត់របស់គេចេញហើយនិយាយថាពិតមែនហើយខ្ញុំមិនភ្លេចនោះទេរួចគេក៏ចាប់ផ្ដើមទៅប្រមូលផលផ្លែពេញប៉ោឈេរីដែលត្រូវជាមួយនឹងធម្មពលមិនលឺប្រចាំប៉ោខៀវបន្ទាប់ពីប្រមូលផលបានហើយស៊ីជុនក៏បានរៀបដាក់ចានហើយនិយាយទៅកាន់អ្នកគ្រប់គ្រងនៃប៉មថានេះគឺជាការប្រមូលផលដំណាំដែលត្រូវជាមួយនឹងធម្មពលមិនលឺប្រចាំប៉ោខៀវល្អបំផុតនៅទីនេះអ្នកគ្រប់គ្រងនៃប៉មសូមយកវាទៅវាមានចំនួន5បន្ទាប់មកអ្នកគ្រប់គ្រងនៃប៉មក៏បានអរគុណទៅស៊ីជុនហើយនាងក៏បន្តនិយាយថាខ្ញុំនឹងសងអ្នកនៅពេលក្រោយសឺជុនក៏បាននិយាយទៅកាន់អ្នកគ្រប់គ្រងនៃប៉មវិញពិតមែនឬខ្ញុំនឹងរងចាំរង្វាន់នោះពេលនោះសឺជុនក៏បានលួចគិតថាប្រហែលជាត្រូវរងចាំច្រើនជាង300ឆ្នាំហើយមកទៅយើងងាកមកមើលអ្នកគ្រប់គ្រងនៃប៉មនៅពេលដែលគាត់ទទួលបានផ្លែពេញប៉ោះជេរីគាត់ក៏បាននិយាយឡើងថាផ្លែពេញប៉ោះជេរីដែលត្រូវជាមួយនឹងធម្មពលពន្លឺប្រចាំប៉ោះខៀវខ្ញុំទទួលបានវា5ផ្លែពេញប៉ោះជេរីធម្មតាបានជួយទៅដល់បេះដូងរបស់ខ្ញុំអញ្ចឹងផ្លែពេញប៉ោះជេរីដែលត្រូវជាមួយនឹងធម្មពលពន្លឺប្រចាំប៉ោះខៀវខ្ញុំជឿថាវាប្រកបជាល្អជាងផ្លែពេញប៉ោះជេរីធម្មតាមិនខាននិយាយរួចហើយមីអូនក៏បានបោះចូលទៅក្នុងមាត់ទាំង5បាត់ទៅនៅពេលដែលនាងទទួលទានរួចនាងក៏ស្រែកឡើងថាវាពិតជាឆ្ងាញ់ខ្លាំងណាស់ដោយកាយវិការខ្ជិលខ្ជួតជាខ្លាំងបន្ទាប់ពីសម្រួលអារម្មណ៍រំភើបរបស់ខ្លួនឯងមកវិញអ្នកគ្រូគល់នៃប៉មក៏បាននិយាយថាអត់ទេភាពឆ្ងាញ់មិនមែនជារឿងសំខាន់នោះទេឥឡូវនេះខ្ញុំត្រូវតែផ្ដោតសំខាន់ទៅលើមាណារបស់ខ្ញុំពេលនោះគេក៏បានបង្ហាញយើងអ្នកគ្រូគល់នៃប៉មហាក់បីដូចជាកំពុងតែធ្លាក់ទឹកដល់ជ្រៅមួយហើយរាងកាយរបស់នាងគឺបញ្ចេញពន្លឺចែងចាំងមានន័យថាបេះដូងនាងរបស់នាងគឺកំពុងតែស្រូបយកមាណាពេលនោះនាងក៏ពិតជាសប្បាយចិត្តជាខ្លាំងប៉ុន្តែបន្តិចក្រោយមកយើងក៏បានឃើញថាអ្នកគ្រូគល់នៃប៉មហាក់បីដូចជាកំពុងតែឈឺចាប់បន្ទាប់មកនាងក៏បានដួលចុះទៅក្រោមហើយបេះដូងនាងរបស់នាងក៏បានបញ្ចេញពន្លឺដែលយើងមិនដឹងថាអ្នកគ្រូគល់នៃប៉មកំពុងតែមានរឿងអ្វីកើតឡើងនោះឡើយប៉ុន្តែយើងឃើញថាគាត់ពិតជាពិបាកទ្រាំនឹងការឈឺចាប់មួយនេះខ្លាំងមែនទែនសាច់រឿងពីទី31របស់យើងក៏ត្រូវបានបញ្ចប់កុំឲ្យខាតពេលវេលាយូរយើងចូលមកកាន់សាច់រឿងពីទី32របស់យើងទាំងអស់គ្នានៅក្នុងភាគនេះយើងក៏បានឃើញសឺជុនគឺកំពុងតែបកពោតដែលត្រូវជាមួយនឹងធម្មពលពន្លឺប្រចាំពណ៌ខៀវបន្ទាប់ពីសឺជុនបានបកហើយគេក៏បានយកពោតនោះទៅស្ងោរយើងមើលទៅការស្ងោរពោតរបស់សឺជុនគឺពិតជាទំនោរខ្លាំងមែនទែនឃើញហើយឃ្លានពេលនោះសឺជុនគឺគាត់អង្គុយមើលទៅពោតដែលកំពុងស្ងោរហើយនិយាយថាពិតជាល្អខ្លាំងណាស់នេះគឺជាពេលវេលាដែលយើងត្រូវសម្ពោធឆ្នាំថ្មីដែលធីអូគាត់បានទិញមកកាលពីថ្ងៃមុនយើងនឹងយកសម្បកពោតមកក្រាលពីក្រំពោតវាដូចជាការចំហុយរីឯស្លឹកពោតវិញខ្ញុំនឹងហាលវាឲ្យស្ងួតសម្រាប់ធ្វើតែវាគឺជាភេសជ្ជៈមួយទៀតដែលខ្ញុំអាចផឹកបានហើយសឺជុនក៏បានឃើញហ្វូងទន្សាយរួចនិយាយហេឡូទៅកាន់ពួកគេហើយក៏បានសួរទៅទន្សាយជាឪពុកឯណាទៅក្មេងៗពួកគេគឺកំពុងតែនៅគេងជាមួយនឹងម្ដាយគេសូមមើលមុខនេះនេះគឺជាផ្លែពេញប៉ោះជេរីដែលត្រូវជាមួយនឹងធម្មពលពន្លឺប្រចាំពណ៌ខៀវហើយយើងក៏ទទួលបានពោតដែលត្រូវជាមួយនឹងធម្មពលពន្លឺប្រចាំផងដែរឥឡូវនេះវារៀបនឹងឆ្អិនហើយយើងនឹងញ៉ាំវាទាំងអស់គ្នាហើយទន្សាយជាឪពុកក៏បានចង្អុលទៅផ្លែពេញប៉ោះជេរីហើយនឹងធ្វើសញ្ញាដាក់សឺជុនពេលនោះសឺជុនក៏បាននិយាយថាញ៉ាំតែផ្លែពេញប៉ោះជេរីគឺគ្រប់គ្រាន់ហើយមែនទេអ្នកចង់ឲ្យខ្ញុំញ៉ាំពោតដែលត្រូវជាមួយនឹងធម្មពលពន្លឺប្រចាំពណ៌ខៀវតែម្នាក់ឯងអ្នកពិតជាអស្ចារ្យណាស់ទន្សាយជាឪពុកខ
្ញុំនឹងដឹងគុណអ្នកជារៀងរហូត"សុជុនពិតជាមានការសប្បាយចិត្តជាមួយនឹងភាពកតញ្ញូរបស់ទុនសាយជាឪពុកប៉ុន្តែបើយើងមើលទៅទុនសាយជាកូនទុនសាយខ្មៅក៏ដូចជាទុនសាយកំមាពេធ្វើមុខហាក់បីដូចជាចង់យកមិនចឹងដោយសារមិនគួរណារបស់ដែលឆ្ងាញ់បែបនេះឲ្យសុជុនញ៉ាំម្នាក់ឯងនោះទេសុជុនក៏បានងាកទៅនិយាយជាមួយគេទាំងពីរប៉ុន្តែនៅតែខ្ញុំមិនអាចញ៉ាំវាតែម្នាក់ឯងនោះទេដូច្នេះយើងត្រូវតែទៅញ៉ាំអាហារពេលព្រឹកសិនរួចទៅប្រមូលផលពោតហើយយើងនឹងមានអាហារពេលល្ងាចញ៉ាំជុំគ្នាទុនសាយកំមាគ្រាន់តែលើពីថាញ៉ាំញ៉ាំរហូតបែបនេះធ្វើឲ្យទឹកមាត់របស់គេស្រក់ហូរតក់តក់តែម្ដងឡង់របស់យើងក៏បានកាត់មកចំការផ្លែពេញប៉ោះចេរីដែលសម្បូរទៅដោយផ្លែយ៉ាងក្រហមឆ្អិនឆ្អៅរួមទាំងហ្វូងឃ្មុំបានហាកាត់ឆ្វាត់ឆ្វាញផងដែរហើយពោតដែលស៊ីជន់បានស្ងោរមិញមិញនោះវាក៏បានឆ្អិនវាមើលទៅគឺពិតជាទំនោរឆ្ងាញ់មែនទែនអាពូជនឹងនៅក្រៅមានលក់អត់នោះអេតមានឃើញឲ្យឃ្លានហ្មងស៊ីជន់ក៏បានយកពោតដែលស្ងោរឆ្អិនហើយមកផ្លុំរួចគេនិយាយថានេះគឺជាដំណាំដែលមានចំណាត់ថ្នាក់ឌីដែលត្រូវជាមួយនឹងធម្មពលពន្លឺប្រចាំពោខៀវវាគួរតែឆ្ងាញ់ខ្លាំងណាស់ហើយមើលទៅឥឡូវនេះខ្ញុំនឹងរីករាយជាមួយនឹងអាហារមួយនេះពួកគេទាំងអស់គ្នាគឺពិតជារីករាយជាមួយនឹងអាហារដែលត្រូវជាមួយនឹងធម្មពលពន្លឺប្រចាំមែនទែនគ្រប់គ្នាគេខំធម្មតាប៉ុណ្ណោះប៉ុន្តែយើងមើលទៅអាកាជ្រូករបស់យើងវិញគឺដាក់មួយដាច់តែម្ដងអាជ្រូកញ៉ាំអស់ហើយតាំងគួយមើលគេហើយដកដង្ហើមធំឲ្យគ្នាប្រមើមៀតសោះឲ្យពី3ផ្លែទៅអត់យើងឃើញទុនសាជាប្តីបានកាន់ផ្លែពេញប៉ោះចេរីចំនួន2ផ្លែហើយសិជនក៏បានសួរទៅគេថាតើអ្នកកំពុងតែយកផ្លែពេញប៉ោះចេរីនេះទៅចែកឲ្យប្រពន្ធរបស់អ្នកមែនទេទុនសាក៏បានសើចបញ្ជាក់ថាគឺពិតមែនហើយបន្ទាប់មកសិជនក៏ចាប់ផ្ដើមធ្វើការញ៉ាំទៅលើពោតយ៉ាងទំនោងបន្ទាប់ពីសិជនបានដាក់មួយម៉ាត់ហើយគេក៏បាននិយាយថាវ៉ាវវាពិតជាផ្អែមណាស់គ្រាប់វានីមួយៗគឺឆ្ងាញ់ខ្លាំងមែនទែនមួយសន្ទុះក្រោយមកសិជនក៏បានញ៉ាំពោតអរលីងដោយសរតែស្នូគេពិតជាសប្បាយចិត្តជាខ្លាំងរួចបោះស្នូនោះចូលទៅក្នុងភ្លើងចោលបាត់ទៅហើយសិជនក៏បានប្រកាសទៅប្រាប់វងទុនសាយថាឥឡូវនេះយើងនឹងចាប់ផ្ដើមធ្វើការប្រមូលផលពោតសិជនក៏បានដើរទៅចំការពោតរួចចាប់ផ្ដើមប្រមូលផលពោតតែម្ដងដោយរដងអញ្ចឹងដែរនៅពេលដែលគេប្រមូលផលឬក៏ដាំដុះគេតែងតែទទួលបាន experience ជានិច្ចហើយពោតធម្មតាដែលសិជនបានប្រមូលផលនោះគឺមានឈ្មោះថាពោតនៃភាពធន់ពោតនេះគឺបានដាំដុះនៅក្នុងប៉មវាមានជីវជាតិនិងរសជាតិឆ្ងាញ់នៅពេលដែលយើងញ៉ាំវានឹងជួយបញ្ចុះជាតិខ្លាញ់យើងចំនួន20ក្រាមនៅក្នុងខ្លួនរបស់យើងហើយនឹងជួយបង្កើនកម្លាំងនៃរាងកាយ 0.2 សម្រាប់10នាទីហើយ stack របស់វាគឺឡើងដល់10រយៈពេល1ម៉ោងនៅពេលដែលយើងទទួលទានគឺជួយឲ្យយើងកេងលក់ស្រួលបញ្ចុះជាតិខ្លាញ់20ក្រាមរួមទាំងជួយថែរក្សាដល់ស្បែករបស់យើងទៀតផងអ្នកដែលបានដាំដុះគឺមានឈ្មោះថានៅចំការផាកសិជនហើយរយៈពេលនៃការផុតកំណត់គឺមានរយៈពេល60ថ្ងៃហើយចំណាត់ថ្នាក់របស់វាគឺមានចំណាត់ថ្នាក់ D-rank បន្ទាប់ពីសិជនបានមើលពីអត្ថប្រយោជន៍របស់ពោតហើយគេក៏បាននិយាយឡើងថាម៉ាករបស់ខ្ញុំប្រកាសជាចូលចិត្តវាហើយព្រោះគេបាននិយាយថាវាជួយទៅដល់ស្បែករបស់យើងខ្ញុំនឹងផ្ញើវាទៅគ្រូសាស្ត្ររបស់ខ្ញុំនៅពេលខាងមុខទៀតគួរតែផ្ញើដំណាំផ្សេងទៀតផងដែរបន្ទាប់មកយើងក៏បានឃើញកូនខ្លាឃ្មុំជាមួយនឹងម្ដាយរបស់គេបានមកដល់មាត់ល្អាងសិជនក៏បាននិយាយសួស្ដីទៅកាន់ពួកគេរួចសិជនក៏បានតង់សារឡើងមកលើដែលនិយាយជាមួយពួកគេថាតើអ្នកមិនអីទេការពីយប់មិញគុំមនេះនេះតាឃ្មុំអ្នកប្រកាសជាពិបាកហើយអ្នកមិនបានញ៉ាំវានោះទេការពីម្សិលមិញម្ដាយខ្លាឃ្មុំខ្ញុំនឹងឲ្យត្រៃអាងទៅអ្នកផងដែរនៅពេលក្រោយពេលនោះធីអូក៏បានដើរមកហើយនិយាយទៅកាន់សិជនថាលោកប្រធានខ្ញុំត្រូវទៅហើយសិជនក៏បានសួរទៅគេវិញហេតុអ្វីបានជាអ្នកមិនកេងបន្តទៀតធីអូក៏បានឆ្លើយទៅសិជនថាខ្ញុំមិនអាចខាត់ពេលរបស់ខ្ញុំជាឆ្មាណលួតដល់ការកេងបានទេខ្ញុំនឹងទៅធ្វើការខ្ញុំគឺជា professional ក្នុងចំណោមអ្នកជំនួញដែល professional ទាំងអស់បានលើដូចនេះសិជនក៏និយាយទៅកាន់ធីអូនេះគឺពិតជាផ្នែកកំណត់របស់អ្នកលក់មែនសិជននិយាយហើយធីអូក៏បានរត់ទៅតោងជើងរបស់សិជនដល់និយាយថាសូមជួយនាំខ្ញុំទៅកាន់ផ្លូវនៅចំនួនផងពេលនោះកូនខ្លាឃ្មុំក៏បានពំធីអូចេញពីសិជនហើយក៏បានដើរចាក់ចេញពីសិជនសិជនក៏បាននិយាយថាឃុំគាត់និយាយគាត់គឺជាអ្នកជួនឯងទៅសូមសំណាងល្អណាស់ហើយធីអូរបស់យើងគាត់នៅតែស្ដាយអញ្ចឹងគឺស្ដាយជង្គង់នឹងផ្លូវរបស់សិជនតែម្ដងពេលនោះសិជនក៏បាននិយាយថាយើងនឹងចាំតតែឃុំត្រឡប់មកវិញត្រឡប់មកពីនាំធីអូទៅដាក់ផ្លូវអ្នកជំនួញហើយយើងនឹងរៀបចំកំទេចដីទួលនេះក្រោយពីសិជនបាននិយាយរួចហើយឡងរបស់យើងក៏បានកាត់មកកំឡ
ោះសង្ហាប៉ុន្តែមុខអាក្រក់បីសាច់គោហើយយើងក៏បានឃើញដៃមួយកំពុងតែប្រឡែងលេងជាមួយនឹងភួកហើយអេដមីនចេះថាទៅមិនដឹងថាវាប្រឡែងនឹងថាវាធ្វើអីបីសាច់គោក៏បានយកភួកទាំងនោះមកជិតខ្លួនគាត់ដែលយើងមិនទាន់ដឹងថាបីសាច់គោគឺគាត់កំពុងតែធ្វើអ្វីនោះទេពេលនោះកំឡោះសង្ហាមុខអាក្រក់របស់យើងក៏បានស្រែកឡើងថាម៉ូតើទាំងអស់នេះគឺជាស្អីគេវាគ្រាន់តែជាភួកប៉ុណ្ណោះតើឯងកំពុងតែធ្វើអីនៅលើពិភពលោកមួយនេះខ្ញុំប្រាប់ឯងឲ្យទៅយកអាហារមកស៊ីប៉ុន្តែហេតុអ្វីបានជាឯងយកភួកទាំងនេះមកធ្វើអីនីរបស់គេក៏បាននិយាយវិញថាម៉ូចិត្តជាកាប់តែនវាហាក់បីដូចជាយូរមកហើយដែលពួកយើងមិនដែលបានឃើញស្មៅនៅលើទឹកដីរបស់យើងម៉ូសាមពួកគោនឹងហ្មងវានិយាយម៉ូម៉ូរហូតអ្នកអស់គ្នាឯងនឹងនិយាយតាមវាកូនចៅរបស់គេក៏បាននិយាយបន្តទោះបីជាយើងខំជិះអ្វីៗទាំងអស់វាគ្មានអ្វីក្រៅពីភួកឡើយម៉ូកាប់តែនរបស់គេក៏ពិតជាខឹងខ្លាំងមែនតើដោយនៅទីនេះគឺគ្មានអាហារសម្រាប់ឲ្យពួកគេបរិភោគឡើយគេក៏បានអង្គុយចុះដោយនិយាយថាពិតជាចោលមកសៀតមែនហើយអ្វីបានជាមានរឿងនេះកើតឡើងកាលពីមុនកន្លែងនេះគឺជាវាស្មៅបៃតងដែលពោពេញទៅដោយស្មៅដែលមានគុណភាពខ្ពស់បន្ទាប់ពីកំឡោះសង្ហាមកអក្រក់នោះបាននិយាយហើយសាច់រឿងរបស់យើងក៏បានប្រាប់ថាកំឡោះសង្ហាមកអក្រក់នោះគឺជាបិសាចដ៏ខ្លាំងបំផុតនៅក្នុងពមខ្មៅដែលគេការពារតំបន់ច្រកចេញនៅជាន់ទី99គេមានឈ្មោះថា Black Minotaur អ្នកទាំងអស់គ្នាដែលលេង Mobile Legends ប្រកបជាស្គាល់ហេរ៉ូ Minotaur ហើយចង់ប្រាប់អ្នកទាំងអស់គ្នាថាហេរ៉ូនឹងកោឯងអ្នកទាំងអស់គ្នាហើយគេក៏បានប្រាប់យើងទៀតថាបើសិនជាគាត់មិនបានបំពេញធម៌ពលដែលបញ្ចេញដោយសារព្រះច័ន្ទពខៀវនោះទេគាត់នឹងបាត់បង់សាច់ដុំជាមិនខានដូច្នេះបានជាកំឡោះសង្ហាប៉ុន្តែមកអក្រក់របស់យើងបានបញ្ជាឲ្យកូនចៅក្រោមអាវុធរបស់គាត់ដែលរើអេតចៃពេញទឹកដីហើយអ្វីបានត្រូវអេតចៃវិញហើយស៊ីស្មៅដែលត្រូវជាមួយនឹងធម៌ពលពន្លឺពខៀវមីណាថុលគឺជាបិសាចដ៏ធំហើយខ្លាំងបំផុតនៅក្នុងទឹកដីនេះជាលើកដំបូងដូច្នេះស្មៅដែលគេបានស៊ីនោះគឺច្រើនជាងស្មៅដែលដុះនៅទីបញ្ចប់កន្លែងនេះក៏ត្រូវខ្លាចទៅជាដីស្ងួតនៅគ្មានស្មៅដុះឡើយអូសាច់ដុំរបស់មីណាថុលវ័យក្មេងដែលទើបនឹងកើតមើលទៅដូចជាមិនសូវល្អតតែសោះដើម្បីរក្សាកម្លាភាពដ៏ធំសម្បើមក្នុងនាមជាអ្នកចម្បាំងមីណាថុលដ៏អស្ចារ្យនិងមានមោទនភាពពួកយើងត្រូវតែស៊ីស្មៅដែលមានគុណភាពខ្ពស់អ្នកបន្ទាប់ OH3 ឯណា OH3 ហើយវ័យខ្ញុំមិនឃើញ OH3 គេមិនបានចូលរួមទេគេបានទៅតំបន់ផ្សេងដែលមិនទាន់បានត្រឡប់មកវិញមែនទេពេលនោះប្រូ OH3 ក៏បានមកដល់ហើយនិយាយថាសំទោសកាពីតែនដែលខ្ញុំបានមកយឺតនៅពេលដែលប្រច័ណ្ឌពខៀវបានបញ្ចប់ហើយខ្ញុំបានបើកភ្នែករបស់ខ្ញុំទៅឆ្ងាយជ្រុលពេកកាពីតែនរបស់គេក៏បាននិយាយទៅវិញថាមិនអីទេឲ្យតែអ្នកមកវិញដោយសុវត្ថិភាពប៉ុន្តែភ្លាមនោះកាពីតែនរបស់គេហាក់បីដូចជាឃើញអ្វីម្យ៉ាងគាត់ក៏បានដើរទៅជិត OH3 OH3 គឺមានការភ័យជាខ្លាំងនឹងបាននិយាយថាមានរឿងអីមែនទេកាពីតែនកាពីតែនក៏បាននិយាយថា OH3 ស្អីគេនៅលើក្បាលរបស់ឯងតើក្លិនឈ្ងុយនៅលើស្នែងរបស់ឯងគឺជាអ្វីពេលនោះធ្វើឲ្យ OH3 ឆ្ងល់ជាខ្លាំងដោយគេមិនដឹងថាដំឡូងជ្វានោះគឺជាប់នៅលើស្នែងរបស់គេតាំងពីពេលណានោះទេហើយប្លង់របស់យើងក៏បានកាត់មកអ្នកគ្រប់គ្រងនៃប៉មម្នាក់វិញគាត់ក៏បាននិយាយថាអូយក្បាលរបស់ខ្ញុំតើខ្ញុំបានបាត់បង់ស្មារតីមែនទេខ្ញុំគិតថាខ្ញុំឥឡូវនេះមិនអីទេស្អីគេពលលឺនេះហេតុអ្វីបានជាខ្សោយម្លេះហើយអ្នកគ្រប់គ្រងនៃប៉មក៏បានមើលទៅកែវគ្រីស្តាល់របស់គាត់គាត់ក៏បាននិយាយឡើងថានេះមិនមែនជាកែវគ្រីស្តាល់របស់ខ្ញុំទេហេតុអ្វីបានជាវាទូចម្លេះឬមួយក៏ខ្ញុំបានដកកម្ពស់ដោយយើងឃើញថាអ្នកគ្រប់គ្រងនៃប៉មឥឡូវដូចជាធំជាងមុនយើងមិនដឹងនោះទេថាមានរឿងអ្វីកើតឡើងដូច្នេះយើងទាំងអស់គ្នាចាំតែមើលនៅភាពបន្តទៀតក៏ព្រោះថាភាគទី32របស់យើងឥឡូវនេះក៏ត្រូវបានបញ្ចប់នៅត្រឹមនេះហើយចូលមកដល់ភាគទី33នេះយើងក៏បានឃើញអ្នកគ្រប់គ្រងនៃប៉មកំពុងតែមើលទៅកែវគ្រីស្តាល់របស់គាត់អ្នកគ្រប់គ្រងនៃប៉មក៏បាននិយាយថាហេតុអ្វីបានជាខ្ញុំលូតលាស់លឿនបែបនេះតាមមានរឿងកើតឡើងបែបពេញប៉ុចរីដែលត្រូវជាមួយនឹងធម្មពលពន្លឺព្រះច័ន្ទពណ៌ខៀវវាមានធម្មពលវេទមន្តលើពីផ្លែពេញប៉ុចរីធម្មតា10ដងឯណោះហើយខ្ញុំបានញ៉ាំវាចំនួន5ក្នុងពេលតែមួយតើវាបណ្ដាលឲ្យមានប្រតិកម្មដល់បេះដូងរបស់ខ្ញុំហើយនាំមកនូវការផ្លាស់ប្ដូររាងកាយលូតលាស់យ៉ាងឆាប់រហ័សប៉ុន្តែវាគ្រាន់តែជាការបណ្ដោះអាសន្នតែប៉ុណ្ណោះឥឡូវនេះបេះដូងនេះរបស់ខ្ញុំឡើងមានប្រតិកម្មទៀតហើយការព្យាបាលឲ្យវាជារៀងរហូតគឺមិនអាចទៅរួចនោះទ
េនេះក៏បញ្ជាក់ថាបេះដូងលីរបស់ខ្ញុំអាចជាសះស្បើយបើទោះបីវាគ្រាន់បើបន្តិចក៏ដោយហាក់សិជនអ្នកចំការនៅក្នុងប៉មអ្នកគឺពិតជាគួរឲ្យស្រឡាញ់ខ្លាំងណាស់បន្ទាប់ពីអ្នកគ្រប់គ្រងនៃប៉មរបស់យើងបាននិយាយហើយគាត់ក៏បានយកមាត់របស់គាត់បំរុងនឹងថាបកែវគ្រីស្តាល់ប៉ុន្តែនៅពេលដែលគាត់បើកភ្នែកឃើញសិជនកំពុងតែញ៉ាំពោតពេលនោះបណ្ដាលឲ្យគាត់ភ្ញាក់ផ្អើលជាខ្លាំងនិងបាននិយាយថាគំរាបខ្ញុំណាគាត់កំពុងតែញ៉ាំរបស់ឆ្ងាញ់ដោយគ្មានវត្តមានខ្ញុំតើគាត់កំពុងតែញ៉ាំអីគេវាពិតជាទូចខ្លាំងណាស់ខ្ញុំមិនអាចមើលវាឃើញបាននោះទេខ្ញុំគួរតែមានកែវគ្រីស្តាល់ដែលធំជាងនេះដែលតារបស់ខ្ញុំក៏ធ្លាប់ប្រើវានេះគឺវាទូចខ្លាំងណាស់ខ្ញុំមិនអាចចេញទៅក្រៅបានទេបន្ទាប់ពីអ្នកគ្រប់គ្រងនៃប៉មរបស់យើងគាត់បានប្រើរូបរាងកាយរបស់គាត់ទៅជាធំជាងមុនដោយសារតែកែវគ្រីស្តាល់នោះគឺវាទូចខ្លាំងពេកគាត់មិនអាចមើលឃើញសិជនដែលបានញ៉ាំរបស់ឆ្ងាញ់ដែលមិនបានហៅគាត់នោះបានឡើយអញ្ចឹងហើយបានជាគាត់ទៅរកកែវគ្រីស្តាល់របស់លោកតាគាត់ដែលធំជាងមុនប៉ុន្តែជាអកុសលម្ដាយឲ្យគាត់ជាប់ពាក់កណ្ដាលខ្លួននៅទ្វារក្រោយពីបានជាប់ពាក់កណ្ដាលខ្លួនបែបនេះហើយអ្នកគ្រប់គ្រងនៃប៉មគឺមិនអាចទៅណារួចឡើយហើយគាត់ក៏បានស្រែកថាទុកឲ្យខ្ញុំផងទុកឲ្យខ្ញុំផងខ្ញុំកំពុងតែទៅញ៉ាំរបស់ឆ្ងាញ់ផងដែរទុកឲ្យខ្ញុំផងផាក់សិជនយើងក៏បានដឹងស្រាប់ហើយអ្នកគ្រប់គ្រងនៃប៉មរបស់យើងគឺមិនឲ្យបាត់មួយដុំនោះឡើយបើយើងក្រឡេកមើលទៅក្រុមគ្រួសាររបស់សិជននៅលាងឯនេះវិញពួកគេគឺកំពុងតែប្រមូលផលពោតសមិទ្ធផលដែលពួកគេទទួលបាននោះគឺច្រើនគួរសមដែលអាចទទួលយកបានរីឯក្មេងៗគឺគេកំពុងតែរត់លេងបែបក្មេងៗដែលយើងបានឃើញទន្សាយកណ្ដៀវគាត់ជាអ្នកធ្វើចង្កាក់រីឯទន្សាយខ្មៅគឺជាអ្នកដោតអាកម្មរបស់យើងគឺជាអ្នកដឹកជញ្ជូនដើម្បីទុកសម្រាប់ឲ្យគេអាំងមិនអាងអាកម្មពេលអ្នកទាំងអស់គ្នាអាំងពោតទេណាសិជនរបស់យើងមើលទៅពួកគេដោយសប្បាយចិត្តសូម្បីតែអេដមីនក៏សប្បាយចិត្តនិងមានក្តីសុខផងដែរយុទ្ធសាស្ត្ររឿងហ្នឹងគឺជក់ចិត្តហ្មងបើយើងសម័យថាយើងនៅក្នុងទស្សនវិជ្ជាហ្នឹងឲ្យឈោមើលពួកគេមិនដឹងថាអែមប៉ុណ្ណាណាដោយប្រមាប់មើលទៅពោតក៏ដូចជាមើលមុខសុជនហាក់បីដូចជាឃ្លានសុជនក៏បាននិយាយទៅប្រមាប់ថាប្រមាប់នេះគឺជាការចំហុយចុងក្រោយហើយអញ្ចឹងប្រាប់គ្នាយើងឲ្យឈប់ត្រឹមនឹងសិនទៅយើងចាប់ផ្ដើមរៀបចំអាហារពេលល្ងាចទាំងអស់គ្នាពេលនោះសុជនក៏បានបើកឆ្នាំងពោតដែលគេបានចំហុយហើយគេបាននិយាយថាយើងនឹងយកពោតចំហុយនេះចេញវាពិតជាមានក្លិនឈ្ងុយណាស់ពួកវាត្រូវបានចំហុយយ៉ាងល្អឥតខ្ចោះដោយសុជនគាត់កំពុងតែស្រង់ពោតចេញពេលនោះស៊ីស្ទឹមក៏បានលោប្រាប់ថាអ្នកគ្រប់គ្រងនៃប៉មក៏ត្រូវការពោតដែលមានរសជាតិឈ្ងុយឆ្ងាញ់ដែរហើយស៊ីស្ទឹមក៏លោការងារថ្មីមួយសុជនធ្វើដែលការងារនោះគឺអ្នកគ្រប់គ្រងនៃប៉មគឺត្រូវការឲ្យសុជនចែកពោតទៅនាងរង្វាន់នោះគឺជាការដឹងគុណជាខ្លាំងបដិសេធនឹងទទួលបានការខកចិត្តយ៉ាងខ្លាំងដូចជាមានមកអ្នកគ្រប់គ្រងនៃប៉មនេះសុជនក៏បាននិយាយទៅអ្នកគ្រប់គ្រងនៃប៉មវិញថាអេឡែនខ្ញុំនឹងដោះវាទៅឲ្យអ្នកនៅមួយចំនួនប៉ុន្តែសូមអ្នកចាំបន្តិចបានទេពោតអាំងកំពុងតែចិតឆ្អិនផងដែរខ្ញុំនឹងឲ្យវាទៅជាមួយគ្នាហ្មងអ្នកគ្រប់គ្រងនៃប៉មក៏ងក់ក្បាលហើយនិយាយថានាងអាយរងចាំបានមួយសន្ទុះក្រោយមកពោតអាំងក៏បានឆ្អិនសុជនក៏ប្រាប់ឲ្យទុនសាយកមកឲ្យគាត់ហើយគេក៏បានរៀបចំវាយ៉ាងសមសួនមើលទៅគឺពិតជាទំនងខ្លាំងមែនទែនសុជនក៏បានកាន់ពោតផ្សំគ្រឿងមួយហើយនិយាយថាគ្រឿងទេសដែលធីអូបានយកមកនេះគឺជាវត្ថុស័ក្តិសិទ្ធិនៅក្នុងការចម្អិនពោតវាពិតជាគួរឲ្យសោកស្ដាយខ្លាំងមែនទែនដែលខ្ញុំមិនអាចចម្អិនពោតដុតនេះដែលលាបជាមួយនឹងប៊ឺបានប៉ុន្តែប៉ុននេះក៏ខ្ញុំពេញចិត្តដែរយើងនឹងលាបស្ករទៅលើពោតហើយដុតវារហូតប្រែក្លាយទៅជាពណ៌ត្នោតបន្ទាប់មកយើងរោយឈីលើពោតដែលឆ្អិនតើមាននរណាគិតបានដែលយកឈីមកចូលនៅក្នុងពោតបែបនេះហើយជាចុងបញ្ចប់គឺម្សៅមកទេខ្ញុំបានរកវាឃើញនៅពេលដែលខ្ញុំទៅពិនិត្យមើលវង្វេចរបស់ TO បន្ទាប់ពីគាត់ត្រឡប់មកវិញជាមួយនឹងមួអ្នកធ្វើចំការអ្នកទាំងអស់គ្នាអត់មានដឹងថាហ្នឹងគឺជាម្រេចក្រហមឬក៏ម្សៅមកទេនោះទេធម្មតាប្រទេសរបស់គេនិងប្រទេសរបស់យើងវាខុសគ្នាអញ្ចឹងអធិស្ឋានអេដមីនកន្លែងហ្នឹងផងហើយអ្នកដែលបានដឹងក៏មិនប្រាប់ផងសម្រាប់អ្នកដែលមិនទាន់បានដឹងសូមពិចារណាដោយមានការទទួលខុសត្រូវលើខ្លួនឯងអរគុណហើយសុជនក៏បាននិយាយបន្តទៀតថាគិតថាគាត់បានប្រាប់ខ្ញុំអំពីគ្រឿងផ្សំដែលមានតម្លៃមួយនេះគាត់គួរតែត្រូវបានដកសិទ្ធជាមុខតំណែងឈ្មោះអ្នកលួចរបស់គាត់ប៉ុន្តែខ្ញុំនឹងអនុគ្រោះឲ្យគាត់ម្ដងនៅពេលដែលសុជនបានរោយមកទេទៅលើពោតស៊ីស្ទឹមក៏បានប្រាប់ឲ្យយើងដឹងថាពោតដុតបន្ទាប់ពីត្រូវស្កររលាយចូលជាតិហើយប្រោះជាមួយនឹងឈីសនឹងបានរោយជាមួយនឹងម្សៅមកទេពីលើវាមានរសជាតិជក់ចិត្តដែលមិនអាចទប់ចិត្តបាននៅពេលដែលសុជនទទួលបានពោតដែលសមគ្រឿងដោយស្នាដៃរបស់គេក៏និយាយឡើងថារសជាតិផ្អែមជាមួយនឹងរសជាតិហឹរនេះហើយជារសជាតិនៅផ្ទះរបស់ខ្ញុំហើយខ្ញុំអាចញ៉ាំវាបាននៅក្នុងប៉ម
ពិតជាមានប្រយោជន៍ខ្លាំងណាស់ដែលខ្ញុំបានមើលពីការធ្វើម្ហូបជារៀងរាល់ថ្ងៃនៅក្នុង YouTube បន្ទាប់ពីបាននិយាយហើយសិស្សជនក៏បានរៀបចំពោតដុតសម្រាប់អ្នកគ្រប់គ្រងនៃប៉មហើយក៏បាននិយាយថាអេឡែនសូមទទួលយកវាដោយរីករាយ System ក៏បានប្រាប់សិស្សជនថាគេបានបំពេញការងាររួចរាល់ហើយអ្នកគ្រប់គ្រងនៃប៉មក៏បានអរគុណគេជាខ្លាំងសិស្សជនក៏បានសួរទៅទុនសាយចុះអ្នកទាំងអស់គ្នាវិញតើវាឆ្ងាញ់ទេតែបើយើងក្រឡេកមើលទៅទុនសាយពីអ្នកប្តីប្រពន្ធនៅនេះវិញគេកំពុងតែមិនចោះកូនកូនរបស់គេនៅពោតចំហុយឯសិស្សជនរបស់យើងឯនេះវិញគឺកំពុងតែធ្វើការកោះពោតជាមួយនឹងស្លាបព្រាដើម្បីដាក់ចូលទៅក្នុងចានហើយឲ្យទៅកូនកូនទុនសាយដែលទៅនឹងកើតមិនចាំបាច់ឲ្យឪពុកម្តាយរបស់គេពិបាកនៅក្នុងការបេះមួយមួយទៅឲ្យគេទីទេបន្ទាប់ពីបានធ្វើបែបនេះហើយសិស្សជនក៏បាននិយាយថាធ្វើបែបនេះអ្នកទាំងពីរមិនចាំបាច់មិនចុកគេម្ដងមួយនោះទេហើយក្មេងៗគេនឹងអាចញ៉ាំបានដោយខ្លួនឯងសូមអ្នកទៅញ៉ាំអាហាររបស់អ្នកចោះចំណែកឯក្មេងៗទុកឲ្យខ្ញុំជាអ្នកមើលថែឲ្យវាដល់ពេលហើយដែលខ្ញុំត្រូវញ៉ាំវាឥឡូវនេះសិស្សជនរៀបនឹងដាក់ពោតចូលមាត់របស់គេទៅហើយគេក៏បានក្រឡេកទៅឃើញកូនកូនទន្សាយដែលទើបនឹងកើតហើយភ្ញាក់ផ្អើលជាមួយនឹងពួកគេជាខ្លាំងដោយសារតែសិស្សជនមិនដ້ອຍឲ្យពួកគេញ៉ាំដោយខ្លួនឯងដូច្នេះពួកគេមិនចេះញ៉ាំនោះទេគឺគេបានយកពោតមកលាបជុំវិញខ្លួនរបស់ពួកគេហ្មងមើលទៅក៏ពិតជាគួរឲ្យចង់សើចខ្លាំងមែនទែនធម្មតាទេក្មេងៗគឺបែបនេះហើយបន្ទាប់មកសិស្សជនក៏បានបេះពោតនោះចេញពីក្មេងៗទន្សាយហើយលើកគេមកបញ្ចុកម្ដងមួយគឺធ្វើដូចជាឪពុកម្ដាយរបស់គេបានធ្វើពីមុនអញ្ចឹងហើយសាច់រឿងក៏បានកាត់មកនៅពេលដែលសិស្សជនបាននិយាយអំពីកំណត់ហេតុដែលគេជាប់នៅក្នុងប៉មជាដំបូងគេបាននិយាយថាឈ្មោះនៅលូធីអូខ្ញុំពិតជានឹកអ្នកខ្លាំងណាស់ពួកយើងបានប្រមូលផលពោតហើយញ៉ាំវាយ៉ាងរីករាយជាមួយគ្នាជាពិសេសខ្ញុំបានឆ្លៀតយកអាហារខ្លះទៅឲ្យកូនខ្លាឃ្មុំនិងម្ដាយរបស់គេខ្ញុំឆ្ងល់ថាត្រីពីរញ៉ានឹងអត់ចោះពីស្រះសោះណោះហើយស្រះទូចមួយសោះបន្ទាប់ពីសិស្សជនបាននិយាយអំពីកំណត់ហេតុបន្តិចបន្តួចរបស់គេហើយសាច់រឿងរបស់យើងក៏បានកាត់មកអ្នកប្រម៉ាញ់អ្នកប្រម៉ាញ់ម្នាក់ក៏បានយកដៃរបស់គេទៅដំតុកហើយនិយាយថាហើយរវៃបានជាមិនឃើញឈ្មោះចំនួនមកទៀតគាត់ហាក់បីដូចជាចំណាយពេលយូរខុសពីធម្មតាមែនទេហើយគេក៏បានប្រាប់យើងថានេះគឺជាជាន់ទី38នៃជំរំហ្វូនីគៀលបរិមម្នាក់នៅទៅមុខគេក៏បាននិយាយថាតើវាមានរឿងអ្វីដែលកំពុងកើតឡើងហើយអ្នកនឹងទិញផ្លែពេញប៉ោះចារីម្ដងទៀតអ្នកមិនសុំពីមិត្តស្រីរបស់អ្នកដែលអ្នកទិញឲ្យការពីលើកមុននោះហើយបរិមម្នាក់នោះក៏បានឆ្លើយវិញថាតើអ្នកមិនលឺពាក្យចាចាមអារាមទេអ្នកទៅអ្នកមកអ្នកទាំងអស់គ្នាដឹងអំពីនឹងឈ្មោះស្អីបរិមម្នាក់នេះក៏បាននិយាយទៀតថាឥឡូវនេះមានអ្នកមានជាច្រើននៅក្រៅប៉មពួកគេបានទិញផ្លែពេញប៉ោះចារីវេទមន្តនេះក្នុងតម្លៃមួយមហាសែនថ្លៃផ្លែពេញប៉ោះចារីតែមួយផ្លែមានតម្លៃលើស500,000 វ៉ុនទៅទៀត500,000 វ៉ុនបើសិនជាយើងគិតជាលុយខ្មែរ150,000ជាងអ្នកទាំងអស់គ្នាហើយបើគិតជាដុល្លារ300ដុល្លារជាងឯច្រើនខ្លាំងមែនទែនហើយផ្លែពេញប៉ោះចារីមួយផ្លែសោះបរិមម្នាក់នោះបាននិយាយបន្តទៀតថាយើងមិនគួរប្រលែងឱកាសនេះចោលទេមុននឹងពាក្យចាចាមអារាមវាកាន់តែរីករាលដាលហើយមនុស្សកាន់តែច្រើនឡើងមកទិញដល់ទីនេះចំណែកដងសិករបស់យើងវិញនៅពេលដែលលើកូនក្រុមរបស់ខ្លួននិយាយបែបនេះគេបានត្រឹមតែអង្គុយអង្អែចង្ការគើមរបស់គេប៉ុណ្ណោះមីអូនសក់លឿងដែលឃើញតែខ្នងនេះក៏បាននិយាយថាបើបន្តនៅតែបែបនេះទៀតយើងប្រកាសជាអស់ការគ្រប់គងយើងត្រូវតែរៀបការទៅខាងហ្គីលផងដែរដងសិកក៏បាននិយាយទៅមីអូនសក់លឿងដែលមានឈ្មោះថាចាសិកាវិញថាយើងមិនមានជំរើសផ្សេងទៀតនោះទេទុកចំនួនមនុស្សនៅទីនេះខ្លះដើម្បីចូលរួមក្នុងការដេញថ្លៃហើយនៅសល់យើងនឹងទៅប៉មដើម្បីរៀបចំខ្ញុំស្គាល់អ្នកចំនួនដូច្នេះខ្ញុំនឹងនៅទីនេះហើយយើងក៏បានឃើញក្រុមរបស់ដងសិកបែងចែកជា2ដោយមាន4នាក់គេទៅរៀបចំធ្វើការងារផ្សេងនិង3នាក់ទៀតគេនៅចាំកន្លែងដើម្បីធ្វើការដេញថ្លៃផ្លែពេញប៉ោះជេរីដងស៊ីកក៏បាននិយាយទៅកាន់សូហាថាខ្ញុំបានគិតថាចាសិកាប្រកាសជានៅទីនេះប៉ុន្តែខ្ញុំមិនគិតថាសូហាគឺជាអ្នកនៅទីនេះសោះសូហាក៏បានសើចហើយនិយាយទៅកាន់ដងស៊ីកវិញថាចាសិកានិយាយប្រាប់ខ្ញុំថានាងឡើងត្រូវការផ្លែពេញប៉ោះជេរីទៀតហើយព្រោះនាងបានសម្រកទម្ងន់តាមអ្វីដែលនាងត្រូវការរួចហើយក្រោយមកនាងក៏បានប្រកល់ដំណែងរបស់នាងមកខ្ញុំដងស៊ីកក៏បានសួរទៅសូហាបន្តតើសូហានឹងចូលរួមនៅក្នុងការដេញថ្លៃដែរហើយអ្នកបានចាប់អារម្មណ៍នឹងផ្លែពេញប៉ោះជេរីដែរសូហាក៏បានឆ្លើយតបវិញថាអត់ទេខ្ញុំចាប់អារម្មណ៍តែធីអូតែប៉ុណ្ណោះហើយខ្ញុំនឹងផ្ដល់ជួយរੂទៅឲ្យគាត់ដងស៊ីក៏បានសើចហាខ្ញុំយល់ហើយយើងក្រឡេកមកមើលធីអូរបស់យើងឯនេះវិញគឺកំពុងតែដើរនៅតាមផ្លូវដើរបណ្ដាច្រៀងបណ្ដាយ៉ាងសប្បាយរីករាយហើយធីអូរបស់យើងគឺគិតទៅដល់ក្មេងៗជាខ្លាំងដែលគេបាននិយាយថាក្មេងៗប្រកាសជាកំពុងតែរងចាំពូដ៏សែនល្អរបស់គេហើយមើលទៅហើយទីបំផុតខ្ញុំមកដល់ទីនេះហើយកន្លែងដែលធីអូមកដល់នោះគឺជាផ្លូវនៃចំនួនឆ្លងកាត់ដែលន
ៅជាន់ទី60បន្ទាប់ពី TO របស់យើងបានមើលទៅផ្លូវដែលខ្លួនត្រូវឆ្លងកាត់ហើយគេបាននិយាយថាខ្ញុំគិតថាផ្លូវមួយនេះគឺជាផ្លូវដែលធំជាងគេហើយខ្ញុំមានអារម្មណ៍ថាដើមឈើមួយនេះគឺវាឡើងដល់លើមេឃឯណោះបន្ទាប់មក TO ក៏បានដើរចូលទៅទីនោះហើយយើងឃើញអ្នកចំនួនជាច្រើននៅទីនោះពួកគេគឺជាសត្វខុសៗគ្នានិងប្លែកពីគ្នាផងដែរក្រោយមកអ្នកឆែកឯកសារក៏បានសួរទៅ TO សូមប្រាប់នៅចំណាត់ថ្នាក់និងមុខងាររបស់អ្នក TO ក៏បានប្រាប់ថាខ្ញុំគឺជាអ្នកចំនួនថ្មីខ្ញុំត្រូវការឆ្លងកាត់ផ្លូវអ្នកចំនួននេះភ្ជាប់ទៅជាន់ទី38 TO របស់យើងគឺកំពុងតែស្នើឯកសារដើម្បីឆ្លងកាត់ផ្លូវនេះហើយយើងក៏បានឃើញដូចជាមានអ្នកតាមដាន TO អញ្ចឹងហើយប្លង់របស់យើងក៏បានកាត់មកចចកមួយក្រុមដោយចចកមួយគេបាននិយាយថាគឺជាគេហើយម្នាក់ទៀតក៏បាននិយាយថាខ្ញុំក៏គិតអញ្ចឹងដែរគេគឺជាឆ្មាដូចនៅក្នុងរូបនេះហើយប្រូដែលបានកាន់រូបនោះក៏បាននិយាយថាវាគ្មានដូចគ្នាអីបន្តិចសោះរូបខាងក្រៅហើយនៅរូបថតនេះប្លែកស្មិតម្ចាស់យើងនេះតប៉ែដល់ហើយគូរូបគាត់ឡើងអាញ៉ៃមើលមិនយល់សោះគិតអញ្ចឹងដែរអត់ប៉ុន្តែខ្ញុំគិតថាគាត់គួរតែកាន់មួកអ្នកចំការប្រូម្នាក់ទៀតក៏បានឆ្លើយតបវិញថាឈួតគាត់ត្រូវតែដាក់វានៅក្នុងបង្វេចរបស់គាត់ហើយហើយយើងក៏បានដឹងថាចចក២នាក់ដែលកំពុងតែនិយាយគ្នានោះមួយដែលពណ៌ស្រដៀងថ្នោតនោះមានឈ្មោះថា Air Cole ឯមួយទៀតគឺមានឈ្មោះថា Air Key ចំណែកឯកាពីតែនរបស់គេវិញគឺមានឈ្មោះថា Air Car មួយឈ្មោះពួកប្រូនេះបាអានដល់ហើយដោយសារតែពិបាកនៅក្នុងការហៅឈ្មោះរបស់តួអង្គពេក Admin ក៏សូមបដូរឈ្មោះតួអង្គដោយខ្លួនឯងដោយតួអង្គ Air Cole Admin សម្ហៅថាអាថ្នោតចំណែកឯតួអង្គ Air Key Admin សម្ហៅថាអាប្រាក់ពេលនោះអាថ្នោតក៏បានសួរទៅកាពីតែនរបស់គេថាហើយអ្វីបានជាម្ចាស់របស់យើងក៏រមួលអ្នកចំការនេះហើយគេគឺជាអ្នកធម្មតាមួយនៅត្រង់នោះនឹងកាពីតែនរបស់គេដែលមានឈ្មោះថាអែខាបាននិយាយថាវាមិនសំខាន់នោះទេពួកយើងគឺជាគលសម្ព័ន្ធចចកប្រាក់ដែលជាទាហានស៊ីឈ្នួលឥតគិតថ្លៃល្អបំផុតនៅក្នុងប៉មយើងគួរតែធ្វើតាមនៅអ្វីដែលស្នងការបានបញ្ជាសម្រាប់ពេលនេះគឺពួកយើងបន្តតាមដានគេសិនតើអ្នកទាំងអស់គ្នាបានយកលេខសម្គាល់សហគមន៍ស៊ីឈ្នួលរបស់អ្នកទាំងអស់គ្នាមកឬអត់គ្នាគេក៏ឆ្លើយថាបាទយកមកនៅពេលដែលពួកគេកំពុងតែនិយាយគ្នាយើងក៏បានឃើញសឺរ៉ាតកំពុងតែមើលពួកគេពីក្រោយផងដែរហើយគេបានគិតថានេះគឺជាគលសម្ព័ន្ធចចកប្រាក់ហើយបានជាពួកគេដើរតាមពីក្រោយ TO កុំប្រាប់ខ្ញុំណាថាគាត់បែបហ្នឹងថាគាត់កំពុងតែមានបញ្ហាទៅពួកគេតាម Landlord Grade តាមមុខអ្នកចំការនោះសំខាន់ប៉ុណ្ណាសម្រាប់គាត់ទើបបានជាគាត់ជួលក្រុមស៊ីឈ្នួលឲ្យមកតាមបែបនេះខ្ញុំត្រូវតែទៅតាមមើលពួកគេហើយយើងក៏បានឃើញអ្នកចំនួនជាច្រើនបានឆ្លងកាត់ផ្លូវនោះព្រមទាំង TO ផងដែរក៏ដូចជាហ្វុងចចកនិងសឺរ៉ាត់ដែលកំពុងតាមដាន TO យើងមិនដឹងថាមានរឿងអ្វីនឹងកើតឡើងបន្តទៀតនោះទេសាច់រឿងភាគទី33របស់យើងក៏ត្រូវបានបញ្ចប់នៅត្រឹមនេះបាទយើងមកចាប់ផ្ដើមសាច់រឿងរបស់យើងទាំងអស់គ្នាយើងមិនទាន់ដឹងថា TO គាត់បានទៅដល់ណានោះទេប៉ុន្តែសាច់រឿងរបស់យើងក៏បានកាត់មកឡាងស៊ីជុនដែលយើងឃើញទុនសាយកំពុងតែធ្វើការយ៉ាងមមាញឹកនៅខាងក្រៅលាអាងមានទាំងដឹកជញ្ជូនមានទាំងជិចមានទាំងដំយើងឃើញថាខ្លាឃ្មុំនិងម្ដាយរបស់គេកំពុងតែធ្វើការរុញដីស៊ីជុនក៏បាននិយាយថាយើងកំពុងតែរួមគ្នាជួសជុលដីដែលខូចខាតអំឡុងពេលដែលមានប្រចាំពណ៌ខៀវពិតជាអស្ចារ្យខ្លាំងណាស់គំនរដីដែលដូចជាភ្នំឥឡូវនេះត្រូវបានបាត់ភ្លាមៗពិតជាល្អខ្លាំងណាស់ចាប់ផ្ដើមដាំទាំងអស់នេះនៅនឹងដីថ្ងៃនេះហើយអ្វីដែលស៊ីជុនបានដាំនោះគឺជាគ្រាប់សណ្ដែកដីស៊ីជុនក៏បានដាំសណ្ដែកដីបណ្ដាក៏និយាយបណ្ដាថាខ្ញុំនឹងប្រមូលផលពោតទាំងអស់នៅព្រឹកនេះឥឡូវនេះគឺខ្ញុំទទួលបានលេខ6ហើយការបង្កើនភាពរហ័សរហួនគឺវាមានតម្លៃណាស់សម្រាប់ខ្ញុំដើម្បីបង្កើនល្បឿនការងាររបស់ខ្ញុំឲ្យលឿនជាងមុនខ្ញុំអាចដាំសម្ដេចដីនេះបានទាំងអស់ក្នុងរយៈពេលតែប្រហែលម៉ោងប៉ុណ្ណោះជាងនេះទៅទៀតមានការផ្លាស់ប្ដូរបន្តិចបន្តួចនៅក្នុងហាងលោករ៉ោពូចប្លង់របស់យើងក៏បានកាត់មកនៅពេលដែលសិជនបានទិញក្របសម្ដេចដីហើយសិជនក៏បាននិយាយថាក្របសម្ដេចដីគឺជាដំណាំដ៏ល្អដែលអាចស្ដារជីវជាតិដីឡើងវិញបានពួកវាគឺលូតលាស់បានយ៉ាងល្អសូម្បីតែនៅក្នុងបរិស្ថានដ៏អាក្រក់ក៏ដោយឥឡូវនេះយើងនឹងធ្វើការទិញក្របសម្ដេចដីហើយស៊ីស្ទឹមក៏បានប្រាប់យើងថាសិជនបានទិញក្របសម្ដេចដីចំនួន1000ក្របដែលមានតម្លៃ5នៃកាក់ប៉មត្រូវបានកាត់ពីកុងតានីគីរបស់គេហើយបន្ទុកនៃហាងលូតំនិញគឺស៊ីជុនទទួលបាន50ដែលសរុបទាំងអស់គឺ106បន្ទុក100បន្ទុកនៃហាងលោកក្របពួយនឹងត្រូវកាត់ចេញដើម្បីឈានទៅវគ្គបន្តបន្ទាប់ពីបានឃើញបែបនេះស៊ីជុនរៀងភ្ញាក់ផ្អើលបន្តិចដែររួចស៊ីស្ទឹមក៏បានប្រាប់យើងបន្តទៀតថាឋានៈរបស់ស៊ីជុនបានកើនឡើងពីឋានៈថ្មីទៅឋានៈទូទៅនៅចំណាត់ឋានៈទូទៅនេះក្របពួយ4ប្រភេទនឹងត្រូវបានបង្ហាញអ្នកអាចទិញបានក្របពួយជាច្រើនតាមដែលអ្នកចង់បានក្នុងចំនួន5នៃកាក់ប៉ម
មហាងលោករពួយដែលមានលេវែល1បានកើនឡើងអ្នកនឹងអាចប្រើហាងលោករពួយដែលមានលេវែល2ម្ដងទៀតនៅក្នុងរយៈពេល30ថ្ងៃក្រោយបន្ទាប់ពី system បានបង្ហាញហើយក្រពួយក៏បានធ្លាក់មកក្នុងដៃរបស់ស៊ឺជុនពេលនោះស៊ឺជុនសប្បាយចិត្តជាខ្លាំងហើយគេបាននិយាយថាខ្ញុំបានខ្លាចទៅជាមនុស្សទូទៅដែលពីមុនខ្ញុំជាអ្នកថ្មីនៅហាងលោករពួយនេះម្យ៉ាងវិញទៀតចំនួននៃការទិញរបស់ខ្ញុំពីមុនខ្ញុំទិញបានតែ3ឥឡូវខ្ញុំទិញបាន4ខ្ញុំនឹងរងចាំប្រើហាងលោករពួយបន្ទាប់តើខ្ញុំអាចទិញបានក្រពួយប្រមាណប្រភេទខ្ញុំត្រូវការក្រពួយថ្មីនិងច្រើនទៀតបន្ទាប់មកស៊ឺជុនក៏បានយកពោតដែលប្រមូលផលហើយមកដាក់នៅខាងក្រៅប៉មហើយគេបាននិយាយថាដើមពោតដែលប្រមូលផលហើយមិនចេញផ្លែម្ដងទៀតនោះទេគុំរបស់យើងក៏បានជញ្ជូនដើមពោតទៅឲ្យស៊ឺជុនស៊ឺជុនក៏បានអរគុណគេស៊ឺជុនបន្តនិយាយទៀតថាយើងនឹងចាប់ផ្ដើមការពារទាំងអស់ហើយយកមកគ្របលើសណ្ដែកដីដែលទើបនឹងដាំរួចយើងធ្វើបែបនេះគឺដើម្បីការពារពន្លឺព្រះអាទិត្យពេញមួយថ្ងៃហើយខ្ញុំក៏អាចពន្យាពេលស្រោចទឹកបានបន្តិចផងដែរខ្ញុំក៏អាចទំនេរហើយនឹងធ្វើអ្វីផ្សេងបានខ្ញុំបានបញ្ចប់ការបេះក្រពោតហើយដើម្បីទុកដាំនៅថ្ងៃបន្ទាប់ហើយខ្ញុំនឹងត្រាំវានៅក្នុងទឹកចំនួន1ថ្ងៃដើម្បីទុកដាំវានៅថ្ងៃស្អែកស៊ឺជុនបាននិយាយហើយក៏ក្រឡេកមើលទៅកូនទុនសាយគឺកំពុងតែលេងក្រពួយពោតដែលគេទុកដាំនៅថ្ងៃស្អែកហើយគេក៏បានប្រាប់ទៅកូនទុនសាយថាអត់ទេនេះមិនមែនជារបស់ញ៉ាំឡើយអ្នកទាំងអស់គ្នាគឺកំពុងតែធុញមែនទេដោយសារតែពួកយើងទាំងអស់គ្នារវល់នៅខាងក្រៅល្អាងដូច្នេះហើយទើបមិនមានទុនសាយពេញវ័យមកលេងជាមួយពួកឯងប៉ុន្តែខ្ញុំមានកំណត់ល្អមួយក្មេងៗមកនេះខ្ញុំនឹងមានរបស់សบายលេងទៅឲ្យអ្នកទាំងអស់គ្នាហូអ្នកទាំងអស់គ្នាពិតជាគួរឲ្យស្រឡាញ់មែនទែនអ្នកទាំងអស់គ្នាមើលទៅដូចជាសិស្សសាលាមតីអញ្ចឹងឥឡូវយករថចំណិតតូចៗទៅដាក់ក្នុងកាបូបអ្នកទាំងអស់គ្នាហើយយកទៅឲ្យមនុស្សធំដែលគេកំពុងតែធ្វើការយ៉ាងលំបាកនោះអូខេអត់ហូកំដោវាចេញមកនេះមកដើម្បីបំពេញកាតាបខ្ញុំនឹងបំពេញឲ្យអ្នកទាំងអស់គ្នាម្ដងទៀតស៊ឺជុនបានបង្រៀនកូនទុនសាយទាំងអស់នោះឲ្យចេះយកចំណៃទៅឲ្យបងប្អូនរបស់គេដែលកំពុងតែធ្វើការយើងមើលទៅកូនទុនសាយទាំងអស់នោះពួកគេគឺពិតជាឆ្លាតឆ្លាតមិនធម្មតានោះដែរគេដឹងទាំងអស់នៅអ្វីដែលស៊ឺជុនបាននិយាយពេលនោះស៊ឺជុនរបស់យើងក៏បានមើលទៅកូនទុនសាយតូចៗនោះហើយនិយាយថាពេលទីអូមកវិញតើខ្ញុំគួរតែនិយាយអំពីការទិញសម្លៀកបំពាក់គួរឲ្យស្រឡាញ់សម្រាប់កូនកូនទុនសាយអត់ពួកគេនឹងគួរឲ្យស្រឡាញ់ប៉ុន្តែខ្ញុំពិតជាគួរឲ្យស្ដាយណាស់ដែលខ្ញុំមិនអាចថតរូបបានស៊ឺជុននិយាយហើយសាច់រឿងរបស់យើងក៏បានកាត់មកវាលងលវើយនេះវិញហើយយើងក៏បានឃើញបិសាចគោមួយកំពុងតែដើរនៅទីនោះបិសាចគោនោះគឺមានឈ្មោះថា OH3 ដែលគេកំពុងតែរំលឹកថាតើដំឡូងជ្វានោះគឺគេបានវាមកពីណាការចងចាំរបស់ខ្ញុំត្រូវបានបាត់ក៏ព្រោះតែពលឺប្រច័នពណ៌ខៀវប៉ុន្តែខ្ញុំគិតថាវាគួរតែនៅម្ដុំនេះម៉ូចងរាយយោនេះហើយបានជាកាពីតែនមកឲ្យខ្ញុំធ្វើរឿងនេះទៅវិញហើយយើងក៏បានកាត់មកកាពីតែនរបស់គេណែវិញដែលកាពីតែនរបស់គេបានសួរទៅគេថាOH3 តើឯងបានស្មៅដែលមានរឹសនេះមកពីណា OH3 ក៏បានឆ្លើយតបទៅកាន់កាពីតែនរបស់គេវិញថាវាហាក់បីដូចជាកន្លែងមួយនៅជិតតំបន់ព្រំដែនកាពីតែនរបស់គេក៏បាននិយាយវិញថាស្អីគេឯងបានចាក់ចេញពីតំបន់របស់យើងហើយឈប់និយាយម៉ូម៉ូឲ្យអ្នកនរគ្នាហត់ខ្លាំងណាស់ OH3 ក៏បានឆ្លើយតបទៅកាពីតែនរបស់គេវិញថាខ្ញុំមិនដឹងនោះទេដោយសារតែខ្ញុំមិនចាំពីព្រោះតែពន្លឺប្រច័នពណ៌ខៀវដូច្នេះខ្ញុំមិនមានកំណត់អីផ្សេងទេកាពីតែនរបស់គេក៏បាននិយាយថាពិតមែនខ្ញុំមិនដែលឃើញរបស់នេះនៅលើទឹកដីរបស់យើងទេវាពិតជាឈ្ងុយណាស់សាក់ភ្លុកវាតិចមើលកំឡោះសង្ហាមកអក្រក់របស់យើងក៏បានដាក់ដំឡូងជ្វាចូលទៅក្នុងមាត់របស់គេទៅពេលនោះធ្វើឲ្យកូនចៅរបស់គេស្រក់ទឹកមាត់តក់តក់តែម្ដងនៅពេលដែលគេទទួលដឹងនូវរសជាតិរបស់ដំឡូងជ្វាហើយធ្វើឲ្យគេស្រែកម៉ូម៉ូពេញនឹងហ្មងហើយគេក៏បានស្រែកឡើងថាខ្ញុំកាន់តែទំពាវាកាន់តែផ្អែមនិងមានរសជាតិកាន់តែច្រើនហូខ្ញុំមានអារម្មណ៍ថាធម្មពលសាច់ដុំរបស់ខ្ញុំបានឡើងមូលក្តុំតែម្ដងនេះ OH3 ឯងឆាប់ទៅរកកន្លែងដែលឯងបានរកឃើញស្មៅនេះភ្លាមឯងដឹងស្រាប់ហើយពីការប្រឆាំងជាមួយនឹងមានធម៌វាមានគ្រោះថ្នាក់ប៉ុណ្ណាហើយវាគឺជាកិត្តិយសរបស់អ្នកចម្បាំងអញ្ចឹងឯងត្រូវតែទៅភ្លាមនេះជាបញ្ជាខ្ញុំជឿទៅលើឯងបន្ទាប់ពី OH3 បានស្រមៃពីមេរបស់គេបានបញ្ជាមកគេក៏បាននិយាយឡើងថាបើសិនជាខ្ញុំមិនអាចរកឃើញនោះទេកាពីតែននឹងវាខ្ញុំជាមួយនឹងសាច់ដុំដ៏ធំរបស់គាត់ជាមិនខាននេះហើយជាចំណុចព្រំដែនដែលភ្ជាប់ជាមួយនឹងវារហោឋានរបស់យើងក្នុងពេលនេះបើសិនជាខ្ញុំជួបជាមួយនឹងខ្លាក់មុំយ៉ាក់ក្រហមតើខ្ញុំនឹងត្រូវធ្វើយ៉ាងណាខ្ញុំគ្មានទំនុកចិត្តទៅក្នុងការប្រយុទ្ធជាមួយនឹងគេនោះទេពេលនោះ OH3 របស់យើងក៏ស្រង់បានក្លិនអ្វីម្យ៉ាងវាក្រអូបឈ្ងុយប្រៀបដូចជាអាហារហើយគេក៏បានក្រឡេកទៅមើលដោយនៅពីក្រោយថ្មនៃព្រំដែន
ានទឹកដីរបស់ខ្លាឃ្មុំយ៉ាក់ក្រហមនោះគឺជាដើមពោតដែលបានប្រមូលផលហើយរបស់សុជន្តនៅពេលនោះគឺធ្វើឲ្យអូច3ភ្ញាក់ផ្អើលជាខ្លាំងនៅដូចជាអផងដែរហើយគេក៏បាននិយាយថាអូនេះគឺជាស្មៅនៅលើដីពោពេញដោយស្មៅដែលមើលទៅដូចជាទំនោរឆ្ងាញ់ណាស់បន្ទាប់ពីបាននិយាយហើយអូច3ដែលជាកោគ្នារបៀបនេះចាប់ផ្ដើមធ្វើចោលពេលនោះទៅហើយគេក៏បានដើររើសវាញ៉ាំតែម្ដងនិងបានអរគុណទៅអាហារមួយពេលនេះបន្ទាប់ពីញ៉ាំបានបន្តិចគេក៏បានស្រែកឡើងថាវាពិតជាឆ្ងាញ់ខ្លាំងណាស់ប៉ុន្តែតើនេះគឺជាស្មៅប្រភេទអីខ្ញុំមិនដឹងតើសោះប៉ុន្តែវាមិនសំខាន់ទេដរាបណាវាមានរសជាតិឆ្ងាញ់ខ្ញុំនឹងយកវាទៅទាំងអស់កាពីតែននឹងសរសើរខ្ញុំមិនចឹងអីហើយលបងកោអររបៀបរបស់យើងក៏បានសាពោតដែលគេຕົកបាំងថ្ងៃឲ្យសណ្ដែកដីដែលទៅនឹងដាំនោះយកទៅអស់ទៅសាច់រឿងរបស់យើងក៏បានកាត់មកក្នុងព្រៃនៃតំបន់របស់ខ្លាឃ្មុំយ៉ាក្រហមយើងមើលទៅម្ដាយខ្លាឃ្មុំហាក់បីដូចជាដឹងរឿងដែលគេបានចូលទៅទឹកដីរបស់ខ្លួនផងដែរហើយគាត់ពិតជាខឹងអ្នកដែលបានឈ្លានពានជាខ្លាំងហើយសាច់រឿងរបស់យើងក៏បានកាត់មកអ្នកគ្រូគ្រងនៃប៉ងកំពុងតែផឹកទឹកយ៉ាងទំនោរឯនេះវិញផឹកបណ្ដាអង្គុយត្រាំទឹកក្តៅបណ្ដាហើយគាត់បាននិយាយថាល្អខ្លាំងណាស់តាំងពីរាងកាយរបស់ខ្ញុំធំជាងមុនមកឥឡូវនេះខ្ញុំអាចប្រើស្ប៉ារបស់នាងពេញវ័យបានយ៉ាងស្រួលកាលពីមុនវារឿងប្រហែលតិចក៏ព្រោះតែខ្ញុំទូចពេកបន្ទាប់មកស៊ីស្តឹមមួយក៏បានលោតមកជិតអ្នកគ្រប់គ្រងនៃប៉មពេលនោះអ្នកគ្រប់គ្រងនៃប៉មក៏បាននិយាយឡើងថាតើនរណាគេដែលហ៊ានរំខានពេលវេលាអេលែនហ្វៃថេនីដែលជានាងខ្មៅដូចនេះបន្ទាប់ពីបានពិនិត្យមើលក៏ដឹងថាគឺជាខ្លាឃ្មុំយ៉ាក់ក្រហមហើយយើងមិនដឹងថាខ្លាឃ្មុំយ៉ាក់ក្រហមគេនិយាយអីទៅកាន់អ្នកគ្រប់គ្រងនៃប៉មនោះទេហើយនៅពេលនោះគឺធ្វើឲ្យអ្នកគ្រប់គ្រងនៃប៉មភ្ញាក់ផ្អើលជាខ្លាំងបន្ទាប់ពីខ្លាឃ្មុំយ៉ាក់ក្រហមបានប្រាប់នៅអ្វីដែលគេបានដឹងប្លង់របស់យើងក៏បានកាត់មកសួរជន់វិញដែលកំពុងតែដេកហៀទឹកមកក៏ខ្លាក់ពេលនោះអ្នកគ្រប់គ្រងនៃប៉មក៏បានដាស់គេហើយក៏បានប្រាប់ទៅស៊ីជន់ថាខ្លាឃ្មុំយ៉ាក់ក្រហមបានរកឃើញដាននៃសត្វចម្លែកដែលនៅជុំវិញល្អាងពេលដែលបានឮបែបនេះគឺស៊ីជន់ភ្ញាក់ផ្អើលជាខ្លាំងបន្តិចក្រោយមកខ្លាឃ្មុំយ៉ាក់ក្រហមក៏បានមកហៅស៊ីជន់ហើយគេក៏បានចេញពីល្អាងរួចក៏បានទៅមើលកន្លែងដែលគេបានដាំដំណាំដំណាំរបស់គេគឺមិនខ្ទេចនោះឡើយអ្វីដែលខ្ទេចគឺដើមពោតដែលគេបានប្រមូលផលហើយយកមកក្របសម្ដែងដីដែលទៅនឹងដាំដើម្បីការពារពីពន្លឺព្រះអាទិត្យតែប៉ុណ្ណោះស៊ីជន់ឆ្ងល់ថាតើមានរឿងអីកើតឡើងដើមពោតដែលក្របនៅលើដីគឺបាត់ទាំងអស់បន្ទាប់ពីស៊ីជន់បានក្រញាញ់ខួរនឹងរឿងនេះហើយសាច់រឿងរបស់យើងក៏បានកាត់មកធីអូឯនេះវិញគឺពេលនេះធីអូរបស់យើងបានមកដល់ជាន់ទី38ហើយបន្ទាប់ពីបានមកដល់ភ្លាមគេក៏បានហៅមនុស្សភ្លាមដោយគេបាននិយាយថាខ្ញុំធីអូបានត្រឡប់មកវិញហើយធីអូនិយាយចប់ភ្លាមសាច់រឿងរបស់យើងក៏ចប់ភ្លាមដូចគ្នាអញ្ចឹងភាគទី34របស់យើងក៏ត្រូវបានបញ្ចប់នៅត្រឹមនេះតើឥឡូវយើងតមកកាន់ភាគទី35របស់យើងទាំងអស់គ្នាប្លង់ដំបូងយើងឃើញស៊ីជននឹងគ្នារបស់គេកំពុងតែរកមើលថាតើនរណាគេគឺជាអ្នកលួចដើមពោតនោះអស់ស៊ីជនពិនិត្យមើលហើយនិយាយថាដើមពោតត្រូវបានគេលួចអស់យ៉ាងស្ងៀមស្ងាត់កាលពីយប់មិញខ្ញុំដូចជាមិនបានលឺអ្វីសោះហើយម្ដាយរបស់ឃុំក៏បាននិយាយថាដើមពោតនោះប្រហែលជាសត្វដេរិឆានទាំងនោះជាអ្នកលួចស៊ីជនលឺដូចនេះក៏បានគិតថានោះមិនមែនជាបិសាចដែលបានរត់កាត់ល្អាងកាលពីថ្ងៃដែលមានពលឺប្រចាំពោះខៀវទេនេះគឺជាបញ្ហាហើយស៊ីជនបានបន្តនិយាយទៀតថាសំណាងហើយដែលគេយកតែដើមពោតដែលបានដាក់គ្របនៅលើដីមិនបានបំផ្លាញដីខ្ញុំគិតថាយើងអាចយកស្លឹកពេញប៉ោះចរីដែលត្រូវជាមួយនឹងពន្លឺប្រចាំពោះខៀវពីល្អាងហើយមកគ្របលើវាម្ដងម្ដាយឃុំក៏បាននិយាយទៅប្រាប់សឺជនថានាងនឹងបង្កើនការល្បាតចាប់ពីថ្ងៃនេះទៅសឺជនក៏បាននិយាយទៅគេវិញថាខ្ញុំពិតជាអរគុណមែនទែនដែលបានធ្វើអញ្ចឹងប៉ុន្តែសូមកុំធ្វើការលើសពីកម្លាំងរបស់អ្នកអីអ្វីដែលសំខាន់បំផុតគឺមានសុខភាពនិងសុខភាពល្អសូមឲ្យពួកយើងទាំងអស់គ្នាសុខភាពហើយគ្មានអ្នកណាម្នាក់រងគ្រោះប៉ុន្តែយើងត្រូវតែរៀបចំគម្រោងទុកជាមុនម្យ៉ាងវិញទៀតខ្ញុំត្រូវការធម៌ពលកម្លាំងដើម្បីការពារខ្លួនបន្ទាប់ពីបាននិយាយរួចហើយសាច់រឿងរបស់យើងក៏បានកាត់មកមាត់ល្អាងដោយពួកគេទាំងអស់គ្នាគឺកំពុងតែសម្រាកនៅមាត់ល្អាងដើម្បីមើលថាតើមាននរណាឆ្លៀនពានទៀតឬអត់
មិនត្រឹមតែប៉ុណ្ណោះគេថែមទាំងយកដង្កូវនាងមកជាមួយទៀតផងបន្ទាប់ពីហ្វុងទុនសាយបានជួយស៊ូជុនយកសម្ភារៈឡើងមកខាងលើហើយស៊ូជុនក៏បានអរគុណទៅពួកគេហើយពួកគេក៏បានចុះទៅធ្វើការនៅក្នុងឡាងវិញទៅស៊ូជុនក៏បាននិយាយថានេះគឺជាថ្ងៃដែលដង្កូវនាងខ្មុំពឺបានកើតខ្ញុំបានចាក់ចេញពីចំការនៅក្នុងឡាងមកក្រៅឡាងហើយបើយើងទៅតាម system បានបញ្យលថ្ងៃនេះម្ចាស់ស្ត្រីខ្មុំបានកើតខ្ញុំនឹងត្រូវចាំមើលគេកើតក្នុង system គេបានប្រាប់ថាម្ចាស់ស្ត្រីខ្មុំពឺនឹងចាត់ទុកនរណាជាម្ចាស់ដែលគេបានឃើញដំបូងបច្ចុប្បន្ននេះខ្មុំនៅក្នុងឡាងកើតឡើងយ៉ាងឆាប់រហ័សរហូតប្រហែល200ក្បាលឯណោះបើសិនជាមានម្ចាស់ស្ត្រីខ្មុំពឺទី2ដែលកំពុងតែកើតនេះហើយយើងនឹងមានកម្លាំងមួយទៀតនៅក្រៅឡាងនោះខ្ញុំពិតជាគ្រប់គ្រាន់ពីការគម្រាមកំហែងក៏ដូចជាការពារតំបន់នេះតែម្ចាស់ស្ត្រីខ្មុំកំពុងតែកើតឥឡូវនេះការសម្រាប់មួយថ្ងៃជាលើកដំបូងនៅក្នុងពេលនេះគឺធ្វើឲ្យខ្ញុំងងុយគេងណាស់ខ្ញុំនឹងឲ្យផ្កានេះទៅនាងដើម្បីជាការជួបគ្នារបស់ពួកយើងជាលើកដំបូងតែផ្កាមួយណាទៅដែលនាងចូលចិត្តផ្កាពេញពណ៌ឈើរីឬក៏ផ្កាដំឡូងឈឿលស៊ីជុនបាននិយាយទាំងផ្នែករបស់គេបិទមួយចំហៀងបើកមួយចំហៀងគេកំពុងតែងងុយដេកជាខ្លាំងនិយាយមិនទាន់បានជាប់ស្រួលបួផងស៊ីជុនក៏បានកេងលក់បាត់ទៅបន្ទាប់ពីស៊ីជុនកេងលក់ដង្កូវនាងម្ចាស់ស្ត្រីខ្មុំក៏ចាប់ដើមមានចលនាពេលនោះពន្លឺដ៏ចែងចាំងនិងស្រស់ស្អាតបានចេញពីដង្កូវនាងម្ចាស់ស្ត្រីខ្មុំពឹសមួយសន្ទុះក្រោយមកពន្លឺនោះក៏ចាប់ដើមបាត់ទៅវិញប៉ុន្តែយើងឃើញដៃម្ចាស់ស្ត្រីខ្មុំដែលទើបនឹងកើតនោះបានតោងចេញមកហើយយើងក៏បានឃើញម្ចាស់ស្ត្រីខ្មុំពឹសមួយទៀតនោះគឺជាម្ចាស់ស្ត្រីខ្មុំពឹសចំនួនទី2បន្ទាប់ពីនាងបានកើតហើយអ្វីដែលនាងបានឃើញនោះគឺស៊ីជុនអញ្ចឹងមានន័យថាស៊ីជុនគឺជាម្ចាស់របស់នាងបន្ទាប់មកនាងក៏ចាប់ដើមហើរទៅទុំលើទ្រូងរបស់ស៊ីជុននាងក៏បានកត់សង្កល់មុខស៊ីជុនហើយ system បានប្រាប់យើងថាម្ចាស់ស្ត្រីខ្មុំពឺបានចាត់ទុកស៊ីជុនគឺជាម្ចាស់របស់នាងហើយនាងទទួលយកផ្កាដែលនៅលើទ្រូងស៊ីជុនដោយរីករាយពេលនោះម្ចាស់ស្ត្រីខ្មុំចំនួនទី1ក៏បានហៅមករកនាងនិងបានស្វាគមន៍គ្នាទៅវិញទៅមកហើយពួកគេទាំងពីរនាក់ក៏ចាប់ផ្ដើមនិយាយគ្នាដែលយើងមិនដឹងថាពួកគេកំពុងតែនិយាយអ្វីនោះទេបន្ទាប់ពីបាននិយាយត្រូវរើគ្នាហើយពួកគេទាំងពីរក៏បានហៅលេងនៅជុំវិញនោះទៅកំពុងតែហៅលេងជាមួយគ្នាយើងឃើញម្ចាស់ស្ត្រីខ្មុំចំនួនទី2បានសុំម្ចាស់ស្ត្រីខ្មុំចំនួនទី1ទៅរកស៊ីជុនគេក៏បានហៅទៅអបស៊ីជុនបន្តិចរួចក៏បានហៅចាក់ចេញបាត់ទៅពេលនោះហើយដែលធ្វើឲ្យស៊ីជុនភ្ញាក់តែម្ដងស៊ីជុនបានឆ្ងល់ជាខ្លាំងថាមានរឿងអ្វីកំពុងតែកើតឡើងហើយ system នៅនឹងមុខគេក៏បានលោតមក alert គេរហូតដល់គេទទួលបាន level ក៏ដូចជា experience ពីខ្មុំដែលទើបនឹងកើតស៊ីជុនគាត់មិនទាន់ដឹងរឿងអ្វីនោះទេបន្ទាប់ពីគាត់បានក្រោកឡើងហើយគាត់ឆ្ងល់ជាខ្លាំងបាត់ដង្កូវនាងខ្មុំពឹសទៅណាហើយខ្លងរបស់យើងក៏បានកាត់មកកំឡោះសង្ហាប៉ុន្តែមកអក្រក់នេះវិញ OH3 ក៏បានយកស្លឹកពោតដែលគេបានលួចពីស៊ីជុនមកឲ្យកាពីតែនរបស់គេមើលហើយកាពីតែនរបស់គេក៏បានសួរទៅ OH3 ថាអ្វីទាំងអស់នេះត្រូវបានគេបោះបង់ចោលលើដីជាប់នឹងទឹកដីរបស់យើង OH3 ក៏បានឆ្លើយទៅកាពីតែនរបស់គេបាទប៉ុន្មានហើយកាពីតែនកាពីតែនរបស់គេក៏បាននិយាយទៅវិញថាវាមើលទៅខុសពីស្មៅដែលឯងបានយកមកមុននេះប៉ុន្តែស្មៅនេះគឺខ្ញុំមិនដែលបានឃើញវាពីមុនមកទេវាតិចពេកនៅក្នុងការចែករំលែកជាមួយនឹងអ្នកដទៃ OH3 ក៏បាននិយាយទៅកាពីតែនរបស់គេវិញឲ្យខ្ញុំសុំទោសកាពីតែនកាពីតែនរបស់គេក៏បាននិយាយបន្តទៀតថាយើងមិនអាចជួយអ្វីបាននោះទេនីរបស់យើងជាប្រភេទ Minotaur ដែលស៊ីអាហារច្រើនស្លិនរបស់វាគឺពិតជាផ្អែមអញ្ចឹងយើងសាកបន្តិចមើលនិយាយហើយកាពីតែនក៏បានភ្លក់នៅរសជាតិស្លឹកពោតនោះបន្ទាប់ពីបានស្គាល់នៅរសជាតិស្លឹកពោតហើយគឺធ្វើឲ្យកាពីតែនញាក់អើជាខ្លាំងគាត់បាននិយាយថាវាពិតជាឆ្ងាញ់មែនទែនខ្ញុំឥឡូវនេះពោពេញដោយធាមពលអ្នកធ្វើបានហើយ OH3 បើសិនជាយើងមានស្មៅប្រភេទនេះជាច្រើនយើងនឹងនាំមកនៅភាពរីកចម្រើនដល់ទឹកដីដ៏ស្ងួតហួតហែងរបស់យើងកាពីតែនរបស់គេបាននិយាយជាមួយនឹង OH3 ហើយគេក៏បានក្រឡេកមើលទៅព្រៃនោះហើយគិតថាតើមានរឿងអ្វីកើតឡើងនៅតំបន់ព្រៃនោះស្មៅប្រភេទនេះវាដុះឡើងនៅកន្លែងដែលគេបោះបង់ចោលតើមានការផ្លាស់ប្ដូរអ្វីមែន
ទេនៅជាន់ទី99នេះបើតាមគំនិតរបស់ខ្ញុំចង់ទៅទីនោះដោយផ្ទាល់ដើម្បីយករុក្ខជាតិទាំងនេះឲ្យបានច្រើនតាមដែលអាចធ្វើទៅបានប៉ុន្តែខ្ញុំមិនអាចចាកចេញពីច្រកផ្លូវនេះដោយមិនបានគិតនោះទេហើយខ្ញុំមិនដឹងថាមានស្មៅប៉ុន្មាននៅទីនោះពីព្រោះតែពេលវេលាដែលខ្ញុំអាចនៅឆ្ងាយពីច្រកផ្លូវនេះគឺមានកំណត់បន្ទាប់ពីបានគិតហើយកាពីតែនរបស់គេក៏បាននិយាយទៅ OH3 OH3 ឯងឆាប់ទៅស្វែងរកប្រភពពិតប្រាកដនៃស្មៅនេះភ្លាមបើវាបង្ហាញខ្លួនបែបនេះប្រាកដណាស់នឹងមានច្រើនទៀតនៅកន្លែងនោះបើសិនជានរណាម្នាក់ដាំវាដោយចេតនាចូលឯងស្វែងរកអត្តសញ្ញាណរបស់គេបានលើបែបនេះ OH3 ក៏បាននិយាយថាកាពីតែនមុននឹងខ្ញុំទៅតើខ្ញុំអាចសុំសម្រាករយៈពេលខ្លីបន្តិចបានទេខ្ញុំបានញ៉ាំច្រើនពេកដូច្នេះខ្ញុំដូចជាចង់ពុលអាហារបានលើបែបនេះភ្លាមកាពីតែនរបស់គេក៏បានដកអាវុធរបស់គេចេញមកតែម្ដងនឹងបាននិយាយថាឲ្យលឿនឡើងឆាប់ចេញពីទីនេះ OH3 ក៏បាននិយាយទៅវិញថាបាទបាទខ្ញុំនឹងត្រឡប់មកវិញឆាប់ឆាប់នេះហើយប្លង់របស់យើងក៏បានកាត់មកក្នុងព្រៃនៅជាន់ទី38យើងក៏បានឃើញ TO ក៏ដូចជាអ្នកប្រមាញ់ជាច្រើន TO បាននិយាយថាខ្ញុំបានត្រឡប់មកវិញហើយអ្នកប្រមាញ់ទាំងនោះបានរត់មករក TO តែម្ដងដោយនិយាយថាគេនៅទីនេះឆ្មាអ្នកចំនួនគឺនៅទីនេះហើយអ្វីបានជាអ្នកមកជឿម្លេះ TO ក៏បានឆ្លើយតបទៅពួកគេវិញថាខ្ញុំសុំទោសខ្ញុំមានរឿងបន្តិចបន្តួចហើយត្រឡប់មកវិញផ្លែពេញប៉ោចារីវេទមន្តដែលខ្ញុំលក់ថ្ងៃនេះគឺពិសេសបន្តិចនីរបស់ដងស៊ីកម្នាក់ក៏បាននិយាយថាពិសេសផ្លែពេញប៉ោចារីវេទមន្តគឺវាពិសេសស្រាប់ហើយតាតាំងពីលើដំបូងមកម្លេះ TO ក៏បានឆ្លើយតបទៅវិញថាអត់ទេថ្ងៃនេះគឺវាពិសេសជាងរាល់ដងទៅទៀតវាគឺជាផ្លែពេញប៉ោចារីដែលមានចំណាត់ថ្នាក់ D-rank ហើយរយៈពេលនៃការខូចខាតរបស់វាគឺ60ថ្ងៃឯណោះនៅពេលដែលដងស៊ីកនិងគ្នារបស់ដងស៊ីកបានឃើញហើយគឺពិតជាភ្ញាក់ផ្អើលជាខ្លាំងប៉ុន្តែបើយើងក្រឡេកមើលទៅមុខរបស់សូហាវិញគាត់មិនបានចាប់អារម្មណ៍ជាមួយនឹងផ្លែពេញប៉ោចារីនោះទេគឺគាត់ចាប់អារម្មណ៍តែជាមួយនឹង TO ប៉ុណ្ណោះគាត់និយាយថា TO គឺពិតជាខ្ជូតខ្លាំងមែនទែនណែតែចឹងវិញសូហានេះហើយអ្នកទាំងនោះក៏បានមើលទៅផលប្រយោជន៍របស់ផ្លែពេញប៉ោចារីវាពិតជាមានចំណាត់ថ្នាក់ D-rank មែនហើយវាបញ្ចុះជាតិខ្លាញ់បាន20ក្រាមទៀតបូកបញ្ចូលនៃម៉ាណា 0.2 ជាពិសេសផ្ទុកបាន60ថ្ងៃទៀតពេលនោះដងស៊ីកក៏បានគិតថាផ្លែពេញប៉ោចារីដែលមានចំណាត់ថ្នាក់ D-rank ខ្ញុំមិនដែលបានឃើញវាពីមុនមកនោះទេវាពិតជាអស្ចារ្យខ្លាំងណាស់ខ្ញុំអាចញ៉ាំវាហើយសន្សំសន្ចៃជាងមុនដល់ទៅ2ដង TO ក៏បាននិយាយថាថ្ងៃនេះខ្ញុំនឹងធ្វើការដេញថ្លៃម្ដង400ហើយខ្ញុំមានសរុបចំនួន 2,000 ផ្លែពេញប៉ោចារីគ្រប់គ្នាក៏ចាប់ផ្ដើមធ្វើការដេញថ្លៃតែម្ដងដែលគេបានដេញថ្លៃចាប់ពី70នាការប៉មរហូតដល់90នាការប៉មក្រោយពីការដេញថ្លៃបានបញ្ចប់ TO ក៏ទទួលបានកាក់ប៉មជាច្រើនពេលនោះ TO ក៏បាននិយាយថាជាមួយនឹងចំនួននេះខ្ញុំទទួលបានប្រាក់ចំណេញដល់ទៅ 1,000 ជើងនាការប៉មនៅទីបំផុតខ្ញុំបានខ្លាចទៅជាជើងចាស់នៅអ្នកចំនួនហើយបន្ទាប់ពីខ្ញុំបានខ្លាចទៅជាអ្នកចំនួនដែលមានឋានៈកណ្ដាលដូច្នេះឈ្មោះអ្នកដាំដុះនឹងត្រូវបានបង្ហាញឡើងវិញបន្ទាប់មកខ្ញុំមិនចាំបាច់លាក់បាំងវាពីភាសាជនទៀតទេ TO កំពុងតែសប្បាយនឹងរឿងនោះសូហាក៏បានមកនិយាយជាមួយនឹងគេថា TO ថាឲ្យខ្ញុំថតរូបជាមួយអ្នកបន្តិចបានទេហើយ TO ក៏បាននិយាយថាខ្ញុំនឹងបន្តធ្វើមុខចំនួនបន្ទាប់ក្នុងនាមខ្ញុំគឺជាអ្នកចំនួនជើងចាស់ឥឡូវនេះសូមប៉ះក្រញាំដៃរបស់ខ្ញុំឲ្យរង្វាន់មកខ្ញុំបន្ទាប់ពី TO បាននិយាយបែបនេះរួចហើយគឺស្ងាត់ឈឹងតែម្ដងគឺគ្មាននរណាគេនៅម្ដងនោះក្រៅពីសូហាឡើយហើយគេឆ្ងល់ថាហើយអ្វីបានជាសូហានៅតែម្នាក់ឯងអញ្ចឹងហើយចុះមនុស្សផ្សេងទៀតគេបាត់តាអស់ហើយសូហាក៏បានឆ្លើយតបទៅ TO ថា TO ខានមកទីនេះយូរណាស់ដូច្នេះមនុស្សដែលរងចាំ TO គឺបានចាក់ចេញពីប៉មអស់ហើយលឺសូហានិយាយបែបនេះធ្វើឲ្យ TO ភ្ញាក់ផ្អើលជាខ្លាំងនឹងបាននិយាយថាអត់ទេអញ្ចឹងបានជាខ្ញុំឆ្ងល់ថាហាក់បីដូចជាមានមនុស្សតិចជាងមុនសូហាក៏បាននិយាយទៅកាន់ TO ថាកុំសែតអីនេះខ្ញុំនឹងផ្ដល់ឈ្មោះឲ្យអ្នកខ្លះ TO ក៏បាននិយាយវិញទាំងខ្មាសអៀននេះគឺជាបញ្ហានៃមោទនភាពរបស់ខ្ញុំហើយគេក៏បានគិតទាំងទឹកភ្នែករលីងរលងថាខ្ញុំចង់បានមកដំណើរជាឆ្មាអ្នកលក់នៅក្នុងពេលនេះប៉ុន្តែក្រញាំដៃមុខរបស់ខ្ញុំគឺជាក្រញាំដៃដែលមិនមានសំណាងដូចពីមុនទៀតទេនារីពីរនាក់ក៏បានឃើញ TO ហើយគេក៏បាននិយាយថាគេគឺនៅទីនោះមែនអត់នឹងហើយគឺជាគេនឹងហើយជាឆ្មាអ្នកចំនួនហើយនារីពីរនាក់នោះក៏បានដើរមកជួប TO រួចក៏បាននិយាយទៅកាន់គេវ៉ាវអ្នកពិតជាគួរឲ្យស្រឡាញ់ណាស់តើអ្នកគឺជាឆ្មាចំនួនមែនទេហើយយើងអាចថតរូបជាមួយនឹងគ្នាបន្តិចបានអត់ TO ក៏បានឆ្លើយទៅវិញថាតើអ្នកបានស្គាល់ខ្ញុំមេអូននោះក៏បានឆ្លើយថាខ្ញុំបានឃើញអ្នកនៅក្នុង Instagram តើយើងអាចថតរូបជាមួយនឹងគ្នាបានទេពេលនោះ TO ឆ្ងល់ជាខ្លាំង Instagram បន្ត
ាប់ពីមានអ្នកស្គាល់ក៏ដូចជាចាប់អារម្មណ៍ខ្លួនបែបនេះធីអូពិតជាសប្បាយចិត្តខ្លាំងមែនទែនគេបានគិតថាខ្ញុំដូចជាធំក្លិនលុយហើយក៏បាននិយាយទៅកាន់មីអូនពីអ្នកនោះថាបើសិនជាអ្នកចង់ថតរូបជាមួយនឹងខ្ញុំសូមផ្ដល់នូវរង្វាន់ឲ្យខ្ញុំអញ្ចឹងកុំឲ្យខាតពេលយូរយើងចូលមកកាន់សាច់រឿងយើងទាំងអស់គ្នាបន្ទាប់ពីធីអូបាននិយាយហើយសាច់រឿងរបស់យើងក៏បានកាត់មកនៅពេលដែលធីអូកំពុងតែមើល account Instagram របស់ខ្លួន account ឡើងល្បីតែម្ចាស់អត់ដឹងអីសោះហើយអ្នក follow ឡើង 20,000 ជាងបន្ទាប់ពីបានឃើញរូបខ្លួនឯងនៅក្នុងសសបែបនេះធីអូក៏បាននិយាយថាដូច្នេះមនុស្សបានឃើញនៅពេលដែល upload រូបចូលនៅទីនេះហើយបានមកទីនេះដើម្បីរងចាំក្នុងការថតរូបជាមួយនឹងខ្ញុំសូហាក៏បាននិយាយទៅកាន់ធីអូវិញថាប៉ិនមែនហើយខ្ញុំសុំទោសដែលខ្ញុំមិនបានប្រាប់អ្នកពីដំបូងសូហាក៏បានគិតថាតើគាត់ខឹងខ្ញុំទេដែលខ្ញុំបាន upload រូបគាត់ដោយមិនបានប្រាប់គាត់អញ្ចឹងធីអូក៏បានស្រែកដាក់សូហាថាជាការពិតណាស់អ្នកមិនគួរសុំទោសខ្ញុំនោះទេហើយអ្វីបានជាអ្នកមិនប្រាប់ខ្ញុំមុននៅរឿងដែលរំភើបរំភើបបែបនេះបន្ទាប់ពីសូហាបានលឺធីអូនិយាយដូចនេះនាងពិតជាមានការឆ្ងល់ជាខ្លាំងហើយធីអូរបស់យើងក៏បានហុចទូរស័ព្ទទៅឲ្យសូហាវិញរួចគេនិយាយថាតើសូហាកំពុងតែធ្វើអីគេហើយលឿនឡើងថតរូបខ្ញុំមកហើយអាប់ឡូតវីដេអូទៅក្នុងនោះទៅក្រោយពីធីអូបាននិយាយរួចហើយធីអូក៏ចាប់ផ្ដើមធ្វើ style ឲ្យគេថតរូបតែម្ដងធីអូរបស់យើងមាន style ថតរូបគ្រប់ mode គ្រប់ក្បាច់ធ្វើ style ឲ្យគេថតរូបបណ្ដាហើយនិយាយបណ្ដាគាត់ថាមួយប៉ុស្តិ៍នេះគួរតែយកមួយនេះខ្ញុំគិតថាមួយនេះគឺល្អសូហារបស់យើងក៏ចាប់ផ្ដើមប្រើជំនាញនៃការថតរូបរបស់នាងយ៉ាងម្ចាស់ដៃឲ្យធីអូតែម្ដងក្រោយពីសូហាបានរូបភាពស្អាតស្អាតជាមួយនឹងការកាច់ style ខ្លួនឯងរបស់តារាធីអូគាត់ក៏បាននិយាយថាធីអូអ្នកពិតជាគួរឲ្យស្រឡាញ់ខ្លាំងណាស់ធីអូបាននិយាយទៅសូហាវិញយ៉ាងមានទំនុកចិត្តអ្នកទទួលបានវាហើយបើសិនជាមាននរណាចង់ជួចឈ្មោះចំនួនធីអូដែលគួរឲ្យស្រឡាញ់និងគួរឲ្យខ្នាញ់ប្រាប់គេថាមកក្នុងប៉មជាន់ទី38យើងមើលមកក៏ដឹងដែរធីអូក៏និយាយមកឡើយមានទំនុកចិត្តហ្មងមិនត្រឹមតែប៉ុណ្ណោះធីអូក៏បានបន្ថែមទៀតថាបើមានរង្វាន់ច្រើនគាត់នឹងរមឲ្យមើលតែម្ដងសាហាវហ្មងធីអូដើម្បីរង្វាន់ណាដូអស់ហើយធីអូបាននិយាយពីចុងក្រោយមួយម៉ាត់ទៀតថាវាជាពេលឈ្មោះតារាដែលល្អបំផុតនៅក្នុងប្រវត្តិសាស្ត្របានកើតក្រោយមកសាច់រឿងរបស់យើងក៏កើតមកធីអូនៅពេលដែលគាត់ដើរត្រឡប់ទៅវិញធីអូបានដើរបណ្ដើរនិយាយបណ្ដើរគាត់បាននិយាយថាការថតរូបនេះគឺពិតជាហត់នឿយខ្លាំងមែនទែនរូបភាពគួរតែបានចេញនៅពេលក្រោយផងដែរហើយខ្ញុំនឹងត្រឡប់មកវិញនៅពេលដែលរៀបចំរួចខ្ញុំគិតថាខ្ញុំអាចលើសំឡេងនៃរង្វាន់បានកើនឡើងជាច្រើនសូមមើលមកខ្ញុំឈ្មោះអ្នកលោកធីអូខ្ញុំគិតថាខ្ញុំថានទាំងអាចដាក់គោដៅសម្រាប់តំណែងប្រធានធីអូនិយាយបណ្ដើរសើចបណ្ដើរស្រមៃទៅដល់ចុងថ្នោតឯណោះកំពុងតែសប្បាយនឹងរឿងនេះសុកសុកស្រាប់តែមានខ្យល់អ្វីមួយយ៉ាងមកបក់ធីអូយ៉ាងខ្លាំងធីអូក៏បាននិយាយទាំងខឹងផងភ័យផងចំស្អីគេចេះរោងរបស់ខ្ញុំខំសិតឡើងស្អាតប៉ុន្តែឥឡូវខូចអស់និយាយហើយគេក៏បានក្រឡេកទៅក្រោយពេលនោះរឿងដ៏ស្លុតចិត្តសម្រាប់គេក៏បានកើតឡើងគឺអាថ្នោតនិងអាប្រាក់បានបង្ហាញខ្លួននៅមុខគេហើយថែមទាំងក្រហមដាក់ធីអូទៀតធ្វើឲ្យធីអូរបស់យើងភ័យខ្លាចជាខ្លាំងឡើងញ័រអស់ហើយខ្លួនប្រាណត្រឹមតែអាថ្នោតនិងអាប្រាក់ដូចជាមិនសូវអីប៉ុន្មាននោះទេកាពីតែនរបស់គេក៏បានមកដែរហើយនឹងបានឈោះពាត់ជុំវិញធីអូរបស់យើងតែម្ដងពេលនេះធីអូរបស់យើងទោះជាមានជើង6ដៃ8ស្លាប1ក៏មិនអាចរត់រួចផងដែរពេលនោះចចក1ដែលជាកាពីតែនរបស់ពួកគេក៏បានយកម្រាមជើងមកជន់គម្រាមធីអូតែម្ដងហើយគេបានសួរទៅធីអូថាតើឯងគឺជាឈ្មោះអ្នកជំនួញដែលបានទិញមួកអ្នកចំការនៅហាងលក់ដែកមួយក្នុងស្រុកអ្នកជំនួញធីអូក៏បាននិយាយទៅគេទាំងញ័រវិញថាតើលោកបាននិយាយពីអីគេពេលនោះហើយដែលធ្វើឲ្យកាពីតែនរបស់ពួកគេកាន់តែខឹងខ្លាំងហើយក៏បន្តស្រែកដាក់ធីអូទៀតថាឆាប់ឆ្លើយជាមួយនឹងយើងភ្លាមអាកាឆ្មាតើឯងបានធ្វើអ្វីចំពោះមួកអ្នកចំការដែលឯងបានទិញពីជាងដែកនោះទៅបើសិនជាពេលនេះឯងមិនព្រមឆ្លើយជាមួយនឹងយើងទេឯងនឹងទៅកាន់សុគតិភពជាមិនខានចចកនោះក្រហមផងស្រែកផងសម្លុតផងនឹងធ្វើឲ្យធីអូរបស់យើងហូរទឹកភ្នែកហើយនៅពេលនេះគេក៏បន្តសួរទៅធីអូទៀតឆ្លើយជាមួយនឹងយើងភ្លាមអាកាឆ្មាឯណាមួកអ្នកចំការធីអូរបស់យើងរៀបនឹងប្រលឹងហោះទៅកាន់សុគតិភពហើយប៉ុន្តែមាននរណាម្នាក់បានបោះអ្វីមួយយ៉ាងមកក្នុងចំណោមពួកគេចចកគឺឆ្ងល់ជាខ្លាំងតើនោះគឺជាស្អីគេដែលយើងបានឃើញដុំនោះគឺមានផ្សែងហុយចេញទៀតផងហើយផ្សែងនោះក៏ចាប់ផ្ដើមហុយកាន់តែច្រើនឡើងនឹងពេញនោះតែម្ដងភ្លាមៗនោះក៏បានធ្វើឲ្យចចកឆ្លក់ហើយគេក៏ដឹងថានោះគឺជាក្របបែកផ្សែងហើយអាថ្នោតក៏បាននិយាយថាចំណររបស់ខ្ញុំពេលនេះគឺកំពុងតែស្ពឹកអស់ហើយ
ីផ្សែងក៏ចាប់ផ្ដើមភាយសាយពីពេញកន្លែងនោះហើយយើងក៏បានឃើញនរណាម្នាក់មកចាប់ដៃរបស់ធីអូម្នាក់នោះផងដែរគឺជាសឺរ៉ាតបន្ទាប់ពីធីអូបានឃើញគឺស្គាល់សឺរ៉ាតតែម្ដងហើយសឺរ៉ាតក៏បានអស់ដៃគេចេញពីទីនោះនិងបានប្រាប់គេកុំឲ្យមាត់រួចក៏ចាប់ផ្ដើមទាញដៃរបស់ធីអូរត់ចេញពីពួកចចកបាត់ទៅកាពីតែនចចករបស់គេក៏បានឃើញពួកគេរត់ចេញហើយក៏បានប្រាប់ឲ្យកូនចៅរបស់ខ្លួនដេញតាមគេក៏បាននិយាយទៅកាន់កូនចៅគេថាតើពួកឯងកំពុងតែធ្វើអីហេតុអីបានជាមិនដេញតាមគេទៅតែបើយើងក្រឡេកមើលទៅកូនចៅរបស់គេឯនេះវិញគឺបានស្រែកឲ្យមេរបស់គេជួយតែម្ដងដោយសារតែពួកគេទាំងពីរនាក់មិនអាចទ្រាំទ្រជាមួយនឹងក្របបាយផ្សាយនោះបានពិតជាកាខ្លាំងមែនតើមានតែប៉ុណ្ណានៅក្របបាយឲ្យទួចមួយពេលនោះហើយដែលធ្វើឲ្យកាពីតែនរបស់គេគឺមានការខកចិត្តជាខ្លាំងនិងបាននិយាយថាពិតជាចោលមួយសៀតមែនឥឡូវនេះបេសកកម្មរបស់យើងគឺបរាជ័យហើយបន្ទាប់ពីចចកបានបរាជ័យនៅបេសកកម្មរបស់ខ្លួនប៉ុន្តែធីអូជាមួយនឹងសឺរ៉ាតបានជោគជ័យនៅក្នុងការរត់គេចពួកគេទាំងពីរនាក់ក៏បានរត់មកដល់កន្លែងដែលមានសុវត្ថិភាពហើយក៏ឈប់នៅទីនោះយើងមើលទៅធីអូរបស់យើងឡើងនឹងហក់តែម្ដងរួចសឺរ៉ាតក៏បាននិយាយថាពួកគេមិនអាចដេញតាមទាន់យើងទៀតទេឥឡូវនេះធីអូក៏បាននិយាយទៅកាន់សឺរ៉ាតសឺរ៉ាតខ្ញុំអរគុណខ្ញុំគិតថាខ្ញុំនឹងមានគ្រោះថ្នាក់ធំមិនខានសឺរ៉ាតក៏បាននិយាយទៅកាន់ធីអូវិញថាកាលពីមុនអ្នកបានជួយខ្ញុំឥឡូវខ្ញុំជួយអ្នកវិញមិនអីនោះទេធីអូបានចាប់ស្មារបស់សឺរ៉ាតហើយនិយាយថាប៉ុន្តែខ្ញុំនៅតែអរគុណអ្នកអញ្ចឹងខ្ញុំប្រកាសជាសងអ្នកវិញតែឥឡូវនេះអ្នកចង់ញ៉ាំត្រីអាំងទេឬធីអូនិយាយបែបនេះសឺរ៉ាតក៏បានគិតថានេះគឺជាឱកាសរបស់ខ្ញុំហើយរួចនាងក៏បាននិយាយទៅកាន់ធីអូបើសិនជាធីអូមិនប្រកាន់ទេតើខ្ញុំអាចធ្វើដំណើរទៅជាមួយនឹងធីអូបានទេខ្ញុំចូលចិត្តការបង្រៀនរបស់ធីអូដែលបានផ្ដល់ឲ្យខ្ញុំកាលពីលើកមុនធីអូក៏បាននិយាយតទៅវិញថាមែនទេតើឥឡូវយើងទៅទាំងអស់គ្នាសឺរ៉ាតក៏បានអរគុណទៅធីអូរួចនាងក៏បន្តនិយាយទៀតថាតើឥឡូវនេះយើងទៅស្រុកអ្នកជំនួយខ្ញុំនឹងនាំអ្នកទៅទីនោះឲ្យលឿនបំផុតធីអូក៏បាននិយាយតបទៅសឺរ៉ាតវិញថាមុននឹងខ្ញុំទៅស្រុកអ្នកជំនួយខ្ញុំត្រូវតែទៅគៀលអ្នកជំនួយហើយដាក់ពាក្យស្នើសុំដើម្បីឡើងទៅកាន់អ្នកជំនួយថ្នាក់កណ្ដាលឮដូចនេះសឺរ៉ាតភ្ញាក់ផ្អើលជាខ្លាំងហើយនិយាយថាអត់ទោះអ្នកជំនួយថ្នាក់កណ្ដាលប៉ុន្តែដូចជាមិនប្រមាណខែទេដែលអ្នកចាប់ផ្ដើមធ្វើជាអ្នកជំនួយបន្ទាប់ពីនិយាយហើយសឺរ៉ាតក៏បានខ្ទប់មាត់របស់នាងហើយធីអូក៏បានសួរទៅនាងថាសឺរ៉ាតតើអ្នកដឹងរឿងនេះដោយរបៀបណាបន្ទាប់ពីលើធីអូសួរខ្លួនបែបនេះសឺរ៉ាតក៏បានគិតថាខ្ញុំច្បាស់ជាមានបញ្ហាហើយខ្ញុំមិនត្រូវឲ្យគេចាប់បានក្នុងនាមជាភ្នាក់ងារការិយាល័យស៊ើបអង្កេតសម្ងាត់នៃអ្នកជំនួយនោះទេធីអូបានពត់ដៃហើយសម្លឹងមើលទៅសឺរ៉ាតធ្វើឲ្យសឺរ៉ាតបែកញើសតែម្ដងរួចធីអូក៏បាននិយាយថានេះគឺជាការសង្ស័យកុំប្រាប់ខ្ញុំណាសឺរ៉ាតក៏បាននិយាយថាអំពីរឿងនេះគឺពេលនោះធីអូក៏បាននិយាយតែម្ដងតើអ្នកបាននិយាយជាច្រើនជាមួយនឹងសត្វដែលរិះឆានស្ការាមនោះឬដូចនេះសឺរ៉ាតភាំងតែម្ដងហើយនាងបាននិយាយថាពិតមែនហើយប៉ុន្តែខ្ញុំមិនបានសួរគេនោះទេគឺជាអ្នកប្រាប់ខ្ញុំទាំងអស់ដោយខ្លួនឯងធីអូច្រត់ចង្កេះហើយនិយាយជេរទៅស្ការាមតែម្ដងសត្វដែលរិះឆានម្នាក់នេះពិតជាមានអណ្ដាតធូររលុងមែនសឺរ៉ាតនៅពេលនោះធូរទ្រូងជាខ្លាំងរួចក៏បានសួរទៅធីអូថាប៉ុន្តែតើអ្នករកកាក់ពំចំនួន 1,000 ក្នុងរយៈពេលដ៏ខ្លីដោយរបៀបណាវាគឺជាចំនួនដែលអ្នកចំនួនទៀបដូចខ្ញុំមិនមានលទ្ធភាពនៅក្នុងការរនោះទេតើខ្ញុំអាចដឹងបានទេអ្វីទៅជាទំនិញពិសេសដែលអ្នកបានលក់និយាយហើយសឺរ៉ាតក៏បានគិតវាពិតជាត្រឹមត្រូវណាស់បើគ្មានការគ្រប់គ្រងជាពិសេសនោះទេវាមិនអាចទៅរួចនោះទេនៅក្នុងការប្រមូលកាក់ពំដ៏ច្រើនបែបនេះនៅក្នុងរយៈពេលដ៏ខ្លីយើងមិនដឹងនោះទេថានរណាគេគឺជាអ្នកគ្រប់គ្រងគាត់ឬក៏ជាប្រភេទទំនិញអ្វីដែលគាត់កំពុងតែលក់បើអញ្ចឹងខ្ញុំនឹងចាប់គាត់ដើម្បីរក្សាកិត្តិយសការិយាល័យអ្នកជំនួយក្រោយពីសឺរ៉ាតបានគិតរួចហើយធីអូក៏បាននិយាយថាខ្ញុំគឺលក់ផ្លែពេញប៉ុស cherry ពេលនោះធ្វើឲ្យសឺរ៉ាតឆ្ងល់ហ្មងផ្លែពេញប៉ុស cherry ដែលមានពណ៌ក្រហមហើយរាងមូលនឹងមែនធីអូក៏បានឆ្លើយទៅសឺរ៉ាតវិញថាខ្ញុំបានលក់វាអស់រលីងដូច្នេះខ្ញុំមិនមានអ្វីសម្រាប់បង្ហាញអ្នកទេនៅពេលនេះហើយខ្ញុំនឹងយកមកឲ្យអ្នកមើលនៅពេលក្រោយតែឥឡូវនេះយើងទៅយើងមិនមានពេលទៀតទេសឺរ៉ាតក៏បានគិតបន្តទៀតថាគេរកបាន1,000នៃកាក់ពំជាមួយនឹងផ្លែពេញប៉ុស cherry នេះទៅរួចដោយរបៀបណានេះជារឿងដ៏គួរឲ្យសង្ស័យរឿងរបស់យើងក៏បានកាត់មកទីក្រុងមួយដែលនៅ US ហើយយើងក៏បានឃើញអ្នកសក់លឿងកំពុងតែកាន់ផ្លែពេញប៉ុស cherry ហើយគេបាននិយាយថាផ្លែពេញប៉ុស cherry ថ្មីដែលមានចំណាត់ថ្នាក់ D rank
វាបញ្ចុះជាតិខ្លាញ់បាន20ក្រាមដូច្នេះវាកើនឡើងដល់ទៅ2ដងជាមួយនឹងផ្លែពេញពោះជេរីដែលមានចំណាត់ថ្នាក់ E-rank វាថែមទាំងឆ្ងាញ់ជាង E-rank ទៀតផង Jenny តើមានលទ្ធផលបែបណាពីការដាំផ្លែពេញពោះជេរីដ៏អស្ចារ្យនៅលើផែនដី Jenny ក៏បាននិយាយវិញថាដូចអ្នកបានឃើញនឹងចឹងវាបានរីកធំទៅផ្លែពេញពោះជេរីធម្មតាដែលយើងធ្លាប់ស្គាល់អបិសរលឿងក៏បាននិយាយទៅកាន់ Jenny វិញថាតាមខ្ញុំគិតពីព្រោះតែវាជា item នៅក្នុងប៉មហើយចុះលទ្ធផលនៃការដាំវានៅក្នុងប៉មវិញយ៉ាងម៉េចដែរ Jenny ក៏បានឆ្លើយទៅអបិសរលឿងវិញថាតើអ្នកចាត់ទុកខ្ញុំជាស្អីគេខ្ញុំគឺជា CEO នៃក្រុមហ៊ុន Easter យើងបានដាំដាំពេញពោះជេរីដែលមានចំណាត់ថ្នាក់ E-rank ចំនួន100ដាំនៅក្នុងប៉មហើយមាន10ដាំហើយដែលជោគជ័យយើងត្រៀមនឹងប្រមូលផលក្នុងពេលឆាប់ៗនេះអបិសរលឿងសប្បាយជាខ្លាំងរួចក៏បាននិយាយទៅកាន់ Jenny អូពិតមែនឬ Jenny អ្នកពិតជាធ្វើការយ៉ាងពិបាកហើយ Jenny ក៏បាននិយាយទៅកាន់អបិសរលឿងវិញថាទាំងអស់នេះគឺអរគុណទៅអ្នកលោកប្រធានវាគឺជាសមិទ្ធផលដែលរំពឹងទុកជាមួយនឹងបច្ចេកវិទ្យានិងការយល់ដឹងរបស់យើងយើងនឹងអាចបង្កើនអត្រាចំណូលរហូតដល់ 50% ឆាប់ៗនេះអបិសរលឿងក៏បាននិយាយថាខ្ញុំឃើញថាអ្វីៗដំណើរការដោយរលូន Jenny ក៏បានសួរទៅអបិសរលឿងបន្តចុះថាវិការសម្រាប់ធ្វើកសិដ្ឋាននៅក្នុងប៉មអបិសរលឿងក៏បានឆ្លើយថាទាំងនោះត្រូវបានបញ្ជូនទៅក្រុមប្រឹក្សាពិបាលរួចរាល់ហើយយើងកំពុងទៅជួលអ្នកដែលបានដាក់សមត្ថភាពដោយខ្លួនឯងដើម្បីបង្កើតកសិដ្ឋាននិងសម្រាប់នៅពួកបិសាចដែលបានភ្ញាក់ឡើងអបិសរលឿងក៏ក្តាប់ដៃដោយទំនុកចិត្តហើយបាននិយាយថាហេហេប្រជែកអ្នកចំការនៅទីបំផុតចំនួនដែលរងចាំអស់រយៈពេលជាយូរហើយនឹងធ្លាប់ផ្អាកដំណើរការឥឡូវនេះចាប់ផ្ដើមបើកដំណើរការឡើងវិញហើយអរគុណផ្លែពេញពោះជេរីបន្ទាប់ពីអបិសរលឿងនឹងចេននេះបាននិយាយគ្នារួចហើយផ្លង់របស់យើងក៏បានកាត់មកចំការរបស់សិជនវិញយើងឃើញថាសិជនកំពុងតែប្រមូលផលផ្លែពេញពោះជេរីក៏ដូចជាពិនិត្យមើលផងដែរហើយភាគទី36របស់យើងក៏ត្រូវបានបញ្ចប់តោះឥឡូវយើងចូលភាគទី37ហ្មងរឿងយើងនៅជឿនភាគទៀតដែរកុំឲ្យខាតពេលច្រើនផ្ដើមដំបូងនៃភាគទី37នេះយើងក៏បានឃើញ TO មកទទួលយកបានសម្គាល់ខ្លួននៃអ្នកជំនួយថ្នាក់កណ្ដាលរបស់គេអ្នកដែលបានឲ្យបានសម្គាល់ខ្លួនទៅ TO គេបាននិយាយថាអ្នកត្រូវបានប្រម៉ូទឡើងជាអ្នកជំនួយនៅថ្នាក់កណ្ដាលហើយ TO សប្បាយចិត្តជាខ្លាំងគេក៏បាននិយាយថាជ័យយោនៅទីបំផុតខ្ញុំក៏ទទួលបាននៃអ្នកជំនួយថ្នាក់កណ្ដាលហើយសឺរ៉ាត់ក៏អបអរសាទរទៅកាន់គេហើយ TO ក៏បានអរគុណទៅសឺរ៉ាត់រួចគេនិយាយទៅសឺរ៉ាត់បន្តថាតោះឥឡូវនេះយើងទៅផ្សារជួញដូរដើម្បីទិញរបស់ដែលចាំបាច់បន្ទាប់ពីលើដូចនេះសឺរ៉ាត់ក៏បានគិតថាផ្សារជួញដូរបន្ទាប់មកប្លង់របស់យើងក៏បានកាត់មកផ្សារជួញដូរហើយគេបាននិយាយប្រាប់យើងថាផ្សារជួញដូរគឺជាផ្សារមួយនៅក្នុងតំបន់អ្នកជំនួយថ្នាក់កណ្ដាលដែលអនុញ្ញាតឲ្យអ្នកជំនួយថ្នាក់កណ្ដាលបង្ហាញសមត្ថភាពរបស់ពួកគេតាមដែលពួកគេចង់បានចាប់ផ្ដើមដំបូងមកពីផ្ទះដេញថ្លៃកន្លែងនេះគឺជាកន្លែងដែលអ្នកអាចទទួលបានរបស់ល្អៗពីកសិករឬសិប្បកម្មនៅជាន់នីមួយៗក្នុងតម្លៃល្អបំផុតអាស្រ័យលើរបៀបដែលពួកគេអាចទិញទំនិញមួយចំនួនធំនឹងទទួលបានប្រាក់ចំណេញនិងមួយចំនួនទៀតនឹងទទួលការខាតបង់សមត្ថភាពរបស់ពួកគេនៅក្នុងចំណោមជាអ្នកជំនួយត្រូវបានវិតម្លៃហើយយើងក៏បានឃើញសឺរ៉ាតជាមួយនឹង TO កំពុងតែដើរទៅទីនោះដោយសឺរ៉ាតក៏បានគិតក្នុងចិត្តគាត់ថាកន្លែងនេះវាប្រៀបដូចជាសមរភូមិដ៏កាចសាហាវដែលមិនអាចធ្វើប្រហែសបានសំបីតែមួយផ្លែតនៃការស្ទាក់ស្ទើរកន្លែងនេះគឺស្ថិតនៅកម្រិតផ្សេងទៀតពីហាងលក់ទំនិញកាលពីថ្ងៃមុនដូច្នេះតើគាត់នឹងប្រើបច្ចេកទេសបែបណា TO បាននិយាយថាខ្ញុំនឹងត្រូវទិញទំនិញនៅកន្លែងនេះសឺរ៉ាតឆ្ងល់ទីកន្លែងនេះហាងលក់ទំនិញផ្សេងផ្សេងពេលនោះ TO របស់យើងក៏ចាប់ផ្ដើមទិញសម្ភារៈមួយចំនួនគឺផ្សេងផ្សេងគ្នាហើយគេបាននិយាយថាឧបករណ៍សម្រាប់ចំអិនអាហារ2មជុលនិងខ្សែអំបោះ1សែតតើវាមានតម្លៃប៉ុន្មានសឺរ៉ាតឃើញដូចនេះក៏បានសួរទៅ TO ថាអ្នកមិនមែនមកទីនេះដើម្បីទិញទំនិញលក់ដុំដើម្បីយកទៅលក់នៅជាន់ផ្សេងទៀតទេ TO ក៏បានឆ្លើយតបទៅសឺរ៉ាតវិញថាក្រែងខ្ញុំបានប្រាប់អ្នកឯតាអីខ្ញុំគឺលក់ផ្លែពេញពោះជេរីលឺ TO និយាយបែបនេះហើយសឺរ៉ាតក៏បានយកដៃអេះក្បាលតែម្ដងហើយគេបានគិតថាខ្ញុំឆ្ងល់ថាតើនៅទីបំផុតខ្ញុំអាចមើលឃើញជំនាញរបស់គាត់បានត្រឹមត្រូវឬអត់នេះបន្ទាប់មកអ្នកលក់ក៏បានប្រាប់នៅតម្លៃសម្ភារៈទាំងអស់នោះដែលគាត់បានប្រាប់ថាទាំងអស់នេះគឺ 2.4 នៃកាក់ប៉មបន្ទាប់ពីបានលឺតម្លៃហើយសឺរ៉ាតក៏បានគិតថាស្អីគេ 2.4
9ឆ្នាំនេះគឺថោកណាស់បើរួមបញ្ចូលទាំងសម្ភារៈទាំងអស់នោះសរុបគួរតែតិចជាង2នាក់ប៉មម្ចាស់ហាងមួយនេះកំពុងតែលក់កោតទៅកាន់ TO ហើយសេរ៉ាតក៏បានស្រមៃនៅពេលដែលអ្នកលក់នោះនិយាយទៅកាន់ TO ដែលជាក្មេងតូចបែបនេះហាហាហាខ្ញុំកំពុងតែគិតថ្លៃលើសទៅលើអ្នកហើយឆាប់ឲ្យលុយរបស់អ្នកមកស្ដាយប្រយុទ្ធជាមួយនឹងម្ចាស់ហាងរវាង TO គឺមិនចោលនោះឡើយគឺគាត់បាននិយាយថាតើអ្នកអាចបញ្ចុះតម្លៃឲ្យខ្ញុំបានទេឬបែបនេះហើយសេរ៉ាតគឺភ្ញាក់ផ្អើលជាខ្លាំងនិងបានគិតបន្តទៀតថាស្អីគេគាត់និយាយយ៉ាងសាមញ្ញបែបហ្នឹងវាជាល្បិចដែលមិនប្រុងប្រយ័ត្នដោយការពីមុនអញ្ចឹងអ្នកលក់ក៏បាននិយាយទៅកាន់ TO ថាហោលោកម្ចាស់ខ្ញុំបានបញ្ចុះជូនលោកម្ចាស់រួចហើយនៅក្នុងតម្លៃបោះដុំសេរ៉ាតក៏បានគិតទៀតថាវាអាចទៅរួចព្រោះវត្ថុទាំងនេះមានគុណភាពជាងកន្លែងមុនកន្លែងនេះគឺខុសគ្នាបន្ទាប់មកអ្នកលក់ក៏បាននិយាយបន្តឥឡូវចេះចោះលោកម្ចាស់ខ្ញុំចោះឲ្យលោកម្ចាស់នៅ 2.2 នៃកាក់ប៉មចោះខ្ញុំមិនចោះតម្លៃឲ្យលោកក៏ព្រោះតែលោកផ្ដល់នៅចំណាប់អារម្មណ៍ឲ្យខ្ញុំដល់ល្អតើលោកដឹងទេហីហីពេលនោះសេរ៉ាតក៏ចាប់ផ្ដើមគិតបន្តទៀតពីពេលនេះគិតរហូតវិញ3ដុល្លារគាត់បានគិតថានេះគឺជាតិចនៃចាស់កំរិលផ្ដល់តម្លៃខ្ពស់នៅដើមដំបូងហើយក៏ចាប់ផ្ដើមឲ្យអតិថិជនតថ្លៃម្ចាស់ហាងនេះនឹងមិនងាយស្រួលនោះទេហើយ TO របស់យើងនៅតែបន្តឲ្យអ្នកលក់បញ្ចុះតម្លៃឲ្យគាត់ស្ទាយរបស់ TO គឺបញ្ចុះតម្លៃ3ដងបើមិនគ្រប់3ដងនៅក្នុងការបញ្ចុះតម្លៃនោះទេ TO ប្រកាសជាដាល់ចេញជាមិនខានអ្នកលក់ក៏បន្តនិយាយទៅកាន់ TO ទៀតថាលោកម្ចាស់ខ្ញុំបានប្រាប់លោកម្ចាស់ហើយខ្ញុំកំពុងតែផ្ដល់តម្លៃបោះដុំឲ្យលោកម្ចាស់រួចហើយលោកម្ចាស់មិនអាចទិញវាបាននៅក្នុងតម្លៃនេះនៅកន្លែងផ្សេងទៀតទេ TO ក៏បានតបទៅអ្នកលក់វិញថាអូអញ្ចឹងហ៎មែនហើយតាសូរ៉ាតយ៉ាងទៅ TO បំរុងនឹងដាល់ចេញសូរ៉ាតក៏ឃើញហើយនិយាយទៅកាន់ TO ថាស្អីគេ TO ហើយអ្នកមិនចរចាជាមួយនឹងអ្នកលក់បន្ថែមទៀតទេ TO ក៏បាននិយាយតបទៅសូរ៉ាតវិញអ្នកលក់ក៏បាននិយាយហើយគាត់មិនផ្ដល់នៅការបញ្ចុះតម្លៃឲ្យខ្ញុំបន្ថែមទៀតនោះទេអ្នកលក់ឃើញដូចនេះក៏បាននិយាយថាហូលោកម្ចាស់ហើយអ្វីបានជាលោកម្ចាស់អត់ធ្មត់យ៉ាងនេះឥឡូវនេះខ្ញុំចាញ់ហើយទាំងអស់នឹងខ្ញុំនឹងលក់ឲ្យលោកម្ចាស់ពីនៃកាក់ប៉មបន្ទាប់ពីអ្នកលក់បាននិយាយហើយ TO ក៏បានងាកមើលហើយអ្នកលក់ក៏បានបន្តគិតមើលទៅគាត់ពិតជាងាយស្រួលដូច្នេះខ្ញុំគិតថាគាត់ប្រកាសជាទិញ TO ក៏បានបន្តសុំទៅអ្នកលក់ទៀតឥឡូវ 1.8 នៃកាក់ប៉មឬក៏ខ្ញុំនឹងត្រូវចាក់ចេញនៅពេលដែលលើបែបនេះគឺធ្វើឲ្យសូរ៉ាតភ្ញាក់ផ្អើលជាខ្លាំងនឹងចង្ហោមាត់ឃ្លូងតែម្ដងបន្ទាប់មកអ្នកលក់ក៏បាននិយាយថាអឺឥឡូវយកទៅ18នៃកាក់ប៉ម TO ក៏បានអរគុណទៅអ្នកលក់រួចក៏បានឲ្យលុយទៅគេពេលនោះសូរ៉ាតក៏បានគិតថាតិចនិចនៅក្នុងការបញ្ចុះតម្លៃដែលមិនព្រមឲ្យអ្នកទិញចាក់ចេញលក់វាប្រសិនបើអ្នកចង់លក់ឬក៏អត់ការចាញ់ដល់ល្អឥតខ្ចោះរបស់អ្នកជំនួញបន្ទាប់ពីព្យាយាមសម្លាប់ខ្លួនឯងនេះមិនមែនជាការប្រយុទ្ធដែលយុទ្ធធម៌ជាមួយនឹងការចាប់ផ្ដើមនោះទេកន្លែងនឹងអ្នកទាំងអស់គ្នាបើចាំឆ្ងល់ច្រើនទេគ្រាន់តែគេទិញឥវ៉ាន់ហើយតថ្លៃគ្នាប៉ុណ្ណឹងឯងដូចតែយើងតថ្លៃគ្នានៅផ្សារអូសេអញ្ចឹងណាអញ្ចឹងហើយ admin មិនមែន businessman ទេមិនសូវយល់ពីកន្លែងនឹងទេអាជីវស្រ័យហងសេរ៉ាតក៏បន្តគិតទៀតថាជីវិតនឹងគិតរហូតរត់យល់ខ្ញុំគឺជាមនុស្សដែលទទួលបានការអប់រំពិសេសពីគ្រួសារប៉ុន្តែខ្ញុំមិនអាចដឹកនាំការប្រយុទ្ធបានលឿនបែបនេះទេបើសិនជាខ្ញុំវិញខ្ញុំនឹងបញ្ចប់នៅក្នុងតម្លៃពីនៃកាក់ប៉មតែនេះពិតជាមានន័យថាគាត់ពិតជារកបាន1000នៃកាក់ប៉មពីការលក់ផ្លែពេញប៉ោះជេរីមែនក្រោយពីសេរ៉ាតបានគិតហើយ TO ក៏បាននិយាយទៅកាន់សេរ៉ាតសេរ៉ាតតាស់យើងទៅបន្ទាប់ពីបានដាច់ចាក់ចេញពីហាង TO ក៏បានគិតទាំងញញឹមថាខ្ញុំពិតជារំភើបខ្លាំងណាស់ដោយអ្វីដែលសិស្សជនបាននិយាយអញ្ចឹងថ្ងៃនេះខ្ញុំបានសុំការបញ្ចុះតម្លៃចំនួន3ដងហើយរឿងក៏បានប្រាប់យើងថា TO គ្រាន់តែទទូចឲ្យមានការបញ្ចុះតម្លៃ3ដងហើយប្លង់របស់យើងក៏បានកាត់មកខាងក្រៅហាងដែល TO ជាមួយនឹងសេរ៉ាតកំពុងតែដើរនៅតាមផ្លូវហើយសេរ៉ាតក៏បាននិយាយទៅកាន់ TO ថា TO ឥឡូវនេះខ្ញុំត្រូវទៅហើយ TO ក៏បានតបវិញថាទៅហើយញ៉ាំអាហារមួយពេលជាមួយនឹងខ្ញុំសិនទៅមុននឹងចាកចេញមួយពេលនេះខ្ញុំនឹងប៉ាវសេរ៉ាតក៏បានសើចហើយនិយាយទៅកាន់ TO វិញថាអត់ទេខ្ញុំមិនអាចរំខានអ្នកបន្តទៀតនោះទេខ្ញុំរៀនបានច្រើនណាស់អំពីអ្នកខ្ញុំពិតជាអរគុណខ្លាំងមែនទែនដែលបានផ្តល់ឱកាសឲ្យខ្ញុំមើលត្រឡប់មកវិញនៅភាពក្រអឺក្រទមរបស់ខ្ញុំឮដូចនោះ TO ក៏ភ្ញាក់ផ្អើលជាខ្លាំងរួចក៏បាននិយាយទៅកាន់សេរ៉ាតថាហ៎តើខ្ញុំបានធ្វើអីសម្រាប់អ្នកសេរ៉ាតក៏បាននិយាយទៅកាន់ TO វិញថាអត់អីទេសូមប្រយ័ត្នផងណាអ្នកអាចនឹងជួបពួកចចកទៀតនៅពេលក្រោយនិយាយហើយសេរ៉ាតក៏បានដើរចាក់ចេញពី TO បាត់ទៅឃើញដូចនេះ TO ក៏បាននិយាយថានេះគឺជាកញ្ជ្រោងចម្លែកបន្ទាប់ពីនិយាយហើយគេក៏បានដើរទាំងសប្បាយចិត្តទៅវិញរួចនិយាយបន្តខ្ញុំត្រូវចាក់ចេញហើយខ្ញុំចង់សម្រាកនៅលើផ្លូវរបស់សិស្សជនបន្ទាប់មកប្លង់របស់យើង
ក៏បានកាន់មកទីស្នាក់ការកណ្ដាលនៃអ្នកជំនួញយើងឃើញសេរ៉ាត់កំពុងតែសរសេររបាយការណ៍មួយសរសេរបណ្ដាគិតបណ្ដាហើយកូនចៅរបស់គេក៏បានចូលមករួចនិយាយទៅកាន់កេតថាតើខ្ញុំគួរតែប្រាប់គាត់ទេថាអ្នកកំពុងតែរវល់ធ្វើការសេរ៉ាត់ក៏បាននិយាយវិញថាអត់ទេខ្ញុំនឹងត្រឡប់ទៅកាន់ការិយាល័យនយោបាយវិញឆាប់ឆាប់នេះរួចក៏បានហុចក្រដាស់មួយទៅឲ្យកូនចៅរបស់គេកូនចៅរបស់គេក៏បានសួរតើនេះគឺជាអ្វីសេរ៉ាត់ក៏បាននិយាយថាវាជារបាយការណ៍ស្ដីអំពីអ្នកជំនួញដែលស្ថិតនៅក្រោមការឃ្លាំមើលផ្ញើឯកសារទៅអ្នកគ្រប់គ្រងអ្នកជំនួញហើយប្រាប់គាត់ឲ្យដកចេញពីការឃ្លាំមើលកូនចៅរបស់គេក៏បានមើលក្រដាស់នោះហើយនិយាយថានេះគឺជាឈ្មោះអ្នកជំនួញការពីលើកមុនគេមានទេពកោសល្យក្នុងការចរចាសេរ៉ាត់ក៏បាននិយាយទៅកាន់កូនចៅគេថាជាលើកដំបូងនៅក្នុងរយៈពេលមួយដែលខ្ញុំបានជួបអ្នកជំនួញពិតប្រាកដបន្ទាប់ពីសេរ៉ាត់ជាមួយនឹងកូនចៅរបស់គេនិយាយគ្នាហើយសាច់រឿងរបស់យើងក៏បានកាត់មកក្នុងព្រៃនៃរំបានរបស់ខ្លាឃ្មុំយក្សក្រហមដែលយើងឃើញសិស្សជនកំពុងតែប្រមូលស្លឹកខ្ទឹមបារាំងបៃតងរួចគេក៏បាននិយាយថាម្ដាយរបស់ខុងគឺកំពុងតែល្បាតដូច្នេះគួរតែគ្មានចោលចូលមកដោយថ្ងៃមុននោះទេយើងបានដាំពោតជាមួយនឹងដាំពេញប៉ោះចរីនៅថ្ងៃនេះនៅទីបំផុតខ្ញុំបានពង្រីកផ្ទៃដីនៅក្រៅលាងហើយឥឡូវនេះមិនចឹងអីហើយយើងឃើញទុនសាយការធុងទឹកកំពុងតែធ្វើការស្រោចទឹកប៉ុន្តែហាក់បីដូចជាអស់សិស្សជនក៏បានសួរទៅគេថាតើទឹកវាមិនចេញមកទៀតទេហើយវាមិនមែនជាទឹកស្រោចដែលគ្មានដែនកំណត់នោះទេសិស្សជនកំពុងតែធ្វើការសួរទៅទុនសាយធុងទឹកពេលនោះទុនសាយខ្មៅក៏បានរត់មកមិនត្រឹមតែទុនសាយខ្មៅប៉ុណ្ណោះទេអាកម៉ាក៏បានរត់មកផងដែរហើយគេបានធ្វើដៃធ្វើជើងឲ្យសិស្សជនមើលហាក់បីដូចជាភ័យជាខ្លាំងដោយយើងមិនដឹងថាមានរឿងអ្វីកើតឡើងនោះទេសិស្សជនក៏ឆ្ងល់ដែរនៅពេលនោះយើងគ្រាន់តែដឹងថាមានអ្វីម្យ៉ាងនៅស្រះទឹកបន្ទាប់មកសិស្សជនក៏បានទៅមើលនៅស្រះទឹកហើយគេក៏បានឃើញបង្កងជាច្រើននៅទីនោះសិស្សជននិយាយថានេះមិនមែនជាបង្កងទេដឹងសត្វអីទេដូចមិនបង្កងទេអ្នកនរគ្នាអើយលេងស្រាប់តែដាក់ចូលនៅក្នុង Google Translate គេប្រាប់ថាត្រូវងៀតហើយភ្ញាក់ប្រឹតឥឡូវយើងសន្មតវាថាបង្កងចុះអ្នកនរគ្នាបើសិនជាបង្កងមែនទែនចេញមកយើងថាអីផ្សេងទៀតអូខេបន្ទាប់ពីបានឃើញបង្កងដ៏ច្រើនបែបនេះសិស្សជនក៏បានហូរទឹកមាត់ហើយនិយាយថាពួកគេបានហូរចូលក្នុងប្រហោងដែលជាកន្លែងត្រីពីររញ្ញាតើប្រព័ន្ធទឹកនេះមានប្រហោងដល់ណានៅពេលដែលនិយាយហើយសិស្សជនក៏បានស្រមៃទៅដល់បង្កងអាំងតែម្ដងគឺពេលនោះធ្វើឲ្យគេស្រក់ទឹកមាត់តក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 ់ជាមួយនឹងអាកម៉ាប់ហើយគេបាននិយាយថាពួកវាគឺទទួលបានការសរសើរយ៉ាងខ្លាំងនៅលើ YouTube ថាវាពិតជាឆ្ងាញ់ណាស់ទុនសាយខ្មៅឯងទៅប្រមាញ់វាមកគ្រាន់តែលើបែបនេះគឺធ្វើឲ្យទុនសាយខ្មៅភ័យតែម្ដងសិស្សជនក៏បន្តនិយាយថាពួកវាអាចមើលទៅគួរឲ្យខ្លាចប៉ុន្តែពួកវាគឺមានរសជាតិឈ្ងុយឆ្ងាញ់ខ្ញុំជឿថាអ្នកប្រកាសជាជោគជ័យពួកវាច្រើនជាងអ្វីៗទាំងអស់យើងមិនអាចបាត់បង់ឱកាសរបស់យើងនៅក្នុងការទទួលប្រូតេអ៊ីនថ្មីនោះទេតោះយើងចាប់ផ្ដើមប្រមាញ់ពេលនោះហើយទុនសាយខ្មៅជាមួយនឹងសិស្សជនធ្វើការនេសាទបង្កងដែលជាចំណីថ្មីរបស់ពួកគេយើងមិនទាន់ដឹងថាពួកគេនៅសាទបង្កងឬបង្កងនៅសាទពួកគេនោះទេអ្វីដែលយើងបានដឹងនៅពេលនេះគឺសាច់រឿងភាគទី37ក៏ត្រូវបានបញ្ចប់នៅភាគទី38នេះយើងក៏បានឃើញសិស្សជននៅសាទបង្កងមានបង្កងជាច្រើននៅទីនោះដែលកំពុងអួតសម្រស់ឲ្យសិស្សជនមើលបង្កងម្នាក់ក៏បាននិយាយថាអេបងខ្ញុំនៅនេះបងចាប់ខ្ញុំមកអត់ទេបងចាប់ខ្ញុំវិញនេះរៀងខ្ញុំស្អាតជាងសិស្សជនក៏មិនឲ្យបង្កងទាំងនោះខកបំណងឡើយគាត់ក៏បានយកកំបិតរបស់គាត់ទៅប្រមាញ់បង្កងនោះទាំងអស់តែម្ដងដើម្បីកុំឲ្យច្រណែនគ្នាគួរបង្កងមិនត្រឹមតែបង្អួតសម្រស់ដាក់សិស្សជនប៉ុណ្ណោះទេគេថែមទាំងបង្អួតសម្រស់ទៅដាក់ទុនសាយខ្មៅដែលជាទុនសាយប្រយុទ្ធទៀតផងដូច្នោះហើយទុនសាយខ្មៅដូចជាសិស្សជនអញ្ចឹងដែរគឺមិនឲ្យពួកបង្កងខកបំណងឡើយម្នាក់មួយញញួរម្នាក់មួយញញួរឡើងលើគោកបានសម្រេចទាំងអស់ក្រោយពីពួកបង្កងបានសម្រេចបំណងនៅអ្វីដែលពួកគេចង់បានអស់ហើយពួកគេក៏បានទៅកាន់សុគតិភពអស់ទៅនៅសល់តែរូបរាងកាយប៉ុណ្ណោះអញ្ចឹងហើយពួកទុនសាយទាំងអស់ក៏ចាប់ផ្ដើមប្រមូលរាងកាយរបស់គេពិតជាចិត្តបន់ខ្លាំងមែនទែនទុនសាយកណ្ដៀវបានយកសាកសពបង្កងមួយមកតេះជាមួយនឹងកំបិតរបស់គេកំបិតរបស់គេមិនធ្វើឲ្យសម្បកបង្កងរបកសំបីតែបន្តិចពេលនោះគេក៏បានប្រាប់ថាបង្កងនេះគឺមិនអាចកាប់មុតនោះទេបន្ទាប់មកសិស្សជនរបស់យើងក៏បាននិយាយថាដោយសារតែសម្បករបស់វារឹងវាពិបាកនៅក្នុងការកាត់ដូច្នេះយើងត្រូវតែចំណំវាសិនយើងរុំវាជាមួយនឹងស្លឹកខ្ទឹមបារាំងបៃតងរួចដុតវាបន្ទាប់មកសិស្សជនក៏ចាប់ផ្ដើមរុំបង្កងជាមួយនឹងស្លឹកខ្ទឹមបារាំងបៃតងក្រោយពីបានរុំហើយគេក៏បានបោះវាចូលទៅក្នុងភ្លើងក្លិនឈ្ងុយ
របស់បង្កងក៏ចាប់ផ្ដើមភាយមកបណ្ដាបណ្ដាពេលនោះសិជនក៏បាននិយាយថាវាគឺពិតជាមានក្លិនឈ្ងុយឆ្ងាញ់ណាស់ក្លិនប្រៃរបស់សត្វបង្កងដែលកំពុងសាយភាយនៅក្នុងល្អាងយើងនឹងធ្វើការពិនិត្យលើវាបន្តិចមើលវាឆ្អិននៅវ៉ាវវាឡើងក្រហមឆ្អិនល្អខ្លាំងណាស់ហើយស៊ីស្ទឹមក៏បានប្រាប់យើងថាបង្កងដុតខ្ចប់ជាមួយនឹងខ្ទឹមបារាំងបៃតងនិងដុតជាមួយពោតបែងប៉ោះរសជាតិប្រៃនៃទឹកសមុទ្រដែលបានត្រាំនៅក្នុងសាច់ទន់ៗសម្បូរទៅដោយភាពសម្បូរបែបបន្ទាប់មកស៊ីជុនក៏បានកាន់បង្កងមួយហើយនិយាយថាឥឡូវនេះគឺជាអ្វីដែលយើងគួរតែញ៉ាំវាសង្កត់បង្វិលក្បាលនិងដកខ្លួនដូច្នេះយើងអាចបើកបានដល់ងាយមើលណែវាពិតជាស្រស់ខ្លាំងណាស់ក្លិនប្រៃរបស់វាធ្វើឲ្យខ្ញុំស្រក់ទឹកមាត់ហ្មងឥឡូវនេះយកមួយចោះសម្រាប់អ្នកទំសាយកណ្ដៀវបន្ទាប់មកពួកគេទាំងអស់គ្នាក៏បានញ៉ាំសាច់បង្កងយ៉ាងរីករាយបន្ទាប់ពីស៊ូជុនបានដាក់មួយម៉ាត់ហើយគេក៏បាននិយាយថាវាពិតជាឆ្ងាញ់ណាស់វាមានរសជាតិប្រៃហើយគ្រឿងទេសក៏ត្រឹមត្រូវទៀតទោះបីជាវាមិនមានទឹកជ្រលក់ក៏ដោយឆ្ងាញ់ណាស់មែនអត់ទេទាំងអស់គ្នាពេលនោះទុនសាជាប្រពន្ធរៀបនឹងបោះចោលនៅសម្បកបង្កងហើយស៊ូជុនក៏បាននិយាយទៅកាន់គេថាអើយើងមិនបោះចោលវាអញ្ចឹងនោះទេអ្នកឃើញទេសរីរាង្គនៅក្នុងក្បាលរបស់វានេះយើងអាចជ្រលក់សាច់ចូលទៅក្នុងវាបានវានឹងបន្ថែមនូវរសជាតិឆ្ងាញ់ដែលមិនគួរឲ្យជឿវាពិតជាធ្វើឲ្យខ្ញុំឃ្លានស៊ូជូខ្លាំងមែនទែនស៊ូជូនឹងសែអ្នកទាំងអស់គ្នានៅខ្មែរយើងគេល្បីជីនរ៉ូហ្នឹងទុនសាយខ្មៅក៏បានមកចិត្តហើយស៊ូជុនក៏បានសួរគេថាតើអ្នកចង់សាក់វាបន្ទាប់មកទុនសាយខ្មៅបានយកដៃរបស់គេលូកខួរបង្កងដើម្បីសាក់នៅរសជាតិបន្ទាប់ពីបានដាក់មួយម៉ាត់ហើយគឺធ្វើឲ្យទុនសាយខ្មៅវ៉ាវតែម្ដងស៊ូជុនបាននិយាយថាតើអ្នកគិតយ៉ាងម៉េចដែរវាឆ្ងាញ់មែនទេទុនសាយខ្មៅរបស់យើងគឺគិតតែកាយញុកកាយញុកបញ្ជាក់ថាវាពិតជាឆ្ងាញ់ខ្លាំងមែនទែនស៊ូជុនក៏បន្តនិយាយទៅទុនសាយខ្មៅខ្ញុំនឹងឲ្យអ្នកបន្ថែមទៀតញ៉ាំវាច្រើនទៅគេទាំងអស់គ្នាកំពុងតែអ៊ូអរនិងវឹកវរជាមួយនឹងចំណុយថ្មីឃុំរបស់យើងក៏បានមកដល់ស៊ីជុនក៏បានស្រែកទៅប្រាប់គេថាឃុំចាំមកផ្លែតខ្ញុំនឹងឲ្យអ្នកផងដែរប្រយ័ត្នផងធ្លាក់ទៀតលើហើយនិយាយរួចហើយស៊ីជុនក៏ចាប់ផ្ដើមប្រមូលសាកសពបង្កងជាច្រើនមកឲ្យឃុំហើយស៊ីជុនក៏ចាប់ផ្ដើមបង្រៀនឃុំនៅរបៀបបកបង្កងគេបាននិយាយថានេះអ្នកបង្វិលក្បាលវានឹងដកខ្លួនវាទៅប៉ុន្តែវិធីរបស់ស៊ីជុនគឺមិនងាយស្រួលសម្រាប់ឃុំនោះទេអ្វីដែលងាយស្រួលសម្រាប់ឃុំនោះគឺគេញ៉ាំវាទាំងសម្បកតែម្ដងដាក់មួយមួយម៉ាត់មួយមួយម៉ាត់អត់មានប្រាកដច្រើននៅពេលដែលបានឃើញឃុំញ៉ាំសម្បកបែបនេះស៊ីជុនក៏បាននិយាយថាតើវាឆ្ងាញ់ទេមែនហើយខ្ញុំលឺថាសម្បករបស់វាសម្បូរជីវជាតិណាស់ឃុំរបស់យើងគឺមិនឆ្លើយអ្វីទៅស៊ីជុនឡើយព្រោះតែគេមិនចេះនិយាយបើសិនជាឃុំគាត់ចេះនិយាយគាត់នឹងនិយាយថាម៉េចមកឲ្យសារខ្លួនឯងមើលសម្បករឿងជាងដៃយកកបិតកាប់មិនមុតផងឲ្យឯងស៊ីសួរតែឆ្ងាញ់អត់បន្ទាប់ពីមានការនិយាយចោះសម្រងគ្នាជាខ្លាំងរវាងស៊ីជុនជាមួយនឹងឃុំសាច់រឿងរបស់យើងក៏បានកាត់មកក្នុងព្រៃមួយនៅជាក្រុងជាន់ទី2នៃប៉មហើយយើងក៏ឃើញមានភូមិមួយដែលគេហៅថាគឺជាភូមិក្រុងឆ្អឹងប៉ុន្តែអ្វីដែលគួរឲ្យរន្ធត់នោះគឺអ្នកដែលអាចដាស់សមត្ថភាពដោយខ្លួនឯងបានចូលទៅសម្លាប់យ៉ាងរង្គាលនៅក្នុងភូមិនោះអ្នកភូមិក្រុងឆ្អឹងទាំងនោះព្យាយាមរត់គេចពីការតាមកាប់សម្លាប់យ៉ាងព្រៃផ្សៃយើងមើលទៅពួកគេគឺមិនមានសមត្ថភាពនៅក្នុងការតដៃជាមួយនឹងអ្នកប្រមាញ់ទាំងនោះបានទេហើយទោះបីជាពួកគេសុំអង្វរយ៉ាងណាក៏អ្នកប្រមាញ់ទាំងនោះមិនលើកលែងឲ្យពួកគេដែរគឺសម្លាប់ផ្ដាច់ពូជហើយយើងក៏បានឃើញជើងបរមម្នាក់ដើរមកហើយគេថែមទាំងជាន់កំទេចនៃក្បាលក្រុងឆ្អឹងដែលនៅជិតជើងគេទៀតផងក្រោយពេលដែលគេបានបង្ហាញនៅទូអង្គមួយនោះគឺជាអបិសរលឿងសោះហើយចងរៃមែនមកកំទេចភូមិគេចោលយើងមិនដឹងថាមូលហេតុអ្វីនោះទេបានជាពួកគេធ្វើការសម្លាប់ទៅលើប្រជាជនក្រុងឆ្អឹងទាំងនេះបន្ទាប់ពីបានវាយប្រហារបើកផ្លូវឲ្យមេរបស់គេដើរហើយកូនចៅរបស់គេក៏បានស្វាគមន៍មេរបស់គេដែលចូលមកទីនេះអបិសរលឿងបានដើរបណ្ដានិយាយបណ្ដាវាហាក់ដូចជាអ្វីៗដំណើរការល្អនៅក្នុងការប្រមូលដីសម្រាប់ធ្វើកសិដ្ឋានដ៏ធំមួយហើយកូនចៅរបស់គេក៏បាននិយាយថាដូចជាមេបានឃើញអញ្ចឹងបច្ចុប្បន្ននេះយើងបានចលាតទៅហ៊ានស៊ីឈ្នួលទាំងអស់និងបានរ
ជាងពាក់កណ្ដាលនៃភូមិក្រុងឆ្អឹងនៅជាន់ទី2នេះអបិសក់លឿងក៏បាននិយាយជាមួយនឹងកូនចៅគេវិញថាអ្នកបាននិយាយថារបស់បានតែជាងពាក់កណ្ដាលទេកូនចៅរបស់គេក៏បានសុំទោសហើយគេក៏បានបន្តនិយាយថាតើត្រូវចំណាយពេលប៉ុន្មានទៀតអ្នកប្រមាញ់ដែលជាកូនចៅរបស់គេក៏បានតបទៅមេរបស់គេថាក៏ព្រោះតែតំបន់នេះវាធំនិងកម្រិតលវើនៃទាហានស៊ីឈ្នួលគឺថ្មីដូច្នេះវាប្រហែលនឹងត្រូវចំណាយពេល3ខែទៀតបន្ទាប់មកមេរបស់គេក៏បានបង្ហាញស៊ីស្ទឹមមួយឲ្យតែគេមើលហើយគេក៏បានសួរថាតើនេះគឺជាស្អីគេមេរបស់គេក៏ចាប់ផ្ដើមនិយាយនេះជាបំណុលដែលឯងបានខ្ចីប្រាក់ឯកជនពីយើងហើយទិញសម្បត្តិដើម្បីក្លាយជាអ្នកប្រមាញ់រួចចុះហត្ថលេខាលើកិច្ចសន្យាពេញមួយជីវិតនៅក្នុងការប្រើប្រាស់យើងនឹងផ្ដល់ឲ្យឯងមួយសប្ដាហ៍ទៀតផ្ដោតទៅលើការប្រមូលដីចម្ការកូនចៅរបស់គេក៏បានអោនក្បាលគោរពហើយក៏បានអរគុណទៅមេរបស់គេបន្ទាប់មកអបិសរលឿននឹងក៏បានដើរចេញទៅហើយក៏បានមកជួបនឹងនារីម្នាក់នារីម្នាក់នោះក៏បាននិយាយថាលោកអនុប្រធានពួកយើងគឺកំពុងតែរងចាំលោកការលូតលាស់នៃផ្លែពេញប៉ោះឈើរីទើបតែឈានដល់ចំណុចកំពូលរបស់វាតើលោកចង់សាកនៅរសជាតិវាទេក្រោយពីអបិសរលឿនបានឃើញផ្លែពេញប៉ោះឈើរីរបស់គេទទួលបានផលយ៉ាងល្អឥតខ្ចោះបែបនេះគេពិតជាសប្បាយចិត្តជាខ្លាំងបន្ទាប់មកគេក៏ចាប់ផ្ដើមបេះមកមើលផលប្រយោជន៍របស់វាបន្ទាប់ពីបានពិនិត្យមើលគេក៏បាននិយាយថាវាមិនមែនជា item ទេមិនខំទេប្រូរឿងគេអ្នកចំការតែម្នាក់នៅក្នុងប៉មហើយប្រូចង់មាន2នាក់មិនទៅហួចបន្ទាប់ពីដឹងថាមិនមែនជា item អបិសក់លឿននោះក៏បានបន្តទៀតថាខ្ញុំនឹងសាកនៅរសជាតិរបស់វាហើយគេក៏ចាប់ផ្ដើមដាក់ចូលមាត់ភ្លាមភ្លាមក្រោយពីបានដាក់ចូលមាត់នឹងទទួលដឹងនៅរសជាតិហើយគឺថាផ្លែពេញប៉ោះឈើរីនោះគឺមិនឆ្ងាញ់ឡើយគេក៏បានខ្ជាក់វាវិញភ្លាមភ្លាមតែម្ដងកូនចៅរបស់គេបានសួរថាលោកអនុប្រធានតើមានរឿងអីមែនពេលនោះលោកអនុប្រធានរបស់គេក៏បានស្ដីឲ្យភ្លាមភ្លាមតែម្ដងតើមានអ្វីកើតឡើងនៅទីនេះហើយមេអូននោះក៏បានសួរទៅវិញថាមានរឿងអ្វីមែនលោកប្រធានអនុប្រធានរបស់គេក៏បានលើកផ្លែពេញប៉ោះឈើរីមកហើយនិយាយទៅកាន់គេថាវាមិនឆ្ងាញ់សូម្បីតែបន្តិចមេអូននោះក៏បាននិយាយទៅវិញថាគ្មានផ្លូវអញ្ចឹងទេរួចនាងក៏បានយកផ្លែពេញប៉ោះឈើរីមួយផ្លែមកសាកមើលផងដែរបន្ទាប់ពីបានសាកនៅរសជាតិហើយនាងក៏បាននិយាយថាយើងបានបន្ថែមអាហារបំពន់ដែលមានគុណភាពខ្ពស់ទាំងអស់ប៉ុន្តែវាមិនមានរសជាតិទាល់តែសោះហើយអ្នកពិនិត្យមើលម្នាក់ទៀតក៏បាននិយាយថាសមាសធាតុទាំងអស់នៃផ្លែឈើទាំងនេះគឺទាបជាងកម្រិតស្តង់ដាពួកគេគឺស្ថិតនៅកម្រិតទាបបំផុតនៃទីផ្សារពេលនោះហើយគឺធ្វើឲ្យអបិសក់លឿងមានការខឹងសម្បារជាខ្លាំងគេក៏បានជន់កំទេចនៅផ្លែពេញប៉ោះឈើរីនោះចោលតែម្ដងបន្ទាប់ពីផ្លែពេញប៉ោះឈើរីនោះបែកគេក៏បានឃើញថាក្នុងផ្លែពេញប៉ោះឈើរីនោះគឺមិនមានគ្រាប់នោះឡើយរឿងនេះយើងមិនដឹងថាយ៉ាងណាទៀតនោះទេតែប្លង់របស់យើងក៏បានកាត់មកក្នុងល្អាងចំការស៊ីជុនវិញយើងក៏បានឃើញស៊ីជុនកំពុងតែកេងលក់យ៉ាងស្កប់ស្កល់ហើយអ្វីគ្រប់យ៉ាងគឺស្ងាត់ជ្រងំតែម្ដងមានន័យថាទាំងអស់គ្នាគឺកេងលក់អស់ហើយហើយយើងក៏បានឃើញនៅខាងលើល្អាងឯនេះវិញលោកបងកោដែលជាចៅអត់សណ្ដាប់ធ្នាប់របស់យើងក៏បានមកម្ដងទៀតគេក៏ចាប់តាមរស៊ីរស៊ីដោយពីមុនអញ្ចឹងយើងមិនដឹងថាលើកនេះគេមានសំណាងបានទៅទឹកដីរបស់គេវិញឬត្រូវនៅទីនេះជារឿងរហូតនោះទេអាចនិយាយបានថាខ្លាជីជីនៅលើដីនេះក៏ថាបានព្រោះនេះគឺជាទឹកដីរបស់ខ្លាឃ្មុំយក្សក្រហមដែលយើងមិនទាន់ដឹងថាជីវិតគោអត់សណ្ដាប់ធ្នាប់នេះទៅជាយ៉ាងណានោះទេប៉ុន្តែសាច់រឿងភាគទី38របស់យើងក៏ត្រូវបានបញ្ចប់ដល់ឥឡូវនេះយើងមកកាន់ភាគទី39របស់យើងទាំងអស់គ្នាឡងដំបងរបស់យើងគេក៏បានបង្ហាញផ្ទះមួយនៅភូមិក្រុងឆ្អឹងដែលនៅក្នុងផ្ទះនោះយើងឃើញមានអបិសក់លឿងនៅកំពុងគិតអំពីផ្លែពេញប៉ោះចារីដែលខ្លួនបានដាំហើយគាត់ក៏បាននិយាយថាផ្លែពេញប៉ោះចារីនេះគឺគ្មានគ្រាប់បើគ្មានក្របពួយអញ្ចឹងការដាំដុះដោយខ្លួនឯងគឺវាមិនអាចទៅរួចនោះទេកុំប្រាប់ខ្ញុំណាពីព្រោះតែវាបែបហ្នឹងហើយអបិសរលឿងក៏បានសម័យកាលពី10ឆ្នាំមុននៅពេលដែលខ្ញុំចូលទៅក្នុងប៉មមិនយូរប៉ុន្មានគេក៏បានបង្ហាញខ្លួនខ្ញុំមានសំណាងដែលបានចូលទៅក្នុងប៉មតាមរយៈការបាត់ខ្លួនខ្ញុំបានសុបិនក្លាយជាការពិតដោយបានឃើញដីដ៏សម្បូរបែបនិងធំទូលាយនៅក្នុងប៉មមេឃដែលមានព្រះអាទិត្យមិនដែលកំណត់24ម៉ោងក្នុងមួយថ្ងៃដីមានគុណភាពល្អប្រសិនបើខ្ញុំគ្រាន់តែអាចដាំដំណាំនៅក្នុងប៉មការគ្រប់គ្រងទីផ្សារអាហារពិភព
ប់លោកនឹងមិនគ្រាន់តែជាសុបិនមួយនោះទេមុនពេលដែលរឿងបានកើតឡើងខ្ញុំបានឡើងដល់កម្រិតលេវ1ហើយបានចាក់ចេញពីប៉មខ្ញុំក៏បានរត់ទៅក្រុមហ៊ុនភ្លាមភ្លាមដើម្បីបញ្ចុះបញ្ចូលឪពុករបស់ខ្ញុំអ្វីៗដំណើរការដោយរលូននោះគឺជាការចាប់ផ្ដើមនៃគម្រោងកសិកម្មនៅក្នុងប៉មប៉ុន្តែបញ្ហាក៏បានកើតឡើងដោយនឹកស្មានមិនដល់ហេតុអ្វីបានជាវាមិនដោះសំបីតែមួយដើមទោះបីជាខ្ញុំបានវិនិយោគអស់ប្រាក់ជាច្រើនដែលនឹកស្មានមិនដល់នៅក្នុងក្របពូជផ្សេងៗរាប់រយដើមក្នុងមួយឆ្នាំដើម្បីបង្កើតបរិយាកាសល្អនៅក្នុងប៉មហើយអ្វីបានជាមិនមានក្របពូជមួយដោះតតែសោះសារព័ត៌មានមួយបានចោទថាលទ្ធផលច្រាវជ្រាវបានបង្ហាញឃើញអ្នកបានដាក់សមត្ថភាពដោយខ្លួនឯងនិងបាត់បង់សមត្ថភាពបន្តពូជរបស់ពួកគេពេលដែលចូលទៅក្នុងប៉មវាជាការប៉ះពាល់បន្តអាសន្នជាមួយនឹងការសម្របខ្លួនភ្លាមៗរបស់ពួកគេទៅនឹងម៉ាណាហើយសមត្ថភាពបន្តពូជភាគច្រើនត្រូវបានស្ដារឡើងវិញនៅកម្រិតលេវ10មានផ្លូវនោះឡើយដែលព័ត៌មានបែបហ្នឹងគឺមិនភ្ញាក់ផ្អើលនោះការបាត់បង់ការមានកូនគឺដូចគ្នាជាមួយនឹងរុក្ខជាតិមិនមានវិធីណាដើម្បីដំឡើងលេវក្របពូជដែលយកមកពីក្រៅប៉មនោះទេខ្ញុំបានរកវិធីផ្សេងៗនោះហើយជាពេលដែលខ្ញុំគិតពីការប្រើប្រាស់ដំណាំដែលកើតលូតលាស់នៅក្នុងប៉មពីព្រោះតែគេបានលក់ដំណាំដែលអាចបរិភោគបាននិងអាហារផ្សេងទៀតដូចជានៅលើផែនដីនៅពេលដែលខ្ញុំបានសួរគេអំពីក្របពូជគេក៏បាននិយាយប្រាប់ខ្ញុំថាគេគឺមិនអាចលក់វាបាននោះទេពីព្រោះតែវាត្រូវបានផ្ដាច់មុខដោយបរិមាណដែលគេហៅថាគ្រីតនៅជាន់ទី55នៅពេលនោះខ្ញុំនៅក្នុងប៉មត្រឹមតែជាន់ទី10ប៉ុណ្ណោះខ្ញុំបានប្រើប្រាស់លុយអស់ជាច្រើនហើយត្រូវបានឪពុករបស់ខ្ញុំនិងក្រុមប្រឹក្សាភិបាលចាត់ទុកខ្ញុំជាកូនអសមត្ថភាពស្មារតីយុវជនដែលជាលេសតែមួយគត់ដែលខ្ញុំអាចបង្កើតបាននៅពីមុខជញ្ជាំងដ៏ខ្ពស់នៃប៉មក្តីស្រមៃរបស់ខ្ញុំអំពីគម្រោងកសិកម្មនៅក្នុងប៉មត្រូវបានដួលរលំដោយឥតប្រយោជន៍បន្ទាប់ពីអបិសរលឿងបានស្រមៃយ៉ាងរញ៉េរញ៉ៃរួចហើយគេក៏បាននិយាយបន្តទៀតថាចុងរាយយោខ្ញុំមិនអាចបោះបង់ចោលដូចនេះបានទេហើយអ្នកទាំងអស់គ្នាយកអ្នកប្រមាញ់យើងទាំងអស់ទៅជាន់ទី38និយាយរួចហើយគេក៏បានយកកាក់ប៉មមកបន្ថែមទៀតហើយគេបាននិយាយថាខ្ញុំមិនខ្វល់អំពីការចំណាយលុយអស់ប៉ុន្មាននោះទេទិញទាំងអស់នៃផ្លែពេញប៉ោះជេរីដែលមានចំណាត់ថ្នាក់ឌីរ៉ែងពីឆ្មាអ្នកជំនួយនោះបើសិនជាថ្នាក់អ៊ីរ៉ែងមិនដំណើរការខ្ញុំនឹងជាយាមដាំដោះផ្លែពេញប៉ោះជេរីដែលមានចំណាត់ថ្នាក់ឌីរ៉ែងយើងនឹងអាចទទួលបានលទ្ធផលខុសគ្នាបើចំណាត់ថ្នាក់របស់វាខ្ពស់ផ្លែពេញប៉ោះជេរីនិយាយហើយអបិសក់លឿងក៏បានក្តាប់ផ្លែពេញប៉ោះជេរីយ៉ាងណែននៅក្នុងកំដាត់ដៃរបស់គេហើយគេបន្តនិយាយថាខ្ញុំនឹងចាប់ដៃរបស់ខ្ញុំទៅលើអ្នកដែលយើងមិនទាន់ដឹងថាការដាំដំណាំរបស់អបិសក់លឿងនឹងទៅជាយ៉ាងណានោះទេប៉ុន្តែសាច់រឿងរបស់យើងក៏បានកាត់មកធីអូនេះវិញធីអូគឺកំពុងតែដើរតាមផ្លូវទៅឡាងរបស់ស៊ីជុនដើរដើរធីអូក៏បានឃើញស្លឹកខ្ទឹមបារាំងបៃតងរាយប៉ាយពេញដីគេឆ្ងល់ជាខ្លាំងនឹងបាននិយាយថានេះមិនមែនជាស្លឹកខ្ទឹមបារាំងបៃតងដែលស៊ីជុនបានដាំទេហើយធីអូរបស់យើងក៏បានដើររើសវាជាបន្តបន្ទាប់រហូតទៅបុកជាមួយនឹងគូតកោដែលអត់សម្ដាប់ធ្នាប់នោះយើងឃើញថាធីអូរបស់យើងពិតជាមានកម្មរហូតតែម្ដងអស់ពីមួយចូលមួយទៀតហើយឥឡូវនេះមិនខុសពីអ្នកខមមិនម្នាក់គាត់បានសរសេរថាអានិតធីអូរបស់ខ្ញុំណាស់ត្រូវបានគេធ្វើបាបរហូតមិនថាតែអ្នកខមមិននោះទេសូម្បីតែអេដមីនគឺជាអ្នកសម្រាយក៏អានិតទៅកាន់ធីអូដូចគ្នាតែបើយើងមើលទៅកាន់ធីអូសាច់កម្មរបស់យើងឯនេះវិញគឺកំពុងតែឆ្ងល់ថាតើខ្ញុំបានបុកអ្វីអមិញមិញរួចគេក៏បានក្រឡេកមើលទៅលើហើយក៏ឃើញគោកំពុងតែញ៉ាំស្លឹកខ្ទឹមបារាំងបៃតងបន្ទាប់ពីនោះ OH3 ក៏បានងាកមកហើយនិយាយថានេះគឺជាឆ្មាជំនួញ EO ថ្លាមទូចប៉ុន្តែចិត្តធំក៏បានចងល់មុខទៅ OH3 វិញហើយនិយាយថាតើលបងគោបានរបស់ដែលលបងគោកំពុងតែញ៉ាំនឹងមកពីណាហើយលបងគោ OH3 របស់យើងក៏បាននិយាយទៅកាន់ TO វិញថាខ្ញុំបានរើសវាមកពីលើដីដែលគេទុកចោល TO ថ្លាមធំមានទូចទេប៉ុន្តែចងល់មុខគោយ៉ាងប៉ុណ្ណាណីដោយគេស្ដីឲ្យ OH3 ថាវាគ្មានផ្លូវនោះទេដែលស្មៅទាំងនេះផាកសុជនគឺបានបោះចោលគ្មានផ្លូវដែលគេត្រូវទុកស្មៅនេះចោលដោយមិនប្រុងប្រយ័ត្ននៅលើដីនោះទេយើងអាចប្រើស្មៅនេះធ្វើជាខ្សែឬអាចបង្កើតជាចានបានទាំងនេះគឺជាស្មៅដ៏មានតម្លៃដែលគេអាចប្រើម្ដងម្កាលក្នុងការលាងសម្អាតលៀងសម្អាតកូនអ្នកទាំងអស់គ្នាពេលគេបន្តបងហើយ TO ក៏នៅតែបន្តស្ដីឲ្យទៅកាន់ OH3 ថា
ហើយអ្នកហ៊ានលួចស្មៅដ៏មានតម្លៃនេះលោកបងកូលោកបងកូឯងគឺជាចៅអត់សណ្ដាប់ធ្នាប់នៅពេលដែលលោកបងកូរបស់យើងឬគេស្ដីឲ្យចុកចាប់បែបនេះគាត់ក៏ចាប់ផ្ដើមផ្ទុះកំហឹងជាខ្លាំងនឹងបានដំទៅលើធីអូមួយដៃប៉ុន្តែមិនត្រូវនោះទេត្រូវបានធីអូគាត់កិច្ចផុតមួយដៃនោះបើសិនជាត្រូវធីអូប្រកាសជាទៅកាន់សុគតិភពជាមិនខានហើយលោកបងកូក៏បាននិយាយទៅកាន់ធីអូថាតើឯងហ៊ានឌីលអ្នកចម្បាំងដូចជាយើងថាជាចៅអត់សណ្ដាប់ធ្នាប់ផងម្នាក់នៅក្នុងចំណោមអ្នកដែលរស់និងស្លាប់ដោយកិត្តិយសខ្ញុំជាអ្នកចម្បាំងមីណាថលតើជាចៅអត់សណ្ដាប់ធ្នាប់ខ្ញុំមិនអាចទុកកំហឹងរបស់ខ្ញុំជាប់នោះទេទោះបីជាអ្នកជាអ្នកចំនួនក៏ដោយលើកនេះដឹងងាប់មែនតើណាធីអូមើលទៅធីអូរបស់យើងប្រហែលសេខិនមុនគឺខ្លាំងប៉ុន្តែឥឡូវនេះគឺរួញខ្ញងតែម្ដងភាពគម្រាមកំហែងសង្កត់នៅលើខ្លួនបែបនេះហើយធីអូរបស់យើងក៏នៅតែប្រឆាំងតែកូនខ្មែរដដែលហើយគេក៏បាននិយាយថាខ្ញុំមិនបានកុហកលបងកោឯងទេបើមិនជឿលបងកោឯងទៅសួរផាក់សិជនមើលទៅហានណាជាអ្នកត្រូវណាជាអ្នកខុសបន្ទាប់ពីបានលើដូចនេះ OH3 ក៏បាននិយាយថាវាពិតជាល្អខ្លាំងណាស់ជូនខ្ញុំទៅជួបគាត់ធីអូក៏បានប្រាប់ OH3 មកតាមគាត់ហើយ OH3 របស់យើងក៏បានដើរទៅតាមគាត់រួចគិតថាអ្នកដែលមានឈ្មោះថាផាក់សិជននោះគេប្រកាសជាបោះស្មៅនេះចោលបើមិនដូច្នេះហើយស្មៅដ៏ឆ្ងាញ់នេះត្រូវបានទុកចោលនៅលើដីបន្ទាប់ពីបានគិតហើយ OH3 របស់យើងក៏បានធ្វើកាយវិការយ៉ាងខ្ជិលខ្ជូតហើយក៏បាននិយាយថាកាពីតែនពិតជាបានប្រាប់ខ្ញុំឲ្យស្វែងរកទីតាំងដែលមានស្មៅដុះខ្ញុំនឹងត្រូវបានសរសើរពីលោកកាពីតែនម្ដងទៀតប៉ុន្តែបើយើងក្រឡេកមើលទៅខាងស៊ីជុននៅនេះវិញគឺគេមិនទាន់ក្រោកពីដំណេករបស់គេនៅឡើយទេពេលនោះសំឡេងមួយក៏បានហៅគេលោកប្រធានពីចម្ងាយមកបន្តិចក្រោយមកធីអូក៏បានហក់ចុះមកជាន់នឹងកណ្ដាលពោះគេតែម្ដងដោយស៊ីជុនក៏បានគិតថាគឺជាខូងជាអ្នកដែលជាន់គេឈឺបែបនេះនៅពេលនោះគឺធ្វើឲ្យស៊ីជុនអួលបាយកន្លះឆ្នាំតែម្ដងហើយធីអូរបស់យើងក៏បាននិយាយទៅកាន់ស៊ីជុនថាពេលនេះមិនមែនជាពេលដែលអ្នកត្រូវដេកហើយធ្វើពុតជាឈឺនោះទេអ្នកត្រូវតែឡើងទៅមាត់ឡាងឥឡូវនេះស៊ីជុនក៏បានសួរទៅគេវិញថាតើមានរឿងកើតឡើងមែនធីអូក៏បាននិយាយទៅកាន់ស៊ីជុនវិញយ៉ាងមានទំនុកចិត្តថាខ្ញុំគឺចាប់បានចោលអាចិត្តគេវាយងាប់ហើយហ្នឹងឆ្លៀតអួតតែខ្លួនឯងចាប់បានចោលទៀតក្រោយពីលើដូចនេះស៊ីជុនក៏បានឡើងទៅលើឡាងមិនទាន់ទាំងដល់លើផងអូអេច3ក៏បានដើរមកជិតគេដោយមៀតឡើងប៉ុណ្ណាណៃមកនៅពេលនោះធីអូរបស់យើងក៏ធ្វើមុខឡើងមុំតែម្ដងហាក់បីដូចជាគេបានចាប់ចោលមែនតើអញ្ចឹងប៉ុន្តែបើយើងមើលទៅកាន់ស៊ីជុនរបស់យើងឯនេះវិញគឺបែកញើប៉ុនក្របពូនហ្មងហើយគេក៏បានសួរទៅធីអូថាTTTO នឹងមែនជាចៅដែលឯងនិយាយថាចាប់បានសឺជុនបាននិយាយទាំងប្រលឹងមនៅក្នុងខ្លួនឡើយបន្ទាប់មក TO ក៏បាននិយាយថាមែនហើយឆាប់មកឲ្យលឿនមកហើយស្ដីបន្ទោសឲ្យគេទៅ TO នេះថ្លាមទូចមែនប៉ុន្តែចិត្តធំហ៎អាខ្លួនឯងងាប់ម្នាក់ឯងមិនគ្រប់ទេហើយមិនចាំមកងាប់ជាមួយដែរ TO ក៏បានបន្តនិយាយទៅប្រាប់សឺជុនទៀតថានេះជាផោះតាំងដែលមានអធរខ្មៅនេះបានលួចស្មៅពីយើងទៅបន្ទាប់មកសឺជុនក៏បានកាន់ស្មៅនោះមើលហើយគេនិយាយថានេះមិនមែនជាស្លឹកខ្ទឹមរាំងបៃតងដែលយើងបានហាលពង្រីនៅលើដីទេអូយ3ក៏បាននិយាយទៅកាន់សិជនភ្លាមខ្ញុំគ្រាន់តែយកអ្វីដែលជ្រុះនៅលើដីតែប៉ុណ្ណោះបើសិនជាអ្នកមិនបានបោះចោលវាទេវាគ្មានផ្លូវដែលស្មើទាំងនេះជ្រុះនៅលើដីនោះទេសិជនក៏បានមើលទៅកាន់អូយ3ហើយគេក៏ដឹងថានោះគឺជាពូជអំបោនៃប្លែកមីណាថលសិជនក៏បានគិតថាកុំប្រាប់ខ្ញុំណាគឺជាពូជដែលសត្វមានស្នែងដែលម្ដាយរបស់ឃុងបាននិយាយប្រាប់ពួកគេគឺបានធ្វើឲ្យដីវាលនេះរញ៉េរញ៉ៃកាលពីអំឡុងពេលដែលមានប្រជាជនពណ៌ខៀវហើយបានលួចដើមពោតដែលយើងបានក្របសណ្ដែកដីកាលពីប្រហែលថ្ងៃមុនគេត្រូវបានចាប់ដោយ TO ដែលកំពុងតែលួចស្លឹកខ្ទឹមបៃតងនៅថ្ងៃនេះ OH3 ដែលយើងគ្រប់គ្នាបានដឹងថាគឺជាកោអត់សម្ដាប់ធ្នាប់ក៏បាននិយាយទៅកាន់សិជនថាខ្ញុំគឺជាអ្នកចម្បាំងដែលមានកិត្តិយសគ្មានផ្លូវដែលខ្ញុំអាចលួចរបស់គេនោះទេ TO ថ្លាមធំរបស់យើងក៏បានចង្អុលទៅ OH3 ដែលជាពូជអំបោនៃប្លែកមីណាថលថាអត់ទេពួកយើងមិនបានបោះចោលវានោះទេលបងកោឯងគឺជាចៅសិជនឃើញគេប្រកែកគ្នាបែបនេះគាត់ក៏បានគិតម្ដងទៀតមីណាថលគេគឺជាសត្វកោមែនទេពួកគេគឺអាចជិះដីបានយ៉ាងជ្រៅផងដែរនេះគឺជាការងារនៅ OH3 របស់យើងសង្ស័យអត់បានទៅវិញទេមកទៅហើយសុយត្រូវបានខ្លាចជាកោភួរដីទៀតនេះធីអូក៏បានបន្តនិយាយទៅកាន់សិជនថាលោកប្រធានឆាប់ឡើងឆាប់ប្រាប់ទៅលោកបងកោងងងនេះថាលោកប្រធានបានបោះចោលស្មៅនោះឬក៏អត់លោកបងកោនៅតែស្រែកថាខ្ញុំមិនបានលួចទេ
ពេលនោះសិស្សជនក៏ចាប់ផ្ដើមនិយាយពួកវាគឺជាស្មៅសំខាន់សំខាន់ដែលគ្របដណ្ដប់ដើម្បីគ្រប់គ្រងសំណើមនៅក្នុងដីបន្ទាប់ពី OH3 បានលើសិស្សជននិយាយហើយគេក៏បាននិយាយថាអូគ្មានផ្លូវទេខ្ញុំបានលួចវាខ្ញុំពិតជាសុំទោសដោយសារតែខ្ញុំមិនដឹងសិស្សជនក៏បាននិយាយទៅកាន់ OH3 វិញថាសុំទោសបន្ទាប់ពីបានលួចរួចហើយវាមិនដំណើរការនោះទេរួចសិស្សជនក៏បានលើកដៃរបស់គេឡើងហាក់បីដូចជាស្វាគមន៍ OH3 របស់យើងអញ្ចឹងប៉ុន្តែមិនដូចជាអ្វីដែលយើងគិតនោះឡើយសិស្សជនក៏បាននិយាយថា100នៃកាក់ប៉មខ្ញុំទាមទារ100នៃកាក់ប៉មជាដងសម្រាប់ធ្វើឲ្យដីរញ៉េរញ៉ៃនឹងបានរួចស្មៅរបស់ខ្ញុំពូចម្បោនៃប្លែកមីណាថររបស់យើងពេលនេះគឺវីវ៉ោហើយមិនដឹងថាគេមាន100កាក់ប៉មឬអត់នោះទេបើមានគឺរួចខ្លួនបើមិនមាននោះទេប្រហែលខ្លាចទៅជាកោកសិកម្មហើយអញ្ចឹងយើងចាប់ផ្ដើមចូលមកកាន់សាច់រឿងរបស់យើងទាំងអស់គ្នាដើមដំបូងនៃសាច់រឿងរបស់យើងគឺសិស្សជនបានទាម100នៃកាក់ប៉មពី OH ដែលជាកូនអ្នកចម្បាំងនៅពេលនោះដែរគឺធ្វើឲ្យ OH មានការភ្ញាក់ផ្អើលជាខ្លាំងនឹងគេបាននិយាយថាស្អីគេ100នៃកាក់ប៉មនោះគឺជាស្មៅដ៏ថ្លៃណាស់ក្រោយពីបាននិយាយដល់ភ្ញាក់ផ្អើលរួចហើយ OH របស់យើងក៏អង្គុយចុះយ៉ាងអស់សង្ឃឹមដោយនិយាយបន្តទៀតថាខ្លាចជាចោលជាលើកដំបូងគឺពិតជាគួរឲ្យខ្លាចណាស់ហើយ TO របស់យើងក៏បាននិយាយថាតើអ្នកទទួលបានវាទេលើនេះឲ្យលឿនឡើងប្រញាប់បងមក100នាក់កាក់ប៉មហើយ TO ដែលថ្លើមធំរបស់យើងក៏បានទៅរមើលកបបលុយរបស់គេហើយគេក៏បាននិយាយថាលោកប្រធានតើយើងគួរតែធ្វើយ៉ាងម៉េចទៅកូនងងនេះគឺគេមិនមានអីទាំងអស់នៅក្នុងខ្លួនគឺទទេស្អាតតែម្ដងបន្ទាប់មកសិជនក៏បាននិយាយថាតើយើងគួរតែគិតយ៉ាងម៉េចបើសិនជាគាត់គ្មានលុយផងនឹងតែគាត់គួរតែបងនៅខ្លួនរបស់គាត់ពេលនោះគឺធ្វើឲ្យ OH3 ឆ្ងល់បារោយស្អីគេបងជាមួយនឹងខ្លួនខ្ញុំ PO ក៏បាននិយាយថាបងយ៉ាងម៉េចទៅជាមួយនឹងខ្លួនរបស់គេសិជនក៏បានបន្តថាមកទីនេះជារៀងរាល់ថ្ងៃហើយធ្វើការខ្ញុំនឹងឲ្យអ្នកមួយកាក់ប៉មជារៀងរាល់ថ្ងៃអ្នកអាចដោះបំណុលរបស់អ្នកនៅតាមវិធីនេះថាមែនកូនអ្នកចម្បាំងឥឡូវខ្លាចជាកោកសកម្មបាទកូនអ្នកចម្បាំងរបស់យើងគឺភ្ញាក់ផ្អើលជាខ្លាំងនឹងបានសួរបញ្ជាក់ទៅសិជនថាតើអ្នកចង់ឲ្យខ្ញុំធ្វើការនៅទីនេះហើយដោះបំណុលរបស់ខ្ញុំសិជនក៏បាននិយាយបញ្ជាក់ទៅគេម្ដងទៀតថាខ្ញុំនឹងឲ្យអ្នកនៅអាហារផងដែរអ្នកចូលចិត្តស្លឹកខ្ទឹមបារាំងមិនចឹងអីខ្ញុំនឹងឲ្យអ្នកញ៉ាំច្រើនបំផុតតាមអ្វីដែលអ្នកចង់ញ៉ាំនិយាយទៅគឺញ៉ាំដោយសេរីខ្ញុំមិនមែនជាមនុស្សអាក្រក់នោះទេតើអ្នកនិយាយធ្វើអីទៀតវាមិនល្អទេពេលនោះ OH3 ដែលជាកូនអ្នកចម្បាំងរបស់យើងឮថាស៊ីអត់ដែនកំណត់បែបនេះគេក៏បាននិយាយថាខ្ញុំធ្វើបើសិនជាខ្ញុំអាចញ៉ាំយើងពិតជាឃើញថាកូនអ្នកចម្បាំងរបស់យើងគឺពិតជាលមោបស៊ីខ្លាំងមែនតើនៅពេលនោះសិជនក៏បាននិយាយថាឥឡូវនេះកិច្ចសន្យារបស់យើងត្រូវបានបញ្ចប់ហើយមិនចឹងទេអ្នកអាចមកចាប់ផ្ដើមធ្វើការចាប់ពីស្អែកនេះទៅ OH3 របស់យើងគឺពិតជាសប្បាយចិត្តខ្លាំងមែនតើនហើយក៏ចាប់ដៃព្រមព្រៀងគ្នាជាមួយនឹងសិជនពេលនោះទៅរឿងនេះផងដែរគឺធ្វើឲ្យឆ្មាធីអូរបស់យើងគាំងតែម្ដងចោលមិនចាប់ហើយថែមទាំងឲ្យចំណ័យគេថែមទៀតរឿងអីថាគាត់មិនគាំងបែបនេះឥឡូវនេះក្រោយពីសិជនទទួលបានកូនកលីថ្មីហើយយើងងាកមកមើលធីអូរបស់យើងឯនេះវិញគេក៏បានសើចពីព្រោះតែគេបានរៀនចំណេះថ្មីមួយអំពីសិជនរួចគេក៏បានគិតថាបើសិនជានរណាម្នាក់មិនមានលុយគេអាចបង់នៅខ្លួនប្រាណរបស់គេបានអំពីលោកប្រធានពេលនេះគឺខ្ញុំទទួលបានមេរៀនថ្មីទៀតហើយខ្ញុំនឹងធ្វើការកត់ពីទុកដើម្បីកុំឲ្យខ្ញុំភ្លេចវានៅពេលក្រោយហើយ OH របស់យើងក៏បានលាសិជនជាមួយនឹង TO ទៅបាត់ទៅបន្ទាប់ពី OH3 បានទៅហើយសិជនក៏ងាកមកនិយាយជាមួយនឹង TO វិញថា TO ឯងពិតជាធ្វើការបានល្អមែនឯងបានចាប់ចោលហើយថែមទាំងទទួលបានកម្មករថ្មីម្នាក់ទៀតផងយើងពិតជាអរគុណឯងខ្លាំងណាស់នៅពេលដែលបានលើសិជនសរសើរបែបនេះ TO គឺពិតជាសប្បាយចិត្តជាខ្លាំងនឹងបាននិយាយទៅកាន់សិជនថាតើខ្ញុំពិតជាធ្វើការបានល្អមែនពិតមែនតើខ្ញុំធ្វើបានល្អប៉ុណ្ណាទៅហើយសិជនក៏បាននិយាយទៅប្រាប់ TO ទៀតថាខ្ញុំនឹងពង្រឹងនៅដំណែងឆ្មាអ្នកលក់របស់ឯងរយៈពេល1ខែក្រោយពេលដែល TO បានលើបែបនេះគេហាក់បីដូចជាមិនសប្បាយចិត្តតែសោះពីព្រោះតែគេចង់បានដំណែងជាប្រធានបន្តិចក្រោយមក TO ក៏បានលោតទៅតង់ជើងរបស់សិជនហើយនិយាយថាឆាប់ផ្ដល់ឲ្យខ្ញុំបន្តតាមទៀតមកបន្ទាប់ពី TO បានតង់ជើងរបស់ខ្លួនសិជនក៏បាននិយាយទៅកាន់ TO ថារហ័យខោរបស់ខ្ញុំឥឡូវហើយឆាប់ចេញពីខ្ញុំទៅសិជនបាននិយាយហើយសាច់រឿងរបស់យើងក៏បានកាត់មកថ្ងៃបន្ទាប់យើងក៏បានឃើញមានការចោះទឹកក្តុងក្តាំងជាខ្លាំងហើយយើងក៏បានឃើញសិជនជាមួយនឹងទុនសាយខ្មៅកំពុងតែធ្វើការនេសាទ
ង្កងដោយទុនសាយខ្មៅបានហក់ចន់ស្មារបស់ស៊ូជុននិងទៅវាយប្រហារបង្កងទាំងនោះនៅពេលនេះស៊ូជុនមិនចាំបាច់ចោះនេសាទដោយផ្ទាល់ខ្លួនទៀតទេគេគ្រាន់តែប្រើទុនសាយខ្មៅតែប៉ុណ្ណោះគេនឹងទទួលបានបង្កងយ៉ាងកំពេះកំពៀងតែម្ដងបានច្រើនល្មមហើយស៊ូជុនក៏បានស្រែកទៅទុនសាយខ្មៅថាឥឡូវនេះយើងឈប់បានហើយតែប៉ុណ្ណេះគឺគ្រប់គ្រាន់ហើយសម្រាប់អាហារខុងនិងម្ដាយរបស់គេទុនសាយខ្មៅក៏បានត្រឡប់មកវិញហើយស៊ូជុនក៏បាននិយាយទៅកាន់គេថាឯងធ្វើការយ៉ាងពិបាកហើយទុនសាយខ្មៅជំនាញរបស់ឯងឥឡូវកាន់តែកាន់ឡើងម្ដងបន្តិចម្ដងបន្តិចហើយបន្ទាប់ពីស៊ូជុនបាននិយាយហើយទុនសាយខ្មៅក៏ចាប់ផ្ដើមឡើង level របស់គេបន្តបន្តទៀតនៅពេលដែលគេឡើង level បែបនេះគឺធ្វើឲ្យខ្លួនប្រាណរបស់គេចេញពន្លឺពេញខ្លួនតែម្ដងហើយអាវុធរបស់គេក៏បានប្រែទៅជាអាវុធថ្មីមួយទៀតផងដែរស៊ូជុនក៏ដូចជាទុនសាយខ្មៅពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងបន្ទាប់ពីបានឃើញញញួររបស់គេផ្លាស់ប្ដូរហើយស៊ូជុននិងបងប្អូនរបស់ទុនសាយខ្មៅបានតាក់ដៃអបអរគេទៀតផងរួចស៊ូជុនក៏បាននិយាយទៅកាន់ទុនសាយខ្មៅថាវាខុសពីការឡើង level ធម្មតាមែនអត់នេះជាការដាក់សមត្ថភាពជាលើកទី2របស់ឯងហើយពិតជាអស្ចារ្យណាស់ទុនសាយខ្មៅហើយចាប់ពីពេលនេះខ្ញុំនឹងទុកការងារនេសាទបង្កងនេះឲ្យតែឯងទាំងអស់ក្រោយពីបាននិយាយរួចហើយម្ដាយរបស់ខ្លាឃ្មុំក៏បានមកហៅស៊ូជុនស៊ូជុនឆ្ងល់ថាតើម្ដាយរបស់ឃុំមានការអ្វីនឹងចង់និយាយអីជាមួយគេគេក៏បានឡើងមកលើដើម្បីជួបម្ដាយរបស់ឃុំបន្ទាប់មកឃុំក៏បានបង្ហាញអ្វីទៅកាន់ស៊ូជុននោះគឺជាសម្បុកឃុំថ្មីមួយទៀតស៊ូជុនពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងហើយនោះក៏ជាសម្បុករបស់ម្ចាស់ស្ត្រីចំនួនទី2ផងដែររួចនាងក៏បានចេញមកដើម្បីស្វាគមន៍ស៊ូជុនបន្ទាប់ពីស៊ូជុនបានឃើញឃុំពើហាមរកគេបែបនេះគេពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងនឹងបាននិយាយទៅកាន់ឃុំពើនោះថាតើអ្នកគឺជាម្ចាស់ស្ត្រីឃុំចំនួនទី2ដែលបានកើតកាលពីថ្ងៃមុននោះមែនទេបន្ទាប់ពីបានដឹងថានោះគឺជាម្ចាស់ស្ត្រីឃុំចំនួនទី2ហើយស៊ូជុនគឺពិតជាសប្បាយចិត្តជាខ្លាំងហើយគេបានបន្តនិយាយថាហាហាខ្ញុំពិតជាសប្បាយចិត្តណាស់ដែលបានជួបអ្នកហើយតើអ្នកបានទៅឯណាខ្លះខ្ញុំត្រូវបានកត់សម្គាល់ថាខ្ញុំគឺជាម្ចាស់របស់ឃុំពើប៉ុន្តែខ្ញុំបារម្ភថាខ្ញុំមិនបានជួបគេក្រោយពីបាននិយាយកូនកូនរបស់ម្ចាស់ស្ត្រីមុំក៏បានហៅមកស៊ូជុនក៏បាននិយាយបន្តទៀតថាដូច្នេះអ្នកបានទៅបង្កើតហ្វូងឃុំរបស់អ្នកខ្ញុំពិតជាធូរចិត្តមែនទែនដែលអ្នកបានត្រឡប់មកវិញដោយសុវត្ថិភាពបែបនេះបន្តមកស៊ូជុនក៏បានណែនាំហ្វូងឃុំទៅឲ្យឃុំបានស្គាល់នាងគឺជាម្ចាស់ស្ត្រីឃុំពើចំនួនទី2ដែលទៅនឹងញាស់ថ្មីថ្មីនេះអ្នកត្រូវតែការពារផ្ទះនាងឲ្យបានល្អណាឃុំពើនេះហើយដែលគេខំធ្វើការជាខ្លាំងដើម្បីបង្កើតទឹកឃុំដែលអ្នកចូលចិត្តពេលនោះឃុំពើជាមួយនឹងឃុំក៏បានធ្វើរាក់ទាក់គ្នាហើយពួកគេចាប់ពីពេលនេះទៅក៏ចាប់ផ្ដើមមានសមាជិកបន្ថែមទៀតកំពុងតែសប្បាយសុខសងយើងក៏បានឃើញកូនអ្នកចម្បាំងមកដល់ទីនោះគេមកទីនេះគឺប្រហែលមិនមែនមកច្បាំងនោះទេគឺមកភ្ជួរដី OH3 ក៏បានដើរមកហើយបាននិយាយថាខ្ញុំមកធ្វើការនៅទីនេះស៊ូជុនក៏បានទទួលគេយ៉ាងរាក់ទាក់ប៉ុន្តែរវាងម្ដាយរបស់ឃុំនិង OH3 គឺមិនទាន់ស្គាល់គ្នានៅឡើយទេម្ដាយរបស់ឃុំក៏ចង់វាយប្រហារទៅលើ OH3 នៅពេលនោះ OH3 គឺមានការភ័យជាខ្លាំងទោះបីជាគេគឺជាកូនអ្នកចម្បាំងក៏ដោយក៏ព្រោះតែនេះគឺជាទឹកដីរបស់ម្ដាយឃុំតែទោះបីជាខ្លាចយ៉ាងណាអ្នកចម្បាំងក៏នៅតែជាអ្នកចម្បាំងហើយ OH3 ក៏បាននិយាយថាចុងរាយយោយើងមិននឹកស្មានថាយើងបានជួបគ្នានៅទីនេះទេពួកគេក៏ចាប់ផ្ដើមបញ្ចេញនិយាយរៀបនឹងប្រយុទ្ធគ្នាតែស៊ូជុនក៏បានទៅខំម្ដាយរបស់ឃុំហើយនិយាយថាចាំបន្តិចកុំប្រយុទ្ធអីម្ដាយរបស់ឃុំស្ដាប់ខ្ញុំសិនពេលនោះម្ដាយរបស់ឃុំក៏បានគៀសកូនរបស់គេជាមួយនឹងស៊ូជុនចេញខ្លាចខ្ចាយឈាមពេលនោះទុនសាយក៏ដូចជាធីអូក៏បានឡើងមកហើយសួរទៅស៊ូជុនថាខ្ញុំបានឮសម្លេងរំខានខ្លាំងនៅខាងក្រោមតើមានរេកើតឡើងមែនលោកប្រធានស៊ូជុនក៏បាននិយាយទៅកាន់ធីអូថាធីអូព្យាយាមមិនឈប់ពួកគេខ្ញុំមិនទាន់បាននិយាយពីខ្លះនោះទេពួកគេនឹងមានរបួសបើសិនជាពួកគេប្រយុទ្ធគ្នាម្ដាយរបស់ឃុំមីណាថុលអ្នកទាំងពីរឈប់សិនកុំប្រយុទ្ធជាមួយនឹងមីណាថុលអីគេមកទីនេះគឺដើម្បីតែធ្វើការទេគេមិនមែនជាសត្រូវឡើយម្ដាយរបស់ឃុំក៏បានក្រហមរួចនិយាយភាសារបស់គេធីអូក៏បានយល់នៅភាសារបស់ម្ដាយឃុំរួចនិយាយទៅកាន់ស៊ូជុនថាម្ដាយរបស់ឃុំចង់ឲ្យស៊ូជុនត្រឡប់ចូលទៅក្នុងលាងវិញគាត់និយាយថាគាត់មិនអាចអត់ធ្មត់ជាមួយនឹងអ្នកដែលឈ្លានពានទឹកដីរបស់គាត់នោះទេពេលនោះស៊ូជុនក៏បានដើរទៅហៅមីណាថុលរួចមីណាថុលក៏បាននិយាយទៅកាន់គេថាខ្ញុំគឺជាពូជសាសមីណាថុលអ្នកចម្បាំងបើឲ្យខ្ញុំជៀសវាងពីការប្រយុទ្ធគឺមិនមានកិត្តិយសនោះទេក្រោយពីបានលើបែបនេះស៊ូជុនក៏បានងាយថ្ងាស់របស់គេហើយនិយាយថាចោលមួយសៀតមែន
ែនតែខ្ញុំគួរតែធ្វើយ៉ាងម៉េចទៅនេះបន្ទាប់មកឃូងក៏បានដើរមកពីក្រោយហើយនិយាយភាសារបស់គេ TO ក៏បានប្រាប់ទៅស៊ីជុនថាលោកប្រធានឃូងក៏និយាយថាគាត់ចង់បានជួបរੂម្ដងទៀតឲ្យលឿនឡើងឆាប់ស្ដីបន្ទោសឲ្យគាត់ព្រមទៅទៅចេះវិញធីអូហើយនឹងឃូងយើងនេះអាគេកំពុងតែស៊ីសាច់ហត់ឈាមគេនៅណេះឯងនេះឈូរួយណាឆ្កុយអេដមីនកំពុងតែមានការហួសចិត្តរវាងធីអូនិងឃូងប៉ុន្តែអ្វីដែលអេដមីនកាន់តែហួសចិត្តទៀតនោះគឺអ្នកគ្រប់គ្រងនិពន្ធរបស់យើងតែម្ដងដែលគាត់បាននិយាយថាសឺជុនមានអ្វីញ៉ាំទេខ្ញុំដូចជាធុញមាត់ដល់ហើយណេះទៅចេះមួយទៀតហេះសឺជុនក៏បាននិយាយទៅកាន់អ្នកគ្រប់គ្រងនិពន្ធថាអេលែនពួកយើងគឺរវល់ណាស់ឥឡូវនេះមីណាថលនិងម្ដាយរបស់ឃូងកំពុងតែធ្វើការប្រយុទ្ធគ្នាហើយអ្នកគ្រប់គ្រងនិពន្ធក៏បានសួរថាហេតុអ្វីបានជាមីណាថលនៅទីនេះអ្នកគ្រប់គ្រងនិពន្ធត្រូវឲ្យអ្នកដោះស្រាយឲ្យលឿនពីព្រោះតែអ្នកគ្រប់គ្រងនិពន្ធឥឡូវនេះគឺខឹងខ្លាំងណាស់បន្ទាប់ពីបានឃើញបែបនេះសឺជុនក៏បានដើរទៅរកពួកគេទាំងពីរអ្នកតែម្ដងយើងបានឃើញថាទុនសាយឃូងជាមួយនឹងធីអូពួកគេមិនចង់ឲ្យសឺជុនទៅឡើយសឺជុនក៏បាននិយាយថាបើសិនជាវាងាយស្រួលតើខ្ញុំធ្វើបែបនេះទេពួកគេទាំងពីរអ្នកមិនស្ដាប់តតែសោះពេលនោះធីអូក៏បាននិយាយទៅកាន់ស៊ីជុនទាំងភ័យថាលោកប្រធានឃូងបាននិយាយប្រាប់ខ្ញុំថាឥឡូវនេះគេឃ្លានខ្លាំងណាស់ទៅចឹងទៅពូចំបោមីណាថលក៏ដូចជាខ្លាឃ្មុំយកក្រហមកំពុងតែត្រៀមប្រយុទ្ធគ្នាទៅហើយហើយបើយើងក្រឡេកមើលទៅកាន់ធីអូឯនេះវិញគេក៏បាននិយាយទៅស៊ីជុនដែរនៅទីនោះថាលោកប្រធានយើងប្រញាប់ត្រឡប់ទៅចូលក្នុងឡានវិញទៅខ្ញុំក៏ឃ្លានផងដែរឆាប់ដល់ចូលរួចខ្ញុំមកស៊ីជុនរបស់យើងគឺលើសម្រេចរំខានមកពីគ្រប់ទិសទីគឺធ្វើឲ្យគេក្រញាញ់ខួរជាខ្លាំងអ្នកគ្រប់គ្រងនៃប៉ោមធីអូឃូងក៏ដូចជាទន្សាយជាដើមណាមួយកំពុងតែខឹងបិសាចគោជាមួយនឹងខ្លាឃ្មុំយកក្រហមផងនោះដែលនិយាយគ្នាមិនស្ដាប់ស៊ីជុនក៏បានស្រែកមួយទំហឹងធំរបស់មនុស្សចាស់ថាបើសិនជាគ្មានណាគេស្ដាប់ខ្ញុំទេខ្ញុំនឹងមិនផ្ដល់អាហារឲ្យទៀតឡើយឬបែបនេះគ្រប់គ្នាក៏ឈប់ប្រឹងតែម្ដងទាំងគោនិងខ្លាឃ្មុំមិនត្រឹមតែប៉ុណ្ណោះវាប៉ះពាល់ទៅដល់កូនខ្លាឃ្មុំក៏ដូចជាទន្សាយផងដែរបើអាកម្មរបស់យើងវិញគ្រាន់តែលើបែបនេះគឺហូរទឹកភ្នែកតែម្ដងអាគ្នាស៊ីច្រើនផងអរឲ្យគ្នាស៊ីទៀតស្គមងប់ហើយជាពិសេសអ្នកដែលភ័យជាងគេនោះគឺអ្នកគ្រប់គ្រងនៃប៉មជាមួយនឹង TO ដែលពួកគេមិននឹងរឿងអីតតែសោះ TO របស់យើងបានយំយ៉ាងរហែមរហាមថាខ្ញុំខុសហើយលោកប្រធានសម្រាប់របស់ស៊ឺជុនគឺពិតជាមានប្រសិទ្ធភាពពិតមែនធ្វើឲ្យគ្រប់គ្នាងាកមកស៊ឺជុនហើយស្ដាប់ស៊ឺជុននិយាយវិញស៊ឺជុនបាននិយាយថាឥឡូវនេះខ្ញុំហត់ហើយណាមួយគៀកជុំបិណ្ឌផងដូច្នេះខ្ញុំមិនបានចេញពីភៀកទៀតនោះទេព្រោះអេដមីនគាត់ក៏ត្រូវទៅស្រុកគាត់ដែរអញ្ចឹងហើយភៀកទី40សូមបញ្ចប់នៅត្រឹមនឹងសិនចុះចាំជួបគ្នាម្ដងទៀតនៅភៀកទី41ប៉ុន្តែមុននឹងបញ្ចប់អេដមីនក៏សូមអរគុណទៅដល់វ៉ានីខេអេក៏បានជួយជ្រោមជ្រែងនៅកាហ្វេអេដមីនក៏ដូចជាបាននិយាយថាបងអត់ឃើញជូនពរខ្ញុំផងក្នុងឱកាសជុំបិណ្ឌខាងមុខនេះក៏សូមជូនពរឲ្យវ៉ានីជួបប្រទះតែសេចក្តីសុខទៅណាមកណាមានគេស្រឡាញ់ច្រើនជាពិសេសឲ្យឆាប់រកគូស្រករឃើញផងដែរអញ្ចឹងមានតែគាត់ single ទេ fan មើលផងមិនមក subscribe គាត់ម្នាក់មួយអូរឿងចាប់ហើយអ្នកទាំងអស់គ្នាចាំមើលស្អែកទៀតបាយបាយ